ក៏ឆ្លេះវៃណាស់ដែរអូនិយាយចឹងអ្នកទាំងអស់គ្នាឯងបង្ហាញបានទេប្រហែលខ្ញុំមានសំណួរសួរលោកអាយខ្លះចុះខ្ទមទាំងអស់គ្នាសងពីអ្វីដែរទៅខ្ទមនោះសងសងអំពីមេឆាហើយនឹងស្មៅក្រៀមពួកយើងកំពុងប្រិយបារម្ភខ្លាចកុំរបីទៅមកស៊ីពេលនេះយើងដឹងច្បាស់ថាគ្មានកុំក្បីមកទៀតទេកុំក្បីវាណាស់អេបតាព្រិចអេណោះគ្មានមកទីនេះទេហេតុអីក៏មិនសងពីនំប៉័ងទៅហាមិនសងសងខ្ទមធ្វើអំពីនំប៉័ងឯងចាខ្ញុំក៏ថាសងពីនំប៉័ងវិញដែរមិនចឹងមិនដាច់ចុះស្លាប់ផងទៅបានអ្នកទាំងអស់គ្នាមានគំនិតដូចនេះមែនគួរតែយកផ្លែល្ពៅមកធ្វើជាកៅអីអង្គុយផ្អែកទៅអូទេហោកំរបស់យើងនេះសាំងសំពីស្រុកស្រឡាត់នៅផ្លែល្ពៅអូបាយធ្វើបានអញ្ចឹងរឹតតែប្រសាហើយហើយពួកយើងក៏ដេកស៊ីក្នុងខ្ទមនេះតែម្ដងបានដូចនេះល្អមែនទេល្អខ្លាំងណាស់អ្នកទាំងអស់គ្នាត្រៀមរួចហើយនៅហ៎នៅមានមួយទៀតមិនតាន់ត្រឹមត្រូវទេអ្វីទៅដែរមិនត្រឹមត្រូវនោះយើងគ្រាន់តែនិយាយយើងមិនតាន់បានធ្វើឯណាវគ្គសត្វស្វានិងសត្វរំពេកាលពីដើមមានហាងគ្រឿងទេសមួយដែលសាងសង់នៅក្នុងព្រៃនៅក្រោមឈើមលប់ដ៏ត្រឈឹងត្រឈៃហាងនេះគឺជាហាងសត្វស្វាហើយនិងសត្វរំពេអេលវីគេបានទៅកំងផ្លែឈើយ៉ាងច្រើនដើម្បីយកមកបញ្ជូនក្នុងហាងរបស់គេពេលនេះអ្នកចំនួនតូចតាចទាំងអស់កំពុងតែដឹកនាំផលិតផលរបស់ខ្លួនមកបញ្ជូនក្នុងហាងអេលវីសត្វរំពេបានរៀបចំម្ហូបអាហារនិងអីវ៉ាន់របស់គេយ៉ាងល្អបំផុតបន្ទាប់ពីគេនឹងចំណាយប្រាក់ឲ្យទៅអ្នកលក់ដែលដឹកនាំផលិតផលរបស់គេមកចំណាយប៉ាពុំជាអ្នកលក់គេកំពុងតែថ្លឹងក្រូចឲ្យអ្នកទិញហើយនឹងកាត់ប៉ាត់ទេលក់ឲ្យអ្នកទិញផងដែរនឹងគេមានទូនីតិមួយទៀតជាអ្នកកាត់លុយហើយនឹងអាប់លុយទៅឲ្យភ្ញៀវវិញអេអរគុណនៅពេលធ្វើការឬក៏លក់ដូរនៅក្នុងមាត់ប៉ាពុំតែតែមានរបស់សម្ភារចិននិចបោះសម្អាតកៅដំណាប់ផ្លែឈើដោយប៉ាពុំដួសស៊ីគ្មានសល់ការពីលក់បណ្ដាស៊ីបណ្ដាឯអលឹកក៏ប៉ាពុំស៊ីមិនឈប់ដែរគ្រប់ធម្មជាតិដែលទុកធ្វើជាដំណាប់ក៏ប៉ាពុំស៊ីមិនសល់បន្ទាប់មកក៏ផឹកទឹកដោះគោទៀតផងអេបើឯងស៊ីថ្នាក់នឹងឯងច្បាស់ជាស្លាប់ជាមិនខានទេពេលនេះចំណីអាហារនៅក្នុងហាងទាំងប្រមាណត្រូវអស់រលីងដោយប៉ាពុំស៊ីនៅសល់តែអំបោះនឹងសាប៊ូដែលស៊ីមិនកើតឥឡូវនេះវាអស់អីស៊ីទៀតហើយគឺនៅសល់តែផ្លែត្រសក់មួយតែប៉ុណ្ណោះទេដែលប៉ាពុំវាមិនហ៊ានស៊ីហាងតែប៉ាពុំឯងស៊ីរបស់ឲ្យត្រូវលុះឲ្យទៅហើយប៉ាពុំពេលនេះឲ្យមុខដោយអស់សង្ឃឹមយើងត្រូវនឹងមជ្ឈបាយដើម្បីរកចំណេញមកបំពេញហាងរបស់យើងហើយប្រសិនបើយើងមានទ្រព្យយើងច្បាស់ជាធ្វើដំណើរបានយ៉ាងស្រួលហើយដែរបានបាត់ចានអត់ណាណាអូខ្ញុំមានមជ្ឈបាយហើយងាយទេអារឹកធ្វើទូកនោះណាចាំមកផ្លែតៅបានហើយសត្វស្វាវាពេញចិត្តនឹងធ្វើការងារនេះណាវាតែយកអណាមួយយ៉ាងធំមកអាផ្លែត្រសក់ឲ្យចែកចេញជាពីរក្រោយមកវាក៏ជោគយកគ្រាប់ត្រសក់ចេញពីសម្បោរអស់ចំណែកពាក់កណ្ដាលនៃផ្លែត្រសក់ក៏ខ្លាយទៅជាទូកដ៏ធំល្អមួយយើងធ្វើកិច្ចការប៉ុណ្ណឹងបានហើយតរដេកសិនទៅណាយើងទៅដេកឲ្យសុបិនល្អដើម្បីធ្វើដំណើរទៅទីចំណេញព្រះអាទិត្យបានចែងចាំងយ៉ាងស្រស់ស្អាតអូយថ្ងៃនេះព្រះអាទិត្យល្អខ្លាំងណាអូយជាពេលវេលាដែលយើងចេញដំណើរល្អណាស់ណាសត្វស្វាបានលើកចំណែកត្រសក់មួយចំហៀងដែលគេធ្វើជាទូកនោះយកមកដាក់ក្នុងទឹកហើយប្រមូលអីវ៉ាអវ៉ាន់យកមកដាក់ពីលើទូកនៅគ្នាចេញដំណើរទៅជាមួយសត្វរំពេអេឯគួរតែស្ដាងស្លាប់ឲ្យធំធ្វើជាក្ដោងទៅត្រាយយើងធ្វើជាក្ដោងឯងធ្វើជាចង្កោតម្រង់ក្បាលទៅណាគួរសប្បាយរីករាយខ្លាំងណាស់ដែលអាចបណ្ដាយខ្លួននៅលើទឹកបានដូចនេះការធ្វើដំណើរបែបនេះគួរឲ្យសប្បាយរីករាយជាពន់ពេកតែមិនអាចឆ្លងផុតពីការត្រេកត្រៀមបានដែរអងៃផ្លេចឲ្យឈឹងទុកនេះធ្វើអំពីសបតសក់យើងគួរតែកិតវាបន្តិចបើបីសម្រួលកាពះសិនទៅបានវាក៏ចាប់ហូតកំបិតស្នៀតចេញពីចង្កេះយកមកកាត់មួយចំណិតតូចដើម្បីស៊ីត្រសក់មួយដុំនេះចូលទៅក្នុងមាត់ទំពាលាន់សូវគ្រឹបគ្រឹបគួរឲ្យឆ្ងាញ់ព
េលនេះវាលែងប្រាកូនកំបិតទៀតហើយវាប្រាថ្មីវាខំទូកនេះម្ដងការស្រីគ្លៀនរបស់វាធ្វើឲ្យវាស៊ីទូកនេះអស់មួយចំហៀងធំធ្វើឲ្យទឹកទន្លេចូលក្នុងទូករបស់វាហើយអ្នកទាំងពីរក៏លិចទៅកណ្ដាលទន្លេនេះទៅអូចូលផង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 មិនក៏ទុកលិចយ៉ាងជួយផងទូកបានលិចទៅក្នុងទឹកដោយសារការស្រីគ្លៀនរបស់វាហើយវាលិចលងរហូតដល់ទឹកពេញពោះទៀតផងសំណាងល្អហើយដែលការលិចលងនេះវានៅចិត្តច្រាំងទន្លេហើយទឹកទន្លេនេះក៏វារាក់មិនជ្រៅប្រមាណដែរវាក៏ខំសវេសវាហែលមកច្រាំងដោយតដាតដុះឆ្លក់ទឹកផងព្រះវានេះកើតឡើងដោយសារតែឯងនឹងហេតុអីក៏ឯងឃ្លានខ្លាចខ្លាំងអញ្ចឹងហ៎អាចឈប់ស្ដីបន្តខ្ញុំទៅឆាប់ជួយខ្ញុំផងខ្ញុំរងាខ្លាំងណាសត្វទាំងពីរនេះបានវិលត្រឡប់មកភូមិឋានវិញសត្វស្វាកំពុងតែអង្គុយផឹកទឹកក្តៅហុយទលំខ្ញុំចង់បានតែទីសានឯងផឹកប៉ុន្តែវាអត់ទៅហើយឯងនេះគួរឲ្យស្រឡាញ់ណាស់ខ្ញុំនឹងសាងសង់ទូកមួយទៀតដើម្បីឲ្យយើងបានធ្វើដំណើរទៅទីតំណែងហើយខ្ញុំសន្យាជាមួយឯងថាខ្ញុំនឹងធ្វើខំប្រឹងតែសម្លាញ់យើងមិនអាចជួយអីឯងបានទេយើងបានត្រឹមតែប្រាប់ឲ្យប៉ុណ្ណឹងឯងអូឯងទុកចិត្តគ្នាចុះណាស់គ្នាធ្វើការងារនេះតែម្នាក់ឯងក៏បានដែរណាមិនអីទេចាប់តាំងពីពេលនោះមកហាងរបស់សត្វទាំងពីរនេះត្រូវបានសត្វជាច្រើននៅក្នុងព្រៃជុលមកទិញយ៉ាងកុសកលសំណាងអស់ដែរនឹងសត្វខ្ទប់របស់វាគឺដោយសារខ្ទប់របស់វានោះមិនមែនសាងសង់ដោយទៅសោះអើឯងនិយាយត្រូវហើយហើយឯងក៏ឯងនិយាយដូច្នេះដោយសារតែវាស្រីឃ្លានពេកនឹងណាទៅវាធ្វើដូច្នេះខ្ទប់នោះវាស៊ីមិនបានទេហ៊ានទៅស៊ីធ្លាក់មកបែកបាយអូតែពួកយើងនេះអាចលក់ដូរនៅក្នុងផ្ទះនោះបាននិយាយចឹងលោកអស្ចារ្យតើតែមានរឿងអីទៅតើពួកយើងគេក្នុងខ្ទប់បានទេទេទេមិនបានទេទុកឲ្យដេកនេះឯងបានហើយលោកអាកាសតានិយាយរឿងប្រេងនៅវាហត់ថាខ្ញុំណាស់តិចមើលទីនោះវាគ្មានផ្ទះទីណាខ្ញុំគិតមកគ្មានអីទាំងអស់ហ្នឹងបាត់ជាខាញ់ហៅអូពេលនោះណាប្រេងរហោថាមិនទាន់មានកំណត់ដល់ឡើយទីគ្មានកន្លែងសម្រាប់ធ្វើសួនច្បារដល់ដំណាំឡើយដាខ្ញុំខំស្ដាប់ឯងណាតែកែកហៅអត់ទេហត់ដូចជាឆ្ងាយព្រៃវាដេញចាប់ស្ទីកូនសត្វការខ្ទាន់ចឹងឯងមែនទេបងអស់ទីខំចែកគ្នាដែរតែលោកអើងការខ្ទាន់មានសត្វឆ្លោតឆ្លោតដែរតែលោកអើងអីអមិនអីទេចាំយើងទៀតឬអត់ឲ្យស្ដាប់ដាហាសត្វទាំងអស់នោះក៏មិនកែកហៅទាំងអស់ដែរវាគោបំណងរបស់សត្វជ្រូកពណ៌ក្រហមខុសគេនៅរដូវក្តៅផ្ទៃមេឃស្រឡះល្អពេលព្រឹកនៅពេលល្ងាចព្រះអាទិត្យតែងតែមានពណ៌ក្រហមហើយរាងមូលដូចជាបាល់អញ្ចឹងសត្វជ្រូកមួយវាឈ្កួតនឹងសម្រាប់ផ្ទៃមេឃនិងព្រះអាទិត្យដែលមានពណ៌ក្រហមមូលដូចបាល់នោះវាតែងតែឈរនៅលើភ្នំហើយសម្លឹងមើលទៅជើងមេឃជានិច្ចគោបំណងរបស់វាវាចង់បានបាល់ក្រហមនោះមកនៅជាមួយនឹងវាខ្ញុំចង់បានបាល់ក្រហមនេះមកដេកអោបគោបំណងរបស់សត្វជ្រូកនេះវាគិតឈ្កួតឈ្កួតចង់ចាប់ព្រះអាទិត្យយកមកដេកអោបតែម្ដងចាប់តាំងពីគិតដូចនេះមកវាលែងធ្វើអ្វីទាំងអស់វាអង្គុយតែសង្កត់រងចាំពីព្រឹកហើយនឹងពេលល្ងាចកិច្ចការធ្វើនៅជុំវិញផ្ទះមានដាំដំណាំជាដើមវាក៏លែងដាំដែរសូម្បីតែនៅក្នុងផ្ទះវាក៏វាលែងបោសសម្អាតដែរតែចំណែកចានរបស់វាវាស៊ីកោរហូតវាមិនខ្ចីនាងទេហើយវាក៏រត់ទៅដេកមិនខ្វាយខ្វល់អ្វីទាំងអស់នៅក្នុងផ្ទះរបស់វាជាក្លិនអាក្រក់យ៉ាងខ្លាំងថ្ងៃមួយសត្វជ្រូកនេះវារុញរទេះឡើងលើភ្នំរងចាំចាប់ព្រះអាទិត្យដាក់រទេះដើម្បីយកចូលទៅក្នុងផ្ទះវាវាឡើងឆ្លងកាត់ទឹកដីរបស់ឆ្កែព្រៃខ្មៅដែលវាមិនខ្វល់អ្វីឡើយវាគិតថាធ្វើយ៉ាងណាសម្រាប់គោបំណងរបស់វាឲ្យបានវាលែងភ័យព្រួយនឹងគ្រោះថ្នាក់ដែលប្រុងមកយាយីខ្លួនវាជាដាច់ខាតគឺវាមានគោបំណងមួយឈ្កួតឈ្កួតចង់បានបាល់ក្រហមនោះយកមកចូលក្នុងផ្ទះរបស់វាតែប៉ុណ្ណោះដូច្នេះហើយទើបវាខំរុញរទេះឡើងលើភ្នំដល់ព្រះអាទិត្យតែម្ដងដើម្បីចាប់យកមកដាក់នៅក្នុងរទេះរបស់វាក៏ប៉ុន្តែវាឡើងដល់កំពូលភ្នំវានៅតែមិនបានចាប់ព្រះអាទិត្យបានទៀតវាខំឆែកមើលគ្រប់ទីកន្លែងក្រែងលោមានបាល់ក្រហមនេះនៅលើកំពូលភ្នំវាបានឡើងមកលើកំពូលភ្នំនេះ
ហើយរៀបនឹងល្ងាចទៅហើយក៏បានជួបផ្លែល្ពៅធំមួយពណ៌ក្រហមដូចជាព្រះអាទិត្យអញ្ចឹងវាមានសេចក្តីត្រេកអរយ៉ាងខ្លាំងនឹងដោយការនឿយហត់នៃការប្រឹងប្រែងឡើងមកលើកំពូលភ្នំនោះវាក៏ដេកក្បែរល្ពៅនោះទៅកំពូលបើក៏ហោមរកឃើញហើយតែនេះជុំដេកក្បែរព្រលឹមឡើងយកទៅហើយលោកដល់ថ្ងៃស្អែកព្រឹកឡើងសត្វជ្រូកពណ៌ក្រហមនេះវាគិតថាវានឹងយកបាល់ពណ៌ក្រហមចូលទៅក្នុងផ្ទះវាក្រោយពីលើកផ្លែល្ពៅនេះដាក់រទេះហើយវាក៏រុញរទេះរបស់វាចុះមកវិញរត់ទៅតាមផ្លូវបត់បែនវាក៏លេចមើលទៅជ្រុំម្ខាងវាក៏បានជួបនឹងអ្វីមួយតែវាមិនចាប់អារម្មណ៍អ្វីទាំងអស់ទីនេះហើយគឺជាទឹកដីរបស់ឆ្កែព្រៃពណ៌ខ្មៅនោះពេលសត្វជ្រូកពណ៌ក្រហមនេះចូលទៅដល់ក្នុងផ្ទះរបស់វាវាក៏ដាក់រទេះចុះហើយវាក៏ចេញមកដកការ៉ុតដែលនៅសល់តែ20,000ប៉ុណ្ណោះយកមកស៊ីឆៅភ្លាមសម្រួលនឹងការស្រេកឃ្លានរបស់វាក្រោយមកវាក៏ប្រះខ្លួនដេកលក់នៅលើដីបាត់ទៅឆ្លៀតឱកាសនៅពេលជ្រូកពណ៌ក្រហមនេះដេកលក់ឆ្កែព្រៃខ្មៅក៏ចូលទៅក្នុងផ្ទះឃើញផ្លែល្ពៅពណ៌ក្រហមមូលដូចបាល់វាលែងនឹកឃើញចង់ស៊ីសាច់ជ្រូកពេលនេះវាបែរគិតថាយកផ្លែល្ពៅនេះទៅធ្វើម្ហូបវិញផ្លែល្ពៅនេះគួរឲ្យឆ្ងាញ់ណាស់លូនសត្វឆ្កែព្រៃកំពុងតារិះរមជោបាយធ្វើយ៉ាងណាសូមចែកចំណាយពីសត្វជ្រូកពណ៌ក្រហមនោះឲ្យបានខ្ញុំនឹងពន្យល់ឆ្ងាញ់ណាមើលទៅអាហាឆ្ងាញ់ណាឆ្ងាញ់ណាពេលដែលវាកំពុងតែកឹកវាក៏រត់ចេញមកសម្លឹងមើលទៅសួនច្បារវាគ្មានសណ្ដាប់ធ្នាប់ហើយមើលមកក្នុងបន្ទប់បាយវិញមានចានមានឆ្នាំងកកង្វល់រកអ្វីមកព្រៀបផ្ទឹមពុំបានដើម្បីយកចិត្តសត្វជ្រូកឆ្កែព្រៃខ្មៅជួយបោសសម្អាតបន្ទប់បាយឲ្យស្អាតដើម្បីឲ្យជ្រូកពណ៌ក្រហមនេះវាពេញចិត្តសត្វឆ្កែព្រៃក៏បានអញ្ជើញជ្រូកទៅកន្លែងរបស់វាល្អណាស់សូនច្បារនៅផ្ទះខ្ញុំចម្រុះរើស្រាប់តែហើយបើសិនជាសម្លាញ់ឯងឲ្យខ្ញុំទៅនៅខាងទៅសត្វជ្រូកពណ៌ក្រហមវាគ្មានការផិតផ័យជាមួយនឹងឆ្កែព្រៃខ្មៅនោះឡើយវាដឹកដៃឆ្កែព្រៃទៅចង្អុលអំពីរឿងព្រះអាទិត្យនេះមិនមែនជាព្រះអាទិត្យទេគឺជាផ្លែល្ពៅណាអ្នកខ្ញុំពូកែធ្វើម្ហូបណាចាប់ខ្ញុំធ្វើឲ្យឯងហូបណាឥឡូវនេះវាធ្វើការជាមួយគ្នាវាដាំដំណាំនឹងស្រោចទឹកហើយសត្វឆ្កែព្រៃនេះវាយកផ្លែល្ពៅទៅធ្វើជាម្ហូបជាបង្អែមជាដំណាប់ដោយសារការប៉ិនប្រសប់របស់សត្វឆ្កែព្រៃខ្មៅដែលមានធ្វើដៃក្នុងការធ្វើម្ហូបនោះសត្វទាំងពីរក៏ខ្លាចទៅជាមិត្តជិតស្និទ្ធពេលល្ងាចពួកវាតែងតែនាំគ្នាទៅអង្គុយមើលព្រះអាទិត្យលិចព្រោះថានៅរដូវក្តៅទីនេះមានសម្រស់ល្អខ្លាំងណាស់បានអញ្ចឹងវាទាំងពីរខ្លាចទៅជាមិត្តជិតស្និទ្ធតែគ្នាហើយមែនទេត្រូវហើយវាទាំងពីរអ្នកខ្លាចទៅជាមិត្តរួមចិត្តថ្លើមមួយហើយអ្នកអាចជ្រូកពណ៌ក្រហមនោះវាលែងលបលបឡើងលើភ្នំទៀតហើយបានយើងចេះធម្មជាតិបង្កើតមនុស្សខុសគេមែនទេអើត្រូវហើយសត្វដែលធម្មជាតិបង្កើតមកវាតែងតែមានឈ្មោះរបស់វាជានិច្ចនឹងណាគឺពិតជាអស្ចារ្យណាស់ហើយយ៉ាងធ្វើម៉េចយើងបានស្គាល់សត្វទាំងអស់នោះទៅយើងមិនអាចស្ដាប់សត្វទាំងអស់នោះបានគ្រប់ទីហើយយើងក៏មិនជួយវាដែរតែណាសំណាមសត្វនោះមានស្រោចសត្វនោះវាធំគ្រាន់តែលើកវានឹងប្រហែលជាមិនបានធំឯនេះគ្មានទេព្រោះថាសត្វយៈទាំងអស់នោះវាបាត់រូបរាងលើកតែនេះយើងហើយបាត់រូបក៏ឆ្លេះໄວណាស់ដែរអូនិយាយអញ្ចឹងអ្នកទាំងអស់គ្នាឲ្យបង្ហាញបានទេប្រហែលខ្ញុំមានសំណួរសួរលោកអែកចុះខ្ទមទាំងអស់គ្នាសងពីអ្វីដែរទៅខ្ទមនោះសាងសអំពីមេឆាហើយនឹងស្មៅក្រៀមពួកយើងកំពុងប្រិបារំខ្លាចកោករបីសមាសីពេលនេះយ៉ាងដូចច្បាស់ថាគ្មានកោកបីមកទៀតទេកោកបីវាណាស់ឯប្រទេសអាហ្វ្រិកឯណោះគ្មានមកទីនេះទេហេតុអីក៏មិនសងពីនំប៉ាំងទេហាមិនសាងសងខ្ទមធ្វើអំពីនំប៉ាំងឯងចាខ្ញុំក៏ថាសងពីនំប៉ាំងវិញវិញបើអញ្ចឹងមិនដាច់ចុះសាឡាត់ផងទេបានអ្នកទាំងអស់គ្នាមានគំនិតដូចនេះមែនគួរតែយកផ្លែល្ពៅមកធ្វើជាកៅអីអង្គុយផ្អែកទៅអូទេហាផ្ទំរបស់យើងនេះសាំងសំពីស្រុកសាឡាត់នឹងផ្លែល្ពៅអូបើឲ្យធ្វើបានអញ្ចឹងរឹតតែប្រសាហើយតែហើយបើយើងក៏ដេកទីក្នុងផ្ទំនេះតែម្ដងបើដូច្នេះល្អមែនទេល្អខ្លាំងណាស់អ្នកទាំងអស់គ្នាត្រៀមរួចហើយនៅមានមួយទៀតមិនត្រឹមត្រូវទ
អ្វីទៅដែលមិនត្រឹមត្រូវនោះយើងគ្រាន់តែនិយាយយើងមិនតាត់បានធ្វើឯណាវគ្គសត្វស្វានិងសត្វរំពេកាលពីដើមមានហាងគ្រឿងទេសមួយដែលសាងសង់នៅក្នុងព្រៃនៅក្រោមឈើមលប់ដល់ត្រឈឹងត្រឈៃហាងនេះគឺជាហាងសត្វស្វាហើយនិងសត្វរំពេអេលវីគេបានទៅកំងផ្លែឈើយ៉ាងច្រើនដើម្បីយកមកបញ្ជូនក្នុងហាងរបស់គេពេលនេះអ្នកចំនួនតូចតាចទាំងអស់កំពុងតែដឹកនាំផលិតផលរបស់ខ្លួនមកបញ្ជូនក្នុងហាងអេលវីសត្វរំពេបានរៀបចំម្ហូបអាហារនិងអីវ៉ាន់របស់គេយ៉ាងល្អបំផុតបន្ទាប់ពីគេនឹងចំណាយប្រាក់ឲ្យទៅអ្នកលក់ដែលដឹកនាំផលិតផលរបស់គេមកចំណាយប៉ាពុំជាអ្នកលក់គេកំពុងតែថ្លឹងក្រូចឲ្យអ្នកទិញហើយនឹងកាត់ប៉ាត់ទេលក់ឲ្យអ្នកទិញផងដែរនឹងគេមានតួនាទីមួយទៀតជាអ្នកគិតលុយហើយនឹងអាប់លុយទៅឲ្យភ្ញៀវវិញអេអរគុណនៅពេលធ្វើការឬក៏លក់ដូរនៅក្នុងមាត់ប៉ាពុំតែជាមានរបស់ទំពាជានិចបោះសម្អាតកែដំណាប់ផ្លែឈើដោយប៉ាពុំដួសស៊ីគ្មានសល់ការពីលក់បណ្ដាស៊ីបណ្ដាអាយអលឹកក៏ប៉ាពុំស៊ីមិនឈប់ដែរគ្រប់ធម្មជាតិដែលទុកធ្វើជាដំណាប់ក៏ប៉ាពុំស៊ីមិនសល់បន្ទាប់មកក៏ផឹកទឹកដោះគោទៀតផងអេមកឯងស៊ីថ្នាក់នឹងឯងច្បាស់ជាស្លាប់ជាមិនខានទេពេលនេះចំណីអាហារនៅក្នុងហាងទាំងប្រមាណត្រូវអស់រលីងដោយប៉ាពុំស៊ីនៅសល់តែអំបោះនិងសាប៊ូដែលស៊ីមិនកើតឥឡូវនេះវាអស់អីស៊ីទៀតហើយគឺនៅសល់តែផ្លែត្រសក់មួយតែប៉ុណ្ណោះទេដែលប៉ាពុំវាមិនហ៊ានស៊ីខាងតែប៉ាពុំអញស៊ីរបស់ឲ្យត្រូវលោកអត់ទៅហើយតើយើងត្រូវគិតយ៉ាងណាទៅប៉ាពុំពេលនេះឲ្យមកដោយអស់សង្ឃឹមយើងត្រូវនឹងមកជោគបាយដើម្បីរកចំណេញមកបំពេញហាងរបស់យើងហើយប្រសិនបើយើងមានតោកយើងច្បាស់ជាធ្វើដំណើរបានយ៉ាងស្រួលហើយដែរបានបានចានអន់ណាណាអូខ្ញុំមានជោគបាយហើយងាយទេអារឹកធ្វើទូកនោះណាចាំមកផ្លែតើឧបានហើយសត្វស្វាវាពេញចិត្តនឹងធ្វើការងារនេះណាវាទៅយករណាមួយយ៉ាងធំមកអាផ្លែត្រសក់ឲ្យចែកចេញជាពីរក្រោយមកវាក៏ជោគយកគ្រាប់ត្រសក់ចេញពីសម្បុរអស់ចំណែកពាក់កណ្ដាលនៃផ្លែត្រសក់ក៏ក្លាយទៅជាទូកដ៏ធំល្អមួយយើងធ្វើកិច្ចការប៉ុណ្្នឹងបានហើយតរដេកសិនទៅណាយើងទៅដេកឲ្យសុបិនល្អដើម្បីធ្វើដំណើរទៅទីចំណេញព្រះអាទិត្យបានចែងចាំងយ៉ាងស្រស់ស្អាតអូយថ្ងៃនេះព្រះអាទិត្យល្អខ្លាំងណាអូយជាពេលវេលាដែលយើងចេញដំណើរល្អណាស់ណាសត្វស្វាបានលើកចំណាយត្រសក់មួយចំហៀងដែលគេធ្វើជាទូកនោះយកមកដាក់ក្នុងទឹកហើយប្រមូលអីវ៉ាអវ៉ាន់យកមកដាក់ពីលើទូកនោះគ្នាចេញដំណើរទៅជាមួយសត្វរំពេអេឯគួរតែស្ដាងស្លាប់ឲ្យធំធ្វើជាក្តោងទៅត្រាយយើងធ្វើជាក្តោងឯងធ្វើជាចង្កោតម្រង់ក្បាលទៅណាគួរសប្បាយរីករាយខ្លាំងណាស់ដែលអាចបណ្ដាយខ្លួនលើទឹកបានដូចនេះការធ្វើដំណើរបែបនេះគួរឲ្យសប្បាយរីករាយជាពន់ពេកតែមិនអាចឆ្លងផុតពីការត្រេកត្រានបានដែរអូយផ្លេចឲ្យឈឹងទុកនេះធ្វើអំពីសបតសក់យើងគួរតែចិត្តវាបន្តិចបើបីសម្រួលកាពះសិនទៅបានវាក៏ចាប់ហូតកំបិតស្នៀតចេញពីចង្កេះយកមកកាត់មួយចំណិតតូចដើម្បីស៊ីត្រសក់មួយដុំនេះចូលទៅក្នុងមាត់ទំពាលាន់សូវគ្រឹបគ្រឹបគួរឲ្យឆ្ងាញ់ពេលនេះវាលែងប្រាកូនកំបិតទៀតហើយវាប្រាថ្មីវាខំទុកនេះម្ដងការស្រីគ្លៀនរបស់វាធ្វើឲ្យវាស៊ីទុកនេះអស់មួយចំហៀងធំធ្វើឲ្យទឹកទន្លេចូលក្នុងទុករបស់វាហើយអ្នកទាំងពីរក៏លិចទៅកណ្ដាលទន្លេនេះទៅអូអូជិះផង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 មិនក៏ទុកលិចយ៉ាងជិះផងទុកបានលិចទៅក្នុងទឹកដោយសារការស្រីគ្លៀនរបស់វាហើយវាលិចលងរហូតដល់ទឹកពេញពោះទៀតផងសំណាងអស់ហើយដល់ការលិចលងនេះវានៅចិត្តច្រាំងទន្លេហើយទឹកទន្លេនេះក៏វារាក់មិនជ្រៅប្រមាណដែរវាក៏ខំសវេសវាហែលមកច្រាំងដោយតដាតដូឆ្លក់ទឹកផងព្រះវានេះកាត់ឡើងលើសារតឯងនឹងហេតុអីស្អីឃ្លៀមខ្លាចខ្លាំងអញ្ចឹងហ៎អាចឈប់ស្ដីបន្តខ្ញុំទៅឆាប់ជួយខ្ញុំផងខ្ញុំរងាខ្លាំងណាសត្វទាំងពីរនេះបានវិលត្រឡប់មកភូមិឋានវិញសត្វស្វាកំពុងតែអង្គុយផឹកទឹកក្តៅហុយទៅលោមខ្ញុំចង់បានតែពីសត្វឯង
ឯនេះគួរឲ្យស្រឡាញ់ណាស់ខ្ញុំនឹងសាងសង់ទូកមួយទៀតដើម្បីឲ្យយើងបានធ្វើដំណើរទៅទិញទំនិញហើយខ្ញុំសន្យាជាមួយឯងថាខ្ញុំនឹងធ្វើខំប្រឹងតែសម្លាញ់យើងមិនអាចជួយអីឯងបានទេយើងបានត្រឹមតែប្រាប់ឯងប៉ុណ្ណោះឯងអូឯងទុកចិត្តគ្នាចុះណាស់គ្នាធ្វើការងារនេះតែម្នាក់ឯងក៏បានដែរណាមិនអីទេចាប់តាំងពីពេលនោះមកហាងរបស់សัตว์ទាំងពីរនេះត្រូវបានសัตว์ជាច្រើននៅក្នុងព្រៃជុលមកទិញយ៉ាងកុសកោសំណាងអត់ដែរនឹងសក់តបរបស់វាគឺដោយសារខ្ទមរបស់វានោះមិនមែនសាងសង់ដោយតែសក់អើឯងនិយាយត្រូវហើយហើយឯងក៏ឯងនិយាយដូចនេះដោយសារតែវាស្រីឃ្លានពេកនឹងណាទៅវាធ្វើដូចនេះខ្ទមនោះវាស៊ីមិនបានតែហ៊ានទៅស៊ីធ្លាក់មកបែកខាវាប៉ុន្តែពួកយើងនេះអាចលក់ដូរនៅក្នុងផ្ទះនោះបាននិយាយចឹងលោកអើកាសតាតែមានរឿងអីទៅតែពួកយើងគេក្នុងខ្ទមបានទេទេទេមិនបានទេទុកឲ្យដូចនេះឯងបានហើយឯកស្ទួរកំពុងតែអាឈើធ្វើអីហ្នឹងអើអើណែយើងអាដើម្បីធ្វើធ្នើដុតកម្ដៅនៅពេលរដូវធ្លាក់ទឹកកកហ្នឹងណាអើយងាប់ភ័យអើយចាំបាច់បំផុតគឺយើងត្រូវទៅការពារកម្ដៅការពារធាតុចាស់បើអើអាឈើអស់ចាំខ្ទេចទីអស់ហើយថ្ងៃក្រោយវាស្នារបស់យើងម៉ែកុំចេះដឹងអីប៉ណ្ណឹងឯងហើយហើយអើនិយាយរឿងអើឯងនិយាយរឿងតើអើកាពីព្រៃនេះមានលោកម្ចាស់ម្នាក់អេអើកស្ទួរនិយាយពីព្រៃឈើឯណោះទេឯកុំចេះអើនិយាយរឿងឲ្យខ្ញុំស្ដាប់វិញមកវាបរោះមានប្រញ្ញាបេនិកកាលពីព្រេងនាងមានបរោះម្នាក់មានប្រញ្ញាឈ្មោះថាបេនិកហើយពេលនោះមានស្ដេចក្រាញ់មួយអង្គដែលជាស្ដេចចំណាញ់បំផុតហើយរឹបអូសទ្រព្យសម្បត្តិពីប្រជាជនមិនថាក្រមិនថាមានឡើយពេលស្ដេចក្រាញ់នេះចុះមកក្រម្ដងម្ដងអ្នកស្រុកទាំងអស់តែងតែភ័យខ្លាចរអាអ្នកណាក៏បិទទ្វារនិងមបួចហើយរត់ចូលផ្ទះដែរសូម្បីតែឆ្មាក៏ខ្លាចគាត់ដែររត់ឡើងលើដំបូលផ្ទះទាំងអស់បេនិកគឺជាមនុស្សម្នាក់មានបញ្ញាឆ្លៀវវៃដូចជាសត្វកញ្ជ្រោងហើយមានចិត្តល្អដូចជាអ្នកបួសគេរកស៊ីចិញ្ចឹមជីវិតរស់យ៉ាងស្រួលក្នុងចំណោមប្រពន្ធនិងកូនរបស់គេ3នាក់ពេលនេះគេរៀបចំឧបាយកលមួយដើម្បីបោកប្រាស់ស្ដេចក្រាញ់ដ៏កាចសាហាវនេះស្ដេចក្រាញ់ថ្ងៃនេះមកផ្ទះយើងហើយអេស៊ីរវ៉ាន់ឆាប់ដាក់ឆ្នាំងស៊ុបចុះមកឯចំណាយសម្ដែងវិញចាក់ទឹកបណុតភ្លើងចំណាយស្រីពើឆាប់យកកណាត់ជ្រក់ទឹកគ្រប់កន្លែងដាំស្លោភ្លាមទៅណាបេនិកគេលើកឆ្នាំងស៊ុបចុះមកដាក់នៅកណ្ដាលផ្ទះហើយទាញយកខ្សែតីមកវត្តពីលើឆ្នាំងស៊ុបដែលកំពុងពុះដែលមានប្រពន្ធនិងកូនរបស់គេឈរព័ទ្ធជុំវិញណែទឹកស៊ុបរបស់អ្ហែងពុះកញ្ជ្រោលដល់មិនបាច់ប្រើភ្លើងតែឲ្យធ្វើយ៉ាងម៉េចនឹងអូគេធ្វើដូចនេះលោកម្ចាស់បើសិនជាប្រើភ្លើងគឺវាយូរណាស់បើធ្វើរបៀបនេះណាវាឆាប់ជាងមិនជួបរបស់អ្ហែងនិយាយមកមិនគួរឲ្យជឿសោះហើយក្រោយមកស្ដេចរាកាំងក៏វិលត្រឡប់មកប្រាសាទរបស់ខ្លួនវិញហើយស្ទុះផ្លែចូលទៅក្នុងចក្រានបាយព្រមទាំងស្រែកបញ្ជាឲ្យចុងភើទាំងអស់ធ្វើតាមខ្លួនឆ្លាបលើឆ្នាំងស៊ុបចុះពីលើចក្រានហើយយកខ្សែតីមកវាយឆ្នាំងស៊ុបនោះឲ្យពុះទើបឈប់ឲ្យលឿនចុងភើទាំងអស់ក៏ឆាប់ធ្វើតាមបញ្ជាច្បាប់របស់ខ្លួននាំគ្នាកាន់ខ្សែតីម្នាក់មួយវាយឆ្នាំងស៊ុបតាមមិនឃើញពុះសោះលោកម្ចាស់វាក៏ហក់ទេដឹងអីព្រឹកថ្ងៃមួយកូនញីរបស់បេនិកបានចូលមកស៊ីស្មៅនៅក្បែរប្រាសាទរបស់រាកាំងពេលនោះរាកាំងក៏លេចឃើញក៏បញ្ជាសេនាទីហ៊ានឆប់បាញ់សម្លាប់កូនញីនោះភ្លាមទីហ៊ានក៏បានលើកបញ្ជាក៏បាញ់សម្លាប់កូនញីនោះទៅឆប់ប្លន់សាច់ធ្វើមហូបឲ្យស្បែកផ្ញើទៅអាបេនិកវិញថាស្បែកនេះយើងផ្ញើជាចំណេះរបស់វាក្រុមគ្រួសាររបស់កសិករមានការសោកស្ដាយយ៉ាងខ្លាំងអ្នកទាំងអស់គ្នាកំសោកស្ដាយអីថ្ងៃស្អែកយើងនឹងយកស្បែកគូនេះទៅលក់នៅឯផ្សារយ៉ាងណាយ៉ាងណាក៏បានប្រាក់ខ្លះដែរថ្ងៃស្អែកឡើងកសិករបេនិកក៏លីស្បែកគោនេះដើរតម្រង់ទៅរកទីក្រុងនៅតាមផ្លូវស្រាប់តែគេលឺសូរសំឡេងជជែកគ្នារវាងពួកចោរមួយក្រុមដែលកំពុងចែកលុយគ្នានៅក្រោយពេលដែលពួកវាបានប្លន់រួចមកហើយនោះអូគឺក្រុមចោរប្លន់តាវាកំពុងតែចែកចំណែកគ្នាពេលនេះជាឱកាសល្អហុចឲ្យយើងហើយយើងត្រូវតែពាក់ស្បែកគោនេះដើម្បីទាញយកផលប្រយោជន៍សិនក្រោយពីបានគិតដូច្នេះហើយបេនិកក៏យកស្បែកគូញីរបស់គេមកពាក់ហើយគេក៏បញ្ចេញភាពខ្លាំងក្លារបស់គេស្រែកសម្លុតទៅក្រុមចោរទាំងអស់នោះ
អាយ៉ាបិសាញមកឲ្យឆាប់រត់ពួកយើងពេលនេះពួកវាគ្រាន់តែលឺមីរបស់វាស្រែកវាភ័យស្លន់ស្លោរត់ត្របាញ់ជើងចេញពីកន្លែងនេះដោយមិនបានងាកក្រោយឡើយចំណែកឯទ្រព្យសម្បត្តិមហាសាលនេះត្រូវធ្លាក់ទៅលើដៃបេនីកទាំងអស់អូអូទ្រព្យសម្បត្តិមហាសាលនេះវាមិនអន់ជាងដែលស្ដេចក្រាញ់មាននៅក្នុងមហាប្រាសាទឡើយក្រោយមកបេនីកក៏រត់ទៅផ្ទះបបួលប្រពន្ធកូនដើម្បីមកដឹកជញ្ជូនយកមាសពេជ្រទាំងអស់នេះទៅទុកនៅឯផ្ទះសម្មែតឯងទៅយករទេះមកឯចំណែកអូនអូនធ្វើយ៉ាងណារៀបចំរទេះធំឲ្យបងផនណាឲ្យលឿនឡើងគ្រួសាររបស់កសិករបេនីកគេនាំគ្នាទៅជញ្ជូនយកទ្រព្យសម្បត្តិដែលនៅក្នុងព្រៃមិនយូរទេ45នាទីក្រោយមកទ្រព្យសម្បត្តិនោះក៏បានចូលមកដល់ក្នុងផ្ទះគេហើយគេលាក់នៅក្នុងជំរុំចំបានពេលនេះបេនីកគេបានចិញ្ចឹមគោញីមួយទៀតដែលមានរាងប្រហាក់ប្រហែលជាមួយនឹងគោញីលើកមុនមានទាំងជ្រូកមាន់ព្រមទាំងសត្វផ្សេងទៀតផងមេគ្រួសារនៅតែទៅធ្វើការបបាដំដាដើម្បីកុំឲ្យគេមានការភ្ញាក់ផ្អើលក៏ប៉ុន្តែគាត់ឆាប់វើត្រឡប់មកផ្ទះវិញមិនដូចជាពេលមុនឡើយនៅក្នុងគ្រួសាររបស់បេនីកគេសប្បាយរីករាយជារៀងរាល់ថ្ងៃព្រោះថាគេមានទ្រព្យសម្បត្តិមហាសាលលាក់ទុកនៅក្នុងផ្ទះគេថ្ងៃណាក៏ជាថ្ងៃជប់លៀងសប្បាយនៅក្នុងគ្រួសាររបស់គេដែរអើកាសតានិយាយរឿងអ្វីហើយអើអើឆ្លើយនៅសំណួរកាប់ព្រៃឈើតិចមើលសំណួរអីទៅអើនាំគ្នាកាប់ព្រៃឈើអស់ហ្នឹងខ្លាយទៅយ៉ាងណាទៅហើយពួកយើងទាំងអស់គ្នាត្រូវកាប់ព្រៃជាចាំបាច់ដូច្នេះយើងមិនត្រូវកាប់ព្រៃឈើទេខ្ញុំជឿថាលោកអើធ្វើការងារប្រុងប្រយ័ត្នជាទីបំផុតហើយត្រូវហើយចាំបាច់ត្រូវតែអើរួចចុះធ្វើយ៉ាងណាដើម្បីកាពីព្រៃឈើឲ្យបានគង់វង្សកាពីព្រៃឈើបានគង់វង្សហ្នឹងគឺនាំគ្នាដែលខំដាំដើមឈើមែនទេចូលដាក់ដើមឈើគង់វង្សកាត់ទៅលោកអើអើត្រូវហើយបើសិនមនុស្សទាំងអស់គ្នាគិតដូចឯងច្បាស់ជាព្រៃឈើគុំវងហើយអើអាឈើធ្វើអីអោអាមែនប៉ុន្តែអាឈើចាស់ចានតើដែលនៅសល់សំណល់ចាស់នោះណាអើនិយាយដូចជាត្រីក្នុងទឹកអញ្ចឹងមែនទេអើត្រីក្នុងទឹកស្ទឹងនោះណាអើនិយាយពីរឿងហាមមិនឲ្យចាប់ត្រីអាខ្លះឆក់អាខ្លះចាប់ងាប់ត្រីអីមែនហើយរដូវគេហាមខ្លាំងមិនទួលឲ្យចាប់នេះពួកអ្នកទាំងអស់គ្នាមកឈរជជែកគ្នាអីនៅមាត់ស្ទឹងនេះអើលោកអើខ្ញុំចង់ដឹងថាបេនេះគេនេសាទដែរទេលោកអើហាគេនេសាទទៅស្ទឹងទេគេមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការនេសាទប៉ុន្តែឲ្យដឹងទីស្ដេចក្រាញ់នោះដើម្បីចង់យកឈ្នះចាញ់ជាមួយនឹងបេនេះនោះគឺបញ្ជាឲ្យគេចាប់បេនេះទៅអើសំរអើនិយាយរឿងបន្តទៅទៀតទៅវៈនាងសវណ្ណមច្ឆាស្ដេចក្រាញ់រាកាំងពេលនេះកំពុងតែរកមជ្ឈបាយដើម្បីសម្លាប់បេនេះចោលហើយដើម្បីបំបត្តិនៅគូប្រគួតរបស់គេពេលនេះយើងកំពុងតែរកមជ្ឈបាយយ៉ាងណាចាប់កំហុសឲ្យបេនេះយកទៅសម្លាប់ចោលឲ្យបានជាដាច់ខាតព្រោះថាវានេះគឺជាបន្លាននៅក្នុងកើបភ្នែករបស់យើងបន្ទាប់មកស្ដេចក្រាញ់ក៏ឲ្យគេទៅហៅកសិករកំសត់បេនិកមកជួបហើយសួរចម្លើយយើងបានដំណឹងថាឯងសពថ្ងៃមានសម្បំណាស់មួយថ្ងៃមួយថ្ងៃឯងអត់ធ្វើការអីទេតែបានលុយនោះមកពីណាពិតប្រាកដឲ្យលោកម្ចាស់ព្រោះថាខ្ញុំទៅតែលួចស្បែកគោញីរបស់ខ្ញុំឯងកុំនិយាយប្រាប់ឡាឯងកុំស្មានថាយើងមិនដឹងតម្លៃស្បែកគោនោះខ្ញុំនិយាយបងប្រាប់យើងទៀតទៅប៉ុន្តែខ្ញុំនិយាយការពិតជម្រាបលោកម្ចាស់ហើយតើស្ដេចក្រាញ់កំណាញ់ក្រៅតម្រាលឬផ្ទាល់ទៅជាដូចនេះហើយក៏អាដេរីឆាននេះនិយាយមើលងាយយើងដល់ថ្នាក់នេះផងយើងនឹងរកមជ្ឈបាយកំចាត់វាឲ្យបានក្រោយពីបានគិតដូចនេះហើយស្ដេចក្រាញ់រាកាំងបានឲ្យគេសម្លាប់គោយ៉ាងច្រើនវាយកស្បែកបញ្ជូនឲ្យបេនិកយកទៅលក់ឯងត្រូវតែយកស្បែកគោមួយលក់ក្នុងតម្លៃ100ឲ្យយើងបរិបបេនិកក៏បរទេសដែលផ្ទុកពេញទៅដោយស្បែកគោនោះធ្វើដំណើរតម្រង់ទៅផ្សារគេគិតថាពេលនេះចាំបាច់ត្រូវតែធ្វើសង្គ្រាមជាមួយនឹងស្ដេចក្រាញ់នេះហើយលោកម្ចាស់ស្បែកគោនេះគេមិនទិញទេព្រោះគេគិតថាស្បែកគោនេះថ្លៃពេកអីចុករ៉ៃនេះវាកំពុងតែមើលគេលោកម្ចាស់ទៀតហើយលោកម្ចាស់ដែរបងចាប់អាបេនិកដាក់ចូលទៅក្នុងបាវហើយចោមមកឲ្យជាប់យកទៅទម្លាក់កណ្ដាលទៅលៀមភ្លាមមកពួកវាក៏ចាប់បេនិកដាក់ចូលក្នុងបាវហើយនាំគ្នាសែងធ្វើដំណើរទៅមាត់ទន្លេ
ក៏ប៉ុន្តែចម្ងាយពីប្រាសាទទៅទន្លេនោះវាឆ្ងាយណាស់ដូច្នេះគេចាំបាច់ត្រូវទៅដើរឆ្លងកាត់វាលនិងកាត់ភូមិជាច្រើនហើយហត់ណាស់គិតចូលតែសុំទឹកគេហូមតិចទៅអូឯងនិយាយទៅយើងទុកចោលកន្លែងនេះតែម្ដងទៅបេនីខំរើបំរាស់យ៉ាងខ្លាំងរកមជ្ឈបាយដើម្បីចេញពីបាយនេះគេដឹងច្បាស់ណាស់ថាគេមិនអាចចេញរួចឡើយដូច្នេះគេចាំបាច់ត្រូវធ្វើយ៉ាងណារំកិលបាយរបស់គេនេះនៅចំកន្លែងផ្លូវដើម្បីចាំស្ទាក់អ្នកធ្វើដំណើរតើមានអ្នកណាមានភ័ព្វវាសនាទៅរៀបការជាមួយម្ចាស់ស្ត្រីទេសូមជួយយើងផងឯណាគេស្រីក្នុងម៉ៅហ្នឹងគឺខ្ញុំបេនីអ្នកដែលមានភ័ព្វវាសនាទៅរៀបការជាមួយនឹងនាងមច្ឆានៅឯបាត់ទន្លេឯណោះប៉ុន្តែខ្ញុំហាក់ដូចជាមិនចង់ទៅទេតើលោកចង់ទៅជំនួសខ្ញុំទេណែចំណែកខ្ញុំខ្ញុំជាមនុស្សសាមញ្ញម្នាក់ក៏ចង់ខ្លាចខ្លួនទៅជាស្ដេចដែរតើយើងគួរធ្វើយ៉ាងណាដើម្បីបានជួបនឹងនាងសវណ្ណមច្ឆានោះទៅបើសិនជាលោកមច្ឆាចង់ទៅលោកមច្ឆាស្រ័យមាត់បើភ្លាមទៅហើយចូលទៅជំនួសខ្ញុំចុះគឺមិនអីទេអ្នកកំឡាឆាប់ចង់ខ្ញុំភ្លាមមកព្រោះថាខ្ញុំនេះចង់ទៅខ្លាំងណាស់បានបានឲ្យតែលោកធ្វើដំណើរតាមផ្លូវហាមដាច់ខាតកុំនិយាយអសោះគឺសម្លេងលោកមិនដូចជាសម្លេងខ្ញុំទេណាអាខ្ញុំអរគុណលោកឆាណាស់ខ្ញុំនឹងបិទមាត់របស់ខ្ញុំរហូតពេលនោះអ្នកយាមពីរនាក់ក៏ដើរចេញពីផ្ទះអ្នកភូមិហើយនាំគ្នាសែងបាវនេះបន្តទៅមុខទៀតទៅរហូតដល់ស្ពានមួយឆ្លងកាត់ដៃទន្លេក៏ទម្លាក់បាវនោះចុះទៅក្នុងទឹកតែម្ដងឯចំណិចបេនីក៏ឡើងជិះរទេះសេះបោតម្រងមកវាងស្បាច់ក្រាញ់តែម្ដងយ៉ាមៃអាចចម្រាញ់ឯងមិនទាន់ងាប់ទេមិនស្រួលខ្លួនដែរទេនៅក្នុងបាវនោះហោះស្រួលខ្លួនណាស់ខ្ញុំបានដឹកម្សៅមីយ៉ាងច្រើននៅក្នុងរទេះនេះម្សៅនេះដឹកទៅជូនម្ចាស់ស្ត្រីមច្ឆានិយាយឲ្យចំទៅគឺនាងមច្ឆានោះឯងអីថាម៉េចប្រនាងសវណ្ណមច្ឆាគឺជាស្ដីរបស់ត្រីអោះគ្មានរឿងអីធ្ងន់ធ្ងរទេខ្ញុំចង់ណែនាំលោកឲ្យស្គាល់ជាមួយនឹងស្ដេចត្រីតែប៉ុណ្ណោះអីថាម៉េចចង់ណែនាំអីគឺសេះសមុទ្រនឹងប្រខ័ណ្ឌទឹកព្រមទាំងមានសេនាស្វ័យស្ដាំរួចមិនអីមិនឆាប់យកវាមកអាភ្លើហេតុអីបានជាឯងមកប្រាប់យើងទៅវិញហ៎ណែឯងនិយាយប្រាប់យើងមកតើឯងធ្វើយ៉ាងណាបានជាជួបពួកវាទាំងអស់នេះហ៎បើខ្ញុំនិយាយទៅលោកម្ចាស់ប្រហែលជាមិនអាចទ្រាំទ្ររួចទេលោកម្ចាស់រឿងអីក៏យើងអាចទ្រាំទ្ររួចដែរប៉ុន្តែយើងសូមប្រមានឯងឲ្យហើយណាបើសិនជាឯងភូតកុហកយើងម្ដងទៀតយើងនឹងព្យួរក៏ឯងពេលដែលស្ដេចរាជកាំងបានមកដល់មាត់ទន្លេក៏បញ្ជាឲ្យសេនាចងមាត់បើឲ្យជាប់បន្ទាប់មកបញ្ជាឲ្យលើកគាត់ដាក់ចូលទៅក្នុងទឹកចាប់តាំងពីថ្ងៃនោះមកអ្នកនៅក្នុងស្រុកភូមិទាំងអស់បានសប្បាយរីករាយយ៉ាងខ្លាំងដោយបានដឹងថាស្ដេចរាជកាំងបានរលត់ផុតជីវិតទៅហើយមិនយ៉ាងចឹងអ្នកស្រុកប្រហែលជាគេសប្បាយចិត្តណាស់ហើយមែនទេហើយគេចាប់តែអ្នកសត្រីនៅកន្លែងនោះណែទីនឹងឯស្ពាននេះគេទម្លាក់ស្បែកកាញ់នៅកន្លែងហ៊ានដែរមែនទេកូនកូនទាំងអស់គ្នាតាពួកឯងអាចជួយរៀបចំប្រដាប្រដាឲ្យពុកបានទេបាទបាទបាទអាបាទចឹងបាទបាទបាទហើយការងារអ្នកសត្រីនោះយ៉ាងម៉េចដែរបាទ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 ហើយនៅក្នុងស្ទឹងនេះប្រមាណប្រហែលជាវាដេកលក់ឲ្យត្រីនៅស្ទឹងនេះបាទជាឯងនិយាយដូចនេះទៅវិញបាទពីខ្ញុំមិនអាចឃើញត្រីនៅស្ទឹងនោះដឹងទេអូយនិយាយដូចហួសហេតុពេកចេះខ្ញុំធ្លាប់ឃើញត្រីនៅស្ទឹងនោះឯងហ្នឹងណាអ្នកកលីអីមានរឿងអីពោវិយារបស់តាលេងអេបងស្រីហើយលេងជាមួយខ្ញុំមកមានរឿងស្អីឈប់និយាយមកខ្ញុំអត់មានរឿងអីទេមែនហើយគ្មានរឿងអីបើសិនជាមានរឿងគួរដើរលេងនៅខាងក្រៅទៅអាយតាលេងបានទេព្រោះថាខ្ញុំជាប្រវត្តិអាចស្ទើរនិយាយរឿងខ្ញុំស្ដាប់មកឥឡូវនេះចាំស្ដាប់ណាយើងនឹងនិយាយរឿងអាចស្ដាប់ពេលនេះចង់ធ្វើដំណើរទៅរួចចុះកូននឹងចង់ធ្វើដំណើរទៅណាប្រាប់មើលប្រាប់ប៉ាមកអាយចង់ទៅចោលខ្ញុំឲ្យមើលទៅមែនហើយប្រហែលជាចង់ធ្វើដំណើរចង់ប្រេងអើស្រ័យជ្រើសរើសប្រទេសដែលអាកំងហើយអើរឿងនេះវាកាលារវាងព្រំប្រទល់អាស៊ីអឺរ៉ុបទេបងចឹងអើនិយាយរឿងឲ្យខ្ញុំស្ដាប់តិចមកវាបងប្អូនបង្កើត3នាក់កាលពីព្រេងនេះមានស្ដេចមួយអង្គមានកូនដល់ទៅ3នាក់បងបងអស់ឈ្មោះអាល់មីប្រអងម្ចាស់ប្អូនបន្ទាប់ឈ្មោះអាល់សាំហើយនៅប្អូនពៅឈ្មោះអាល់សែត
បងប្អូនទាំង3នាក់នេះគេបានរស់នៅក្នុងព្រះរាជវាំងជាមួយនឹងបិតារបស់គេរវាងបងប្អូនទាំង3នាក់គេមិនដឹងជាជ្រើសរើសមួយណាឲ្យឡើងសោយរាជព្រោះថាការគ្រងរាជសម្បត្តិសពថ្ងៃគឺជាឪពុកមីរបស់គេឪពុកមីរបស់គេដែលឲ្យសោយរាជនោះមានកូនស្រីមួយនាក់ឈ្មោះថានូណេណារ៉ារវាងព្រះអង្គម្ចាស់ទាំង3អង្គបើសិនជាបានរៀបអភិសេកជាមួយនឹងព្រះនាងនឹងក្លាយទៅជាស្ដេចគ្រងរាជនៅក្នុងប្រទេសនេះកូនប្រុសសម្លាញ់ទាំង3ពេលនេះបិតាមិនដឹងជាលើកព្រះអង្គម្ចាស់មួយណាឲ្យរៀបអភិសេកជាមួយនឹងព្រះនាងនូណេណារ៉ាត្រង់នេះហើយបិតាចាំបាច់ត្រូវតែធ្វើការពិសោធន៍ថាតើព្រះអង្គម្ចាស់មួយណាឲ្យរៀបអភិសេកជាមួយនឹងបុត្រីរបស់បិតាបានក្រោយពីបានទទួលបញ្ជាទាំងអស់នេះហើយព្រះអង្គម្ចាស់ទាំង3ក៏រៀបចំខ្លួនធ្វើដំណើរចេញទៅស្វែងរកវត្ថុអាកំបាំងផ្លូវបំបីជា3យើងគួរតែបែកគ្នានៅកន្លែងនេះហើយត្រូវហើយយើងណាត់ជួបគ្នានៅកន្លែងនេះក្នុងរយៈពេលមួយឆ្នាំមកជួបគ្នាវិញការបែកគ្នាអស់រយៈពេលមួយខែការធ្វើដំណើរទៅប្រទេសផ្សេងៗនោះព្រះអង្គម្ចាស់អាល់មីបានចូលទៅដល់ប្រទេសមួយឈ្មោះថាប្រទេសសង្កានៅក្នុងប្រទេសនោះរបស់រុស្ស៊ីរបស់គេគឺធ្វើជំនួយគេធ្វើដំណើរគ្រប់ទីកន្លែងនៅក្នុងប្រទេសនេះដើម្បីស្វែងរកវត្ថុដែលមិនដែលមានសោះនឹងទិញត្រឡប់ទៅប្រទេសខ្លួនវិញសូមអញ្ជើញជារមផ្លែផ្លែសូមអញ្ជើញសូមមើលខាងនេះម្ដងខាងនេះមានកណាត់ផ្លែផ្លែហើយស្អាតទៀតផងកណាត់ត្អូននេះគឺមកពីប្រទេសចិនព្រះអង្គម្ចាស់បានគិតថារបស់ទាំងនេះផ្លែផ្លែណាស់នៅក្នុងប្រទេសរបស់ព្រះអង្គមិនមាននោះទេសូមលោកម្ចាស់អញ្ជើញអង្គុយសិនទៅខ្ញុំរត់ទៅមជ្ឈមណ្ឌលលោកម្ចាស់លោកអាចនិយាយប្រាប់ខ្ញុំបានទេថានៅក្នុងប្រទេសនេះមានអ្វីផ្លែទេរបស់ពិសេសកម្រនឹងបានជួបរបស់នេះអ្នកមាននិស័យទើបអាចជួបបានហើយតម្លៃរបស់វាគឺ30,000បេណាអ្នកកំឡោះតូចតើអ្នកកំឡោះអាចនិយាយប្រាប់ខ្ញុំបានទេថារបស់នេះវាពិសេសវិសាប៉ុណ្ណាទៅទើបតម្លៃវាខ្ពស់យ៉ាងនេះមកលោកម្ចាស់ចောင်းដឹងចាំខ្ញុំសាឲ្យលោកម្ចាស់មើលណាព្រមនេះអាចហោះហើរដើរលើអាកាសបានបើលោកម្ចាស់ចាប់អារម្មណ៍ខ្ញុំនឹងលក់ជូនតែបើសិនជាលោកម្ចាស់នៅគិតវែងឆ្ងាយកុំឲ្យខ្ញុំបដូរចិត្តតន់ណាលោកម្ចាស់បើអញ្ចឹងយើងយករបស់នេះជូនទៅលោកឪពុករបស់យើងបើសិនមិនមានមហិទ្ធិឫទ្ធិដូចពាក្យឯងថាមែននោះយើងនឹងឲ្យតម្លៃ40,000បេណាជាមុនសិនណាសូមលោកម្ចាស់ចេញឡើងអង្គុយលើព្រំនេះហើយសម្រួលអារម្មណ៍លោកម្ចាស់ចង់ទៅទីណាព្រំនេះនឹងនាំលោកម្ចាស់ទៅទីនោះភ្លាមព្រះអង្គម្ចាស់បានឡើងអង្គុយលើព្រំជាមួយនឹងក្មេងប្រុសព្រំបានហោះហើរឆ្លងកាត់ព្រៃភ្នំរហូតទៅដល់ប្រាសាទមួយពេលនេះខ្ញុំបានឃើញផ្ទាល់ភ្នែកហើយឥឡូវឲ្យយក40,000បេណាសិនចុះណាអារបស់ដែលមានមហិទ្ធិឫទ្ធិនេះមិនឲ្យលោកម្ចាស់បង់ខាតប្រាក់ទៅទីទេបើតាមយើងស្មានប្រនាងនឹងធ្លាក់លើកណ្ដាប់ដៃព្រះអង្គម្ចាស់អាល់មីជាមិនខានចំណែកព្រះអង្គម្ចាស់អាសាមបានធ្វើដំណើរផ្សងព្រេងធ្លាក់ទៅដល់ក្នុងប្រទេសមួយដែលជាប្រទេសអកំបាំងបំផុតនៅទីនេះមានរបស់របរលក់ផ្លែផ្លែហើយនឹងមានមហិទ្ធិឫទ្ធិទៀតផងសូមអញ្ជើញជាវអ្នកដែលមាននិស័យទើបអាចជាបានបពុះនេះអាចមើលទៅដល់ទីដាក៏បានហើយតម្លៃរបស់វាត្រឹមតែ30,000បេណាតែប៉ុណ្ណោះទេណែអ្នកលក់បំពុះដល់តូចមួយនេះមិនក៏មានតម្លៃខ្លាំងម្ល៉េះតើវាមានសារៈប្រយោជន៍យ៉ាងណាដែរទៅលោកម្ចាស់ដល់ពេលដែលលោកម្ចាស់ទេរបស់នេះទៅជាកិច្ចការរបស់លោកម្ចាស់ហើយលោកម្ចាស់អាចឆ្លងមើលទីកន្លែងដាក់ក៏បានស្រេចតែចិត្តហើយលោកម្ចាស់នឹងបានឃើញជាក់ភ្នែកជាប្រការទេដើម្បីឲ្យខ្ញុំជឿតើខ្ញុំអាចខ្ចីបំពុះនេះមើលសាកបន្តិចបានដែរទេពេលនេះព្រះអង្គម្ចាស់បានឆ្លោះមើលប្អូនជីដូនមួយរបស់គេដែលពេលនេះព្រះនាងកំពុងស្ថិតនៅក្នុងព្រះរាជដំណាក់របស់ព្រះនាងពេលនេះខ្ញុំជឿអ្នកហើយខ្ញុំចង់នឹងថាបំពង់នេះតម្លៃប្រមាណដែរខ្ញុំនឹងព្រមទិញយកភ្លាមលោកម្ចាស់ខ្ញុំលោកវាគឺ40,000បេណាជាមាសសុទ្ធហើយនេះឆាប់យកទៅចំណែកព្រះអង្គម្ចាស់ពៅគេបានធ្វើដំណើរផ្សងព្រេងយ៉ាងយូរទើបបានចូលមកដល់ប្រទេសមួយឈ្មោះថាប្រទេសបាសានៅក្នុងប្រទេសនេះមានរបស់ផ្លែផ្លែជាច្រើនដែលគេកំពុងតែប្រកាសលក់ពេលនេះមានអ្នកលក់ម្នាក់កំពុងតែស្រែកប្រកាសលក់ផ្លែឈើរបស់ខ្លួនណែពូអ្នកលក់តាផ្លែពំនោះតម្លៃប្រមាណដែរអឺតម្លៃ30,000បេណាអូអូអីក៏ថ្លៃខ្លាំងម្ល៉េះមានប្រយោជន៍អីខ្លះទៅផ្លែពំនេះមានអត្ថប្រយោជន៍ខ្លាំងណាស់អ្នកដែលមានជំងឺស្លាប់ទៅហើយអាចព្យាបាលជាឡាវិញបានណាបើវាមានប្រយោជន៍ដល់ថ្នាក់ហ្នឹងលោកធ្វើឲ្យខ្ញុំមើលតិចមើលបើប្រកែមែនខ្ញុំយកភ្លាមបើចឹងលោកម្ចាស់ចាប់មើលណាខ្ញុំមិនសារល្បងជូនលោកម្ចាស់មើលភ្លាម
ហើខ្ញុំយកព្រមទិញតាមតម្លៃរបស់លោកទៅចោះពេលនេះបងប្អូនទាំង3គេបានមកជួបជុំគ្នានៅកន្លែងណាត់ជួបបងប្រធមគេមានព្រំហើយបងបន្ទាប់គេមានបំពង់ទឹកឯបងអូនពៅគេមានផ្លែឈើទឹកសម្រាប់ជាបាជំងឺរបស់ទឹកទាំង3គឺមិនអាចកាត់ថ្លៃបានឡើយពលគឺអស្ចារ្យដូចគ្នាព្រះរាជាបានបង្គាប់ឲ្យធ្វើវិញ្ញាសាចំពោះបងប្អូនទាំង3ទៀតដើម្បីជ្រើសរើសមករៀបអភិសេកជាមួយនឹងព្រះនាងដែលជាបុត្រីរបស់ព្រះអង្គរឿងនេះជារឿងមួយផ្សេងទៀតតែកំពុងឲ្យជក់ជាប់ចិត្តមែនណាបងម្ចាស់ណារៀបអស់ថ្លៃជាមួយព្រះនាងអូរឿងនេះយើងមិនអាចកាត់ថ្លៃបានទេម្ចាស់ជាសត្រីវិញប្រហែលជាអូចំពោះរឿងនេះយើងចាំបាច់ត្រូវរកយានជំនិះហើយគួរស្ដាយដល់ហើយយើងអត់មានលុយនោះមែនណាយើងអត់មានលុយផងក៏មិនទៅដល់ទីនោះហ៎អូប្រកបជាមានហើយមានសត្វសាហាវទៀតផងដល់តែមិនដាក់អីវ៉ាន់មែនថាមិនត្រឹមប៉ុណ្្នឹងទេយើងគួរតែនាំសត្វពៀនណាទៅចានជាមួយយើងអូរឿងនេះវាមិនធ្លាក់ចូលទៅក្នុងរឿងបងប្អូនបង្កើត3នាក់ទៀតហើយយើងនឹងបន្តរឿងនេះឲ្យបងស្ដាប់បន្តទៅទៀតចុះណាអុយមែនណាអូញីព្រៀមតើអូបើអញ្ចឹងក្មេងៗចាំស្ដាប់ណាអូននឹងនិយាយរឿងនេះឲ្យស្ដាប់មែនថាអូនិយាយទឹកចំចាំងហ្នឹងរឿងព្រះអម្ចាស់ដែលមានបងប្អូន3នាក់កាលពីដើមឪពុករបស់គេបានដាក់បញ្ជាឲ្យព្រះអម្ចាស់ទាំង3រូបនេះចេញទៅរកវត្ថុដែលមានមហិទ្ធិឫទ្ធិគ្រប់គ្រប់គ្នាដើម្បីយកមកប្រគល់ប្រជែងហើយព្រះរាជាទ្រង់នឹងលើកអ្នកណាម្នាក់ដែលមានរបស់វិសេសវិសាជាងគេឲ្យរៀបអភិសេកជាមួយនឹងបុត្រីរបស់ព្រះអង្គក្រោយពីធ្វើដំណើរដល់យូឡុងស្វែងរកវត្ថុទាំង3បានមកហើយបងប្អូនទាំង3នាក់ក៏បានមកជួបជុំគ្នានៅទីកន្លែងដែលបានណាត់ជួបកាលពីឆ្នាំមុនបងប្អូនទាំងអស់គ្នាយើងបានចេញទៅរកវត្ថុដែលមានមហិទ្ធិឫទ្ធិបានមកគ្រប់គ្រប់គ្នាហើយនៅថ្ងៃនេះខ្ញុំរកបានផ្លែប៉មទឹកមួយវាមានមហិទ្ធិឫទ្ធិអស្ចារ្យណាស់យើងបានវត្ថុទាំង3នេះមកហើយយើងនឹងយកទៅប្រគល់ឲ្យព្រះបិតាយើងហើយយើងរងចាំការវិនិច្ឆ័យរបស់ព្រះអង្គចុះចំណែកបងគឺបានជួបប្រទះនឹងព្រំហោះព្រំហោះនេះមានមហិទ្ធិឫទ្ធិអស្ចារ្យគឺជាព្រំដែលយើងពំប្រាថ្នាចង់ទៅណាមកណាជូនយើងបានដោយបំណងយើងមានសង្ឃឹមយ៉ាងមាំជាមួយនឹងព្រំនេះយើងនឹងអាចរៀបអភិសេកជាមួយនឹងព្រះនាងណូណេណារ៉ាបានណាបងប្រុសជាទីស្នាញ់បងគួរតែបង្ហាញឲ្យដឹងថាតាមមហិទ្ធិឫទ្ធិព្រំហោះរបស់បងនោះមានឥទ្ធិពលយ៉ាងណាដែរទៅអាចចំណែកខ្ញុំវិញខ្ញុំបានបំពង់ទឹកនេះគឺបំពង់ទឹកដែលយើងអាចប្រមៃមើលទៅទីកន្លែងណាក៏បានដែរទោះឆ្ងាយដល់ជើងមេឃក៏យើងអាចមើលឃើញដែរតែយើងត្រូវប្រមូលអារម្មណ៍សម្លឹងមើលទៅយើងនឹងឃើញច្បាស់ជាមិនខានទេណាបងប្រុសអលមីក៏សូមខ្ជិលបំពង់ទឹកនោះយកមកមើលបំពង់ដែលមានមហិទ្ធិឫទ្ធិសូមលោកជួយបង្ហាញខ្ញុំថាតើប្អូនស្រីជីដូនមួយរបស់ខ្ញុំពេលនេះនៅណាដែរពេលនោះព្រះអង្គឃើញព្រះនាងមានទឹកមុខស្រពាប់ស្រពោននៅប្អូនៗទាំងអស់គ្នាពេលនេះយើងគ្មានសង្ឃឹមក្នុងការរៀបអភិសេកទេព្រោះបងមើលឃើញអ្នកទាំងអស់គ្នាកំពុងតែកើតទុកយំសោកយ៉ាងខ្លាំងពេលនេះប្រហែលជាដង្ហើមចុងក្រោយរបស់ព្រះនាងហើយមើលទៅនេះប្រហែលជាទុកសោកដ៏ខ្លាំងរបស់ព្រះនាងហើយបងបងកុំរំអីខ្ញុំមានផ្លែឈើទឹកនេះអាចជាបានព្រានាងបានគ្រាន់តែយកឲ្យព្រានាងសោយទៅនោះព្រានាងនឹងជាភ្លៀមឥឡូវយើងរកមជ្ឈបាយភ្លៀមទៅបងបងទាំងអស់គ្នាបងដូចនេះមែនពួកយើងឆាប់ឡើងអង្គុយលើព្រំហោះភ្លៀមទៅឲ្យឆាប់ឡើងបងប្អូនទាំង3នាក់កន្លងគ្នាអង្គុយលើព្រំហោះឈ្មោះដំណើរចូលទៅក្នុងនគររបស់គេវិញព្រមបាននាំបងប្អូនទាំង3នាក់នេះទៅដល់ព្រះរាជដំណាក់ដែលឈរអមនឹងក្រែដែលព្រានាងកំពុងតែផ្ទុំក្រោយពីបានដឹងថាអ្នកកំឡោះទាំង3មកដល់ហើយនោះព្រានាងមានចិត្តត្រេកអរយ៉ាងខ្លាំងហើយគេទាំង3នាក់លើកព្រានាងដើម្បីយកវត្ថុទឹកទាំង3នេះទៅជូនដល់ព្រះបិតារបស់គេព្រះអម្ចាស់ទាំង3ក៏បានយកវត្ថុទឹកទាំង3របស់ខ្លួនទៅបង្ហាញដល់ព្រះរាជាដើម្បីឲ្យព្រះអង្គត្រេះរិះគិតថាតើត្រូវលើកបុត្រីរបស់ព្រះអង្គឲ្យទៅកំឡោះណាមួយព្រះអម្ចាស់ទាំង3វត្ថុទឹកទាំង3នេះសុទ្ធសឹងជាវត្ថុទឹកដែលមិនអាចរកបានហើយយើងសូមប្រទានឲ្យតម្លៃនៃវត្ថុទឹកទាំង3ស្មើគ្នាដូច្នេះយើងមិនដឹងថាតើត្រូវអាកប្បកិរិយាដើម្បីលើកបុត្រីរបស់យើងថ្វាយព្រះអង្គណាមួយឡើយ
ជាពិសេសប្រនាងកំពុងតែបញ្ឈួនយ៉ាងខ្លាំងតើប្រអមម្ចាស់មួយណាអាចព្យាបាលប្រនាងឲ្យជានៅពេលនេះចាំពេលក្រោយយើងនឹងជ្រើសរើសវិញ្ញាសាដោយសារមហិទ្ធិឫទ្ធិរបស់វត្ថុទិព្វទាំង3ធ្វើឲ្យប្រជាវល់វល់យ៉ាងខ្លាំងពេលនេះខ្ញុំនឹកឃើញហើយការប្រគល់បច្ចេកទេសដើម្បីយកស្នាដៃនេះគឺយើងដាក់វិញ្ញាសាមួយគឺការបាញ់ព្រួញអ្នកណាបាញ់ព្រួញបានឆ្ងាយជាងគេគឺជាអ្នកឈ្នះឥឡូវនេះត្រៀមខ្លួនចេញទៅប្រគល់បច្ចេកទេសនិយាយរួចហើយទាំងអស់គ្នាក៏នាំគ្នាចេញពីរាជវាំងដែលមានប្រជាជនយ៉ាងច្រើនកំពុងតែឈរអបអរសាទរទៀតផងការប្រគល់បច្ចេកទេសបាញ់ព្រួញនៅថ្ងៃនេះនឹងចាប់ប្រព្រឹត្តឡើងភ្លាមព្រះអង្គម្ចាស់អាល់មីបានបាញ់ព្រួញមួយបានយ៉ាងឆ្ងាយបន្ទាប់មកព្រះអង្គម្ចាស់អាល់សាំក៏ចាប់ព្រួញមកបាញ់ព្រួញនោះធ្លាក់នៅឆ្ងាយជាងព្រះអង្គម្ចាស់អាល់មីទៅទៀតបន្តមកដល់វេនព្រះអង្គម្ចាស់អាល់សែតព្រះអង្គម្ចាស់អាល់សែតចាប់ព្រួញបាញ់ព្រួញនោះបានឆ្ងាយជាងអ្នកទាំងពីរទៅទៀតកូនទាំង3ពេលនេះការប្រឡងវិញ្ញាសាបានបញ្ចប់ទៅហើយព្រះអង្គម្ចាស់អាល់មីបាញ់លើកដំបូងបានជិតបន្ទាប់មកព្រះអង្គម្ចាស់អាល់សាំបាញ់បានឆ្ងាយជាងព្រះអង្គម្ចាស់អាល់មីអាចចំណាយព្រះអង្គម្ចាស់អល់សែតបានបាញ់ព្រួញទៅឆ្ងាយជាងគេប៉ុន្តែព្រួញនោះយើងមិនអាចរកឃើញដូច្នេះយើងមិនអាចចាត់ទុកថាបាញ់បានឆ្ងាយឡើយលទ្ធផលនេះបានធ្លាក់ទៅលើព្រះអង្គម្ចាស់អល់សំដែលអាចរៀបអភិសិទ្ធជាមួយប្រនាងជាបុត្រីរបស់យើងបានកូនកូនទាំង3កុំអអន់ចិត្តអីព្រោះថាពេលនេះការជ្រើសរើសរបស់យើងវាបានលទ្ធផលហើយត្រង់នេះហើយអល់សំគេចាំបាច់ត្រូវតែរៀបអភិសិទ្ធជាមួយនឹងបុត្រីរបស់យើងហើយនឹងឡើងគ្រងរាជ្យជំនួសយើងហើយយើងនឹងតែងតាំងឲ្យធ្វើជាមេតបការពារប្រទេសយើងទៀតផងហើយយើងនឹងឲ្យប្រនាងមួយអង្គទៀតដែលមានរូបសម្ផស្សស្អាតជាងប្រនាងណូនេរ៉ាទៅទៀតណាអាល់សាំឆាប់មករឿងរបស់ព្រះអង្គម្ចាស់អសាដែលត្រូវរៀបអភិសិទ្ធជាមួយនឹងប្រនាងមួយអង្គទៀតដែលប្រទេសជាប្រធានឲ្យនោះណាយើងនឹងទៀនមកលោកអាកាសតរដល់ប្រកាសធ្លាក់ម្ដងហើយពួកយើងនៅក្នុងផ្ទះដូចជាឆ្នាំមុនអញ្ចឹងហីត្រូវហើយយើងត្រូវនៅក្នុងផ្ទះរហូតដល់ផុតរដូវតកណាសំណាងល្អអ្នកទាំងអស់គ្នាបានស្ដាប់រឿងថ្មីដែលទើបទទួលបានណាចាំស្ដាប់ខ្ញុំមិនចង់ស្ដាប់ទេចាខ្ញុំចង់ស្ដាប់រឿងថ្មីរឿងដែលពួកខ្ញុំជឿដែរនោះណាពួកអ្នកទាំងអស់គ្នាចាំស្ដាប់ណាយើងជឿជាក់ថារឿងនេះអ្នកទាំងអស់គ្នាច្បាស់ជាពេញចិត្តជាមិនខានទេរឿងនមូលកាលិតនៅក្នុងខ្ទមជរាមួយយាយចាស់និងតាចាស់ជាអ្នករកស៊ីរបស់ដឹកជុងពេលនេះគាត់ចង់ហូបនមូលកាលិតខ្លាំងណាគាត់នាំគ្នាគិតខ្ញុំដូចជាចង់បរិភោគនមូលកាលិតដល់ហើយមានអីលំបាកទេយើងមានវសៅស្រាប់យើងអាចធ្វើបានណាអូបើអញ្ចឹងស្រួលណាស់ខ្ញុំទៅមើលកន្លែងຕົករបស់យើងសិនហើតានឹងសល់មិនសៅខ្លះដែរទេយើបល់ល្អខ្ញុំទៅរៀបចំប្រដាប់ប្រដាត្រៀមចាំធ្វើសិនណានិយាយហើយគាត់ក៏ឡើងទៅលើស្តាគាត់ប្រមូលកំទេចមិនសៅដែលនៅសល់តែប្រមាណយកទៅធ្វើជាមិនសៅសាជាថ្មីបានមិនសៅហើយគាត់ក៏យកមកលាយនិងយកដុំឈើកិនឲ្យសម្បាច់ដើម្បីធ្វើនំណែឆ្អិនហើយបងអូវាក្តៅខ្លាំងណាស់នំស្កាឡេតនេះតលតែតិចទៅឆ្ងាញ់ឆាប់យកទៅសំដិលភ្លាមទៅខ្ញុំយកសំដិលទីនេះចុះហាយូយូទៅនំស្កាឡេតក៏កើតរោគអបសុកវាក៏លត់ចេញពីចានធ្វើដំណើរដើរលេងនៅក្នុងសួនច្បារពេលនេះនំស្កាឡេតក៏បានទៅជួបនឹងសត្វទន្សាយមួយអាយ
ំស្កាឡេតណាខ្ញុំនឹងស៊ីឯងហើយបើមកនឹងស៊ីខ្ញុំត្រូវស្ដាប់ចម្រៀងខ្ញុំឲ្យបាត់សិនណាឡាហ្គាឡេតជីស៊ីហ្វេតអាវិកឌីប្លេរ៉ាម៉ាស៊ីដងលេក្រេនីអូម៉ាមីសារ៉ូប៉ាឌីរមេជីមឿអេមេគូរីក្រោយពីជើងចប់នំស្កាឡេតនោះក្រុតគេចចូលក្នុងព្រៃបាត់ទៅទន្សាយដេញតាមពីការប្រកិតប៉ុន្តែនៅតែរត់នំស្កាឡេតមិនឃើញដដែលអើយនំស្កាឡេតពេលនេះយើងស៊ីអែឆ្ងាញ់មាត់ម្ដងហើយតែតែបងចិចោបើបងចង់ស៊ីខ្ញុំទៅស្ដាប់ខ្ញុំច្រៀងវាបាត់សិនទៅទៅវាឆ្ងាញ់ណាបងចំណាយឯសัตว์ចចោក៏ឈរស្ដាប់នំស្កាឡេតច្រៀងDire. Mais j'ai mieux aimé courir. Elle se sauve si vite que le loup ne peut la ក្រាន់តែចាប់បាត់ចម្រៀងនំស្កាឡេតនោះក៏រត់យ៉ាងលឿនឆ្កែចចកក៏ដេញតាមពីក្រោយយ៉ាងប្រកិតនៅទីបំផុតនំស្កាឡេតក៏រត់រួចខ្លួនទៅជួបនឹងខ្លាឃ្មុំមួយធំអូណៃនំស្កាឡេតអាចនឹងស៊ីឲ្យឆ្ងាញ់មាត់ម្ដងហើយទេទេបងខ្លាឃ្មុំអើយបើបងចង់ស៊ីខ្ញុំឲ្យឆ្ងាញ់បងទៅស្ដាប់ចម្រៀងខ្ញុំឲ្យបាត់សិនទៅAvec du blé ramassé dans le grenier, on m'a mis à refroidir, mais j'ai mieux aimé courir. គ្រាន់តែជ្រៀងចប់ភ្លាមនំស្កាឡេតក៏រត់យករួចខ្លួនចូលទៅក្នុងស្មៅមួយភ្លាមបាត់ទៅនំស្កាឡេតរត់មិនឈប់មិនឈរទីបញ្ចប់ក៏ទៅជួបនឹងសត្វកញ្ជ្រោង Et voilà qu'il rencontre l'autre. អូ សួស្តី ស្កាឡេតអាឯងមានពណ៌សម្បល់ស្អាតខ្លាំងណាស់ព្រមទាំងរាងមូលល្អទៀតផងបានលើសម្ដីកញ្ជ្រោងដូច្នេះនំស្កាឡេតក៏មានមោទនភាពខ្លាំងណាស់ក៏ជ្រឹងឲ្យកញ្ជ្រោងស្ដាប់សួរសត្វកញ្ជ្រោងនេះមានប្រាជ្ញាណាស់វាចូលទៅចិត្តបន្តិចម្ដងបន្តិចម្ដងនំស្កាឡេតមិននឹងគ្រោះថ្នាក់របស់វានោះទេស្កាឡេតអាចតែអាចជ្រឹងបាត់អីទៅយើងចាស់ហើយយើងស្ដាប់មិនសូវឮទេចូលចិត្តជាងបន្តិចតើបានដែរទេនំស្កាឡេតក៏រំកិលខ្លួនទៅចិត្តចំមកកញ្ជ្រោងហើយជ្រៀងពេលមកដល់ចិត្តវាក៏ខំស៊ីពេលនេះមានតែសត្វកញ្ជ្រោងទេដែលអាចស៊ីនំស្កាឡេតបានហើយចាប់តាយើងទាំងពីរនោះគិតយ៉ាងណាទៅពួកគាត់បង្ហាត់ទាំងម្សៅដោយសារតែនំស្កាឡេតនោះហើយមិនចង់ឲ្យពួកគាត់បរិភោគលោកអើកាសតងខ្ញុំចង់ស្ដាប់រឿងមួយទៀតគឺរឿងរបស់ឪតងគឺរឿងរបស់លោកអើបាទចឹងអ្នកទាំងអស់គ្នាត្រូវតែរៀបប្រដាប្រដាក្នុងផ្ទះនេះបានល្អផងយើត្រាំប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែធ្វើឲ្យថ្នមថ្នមណាទុកចិត្តចាលោកអើរបស់អស់នោះវាផុយស្រួយខ្លាំងណាស់ណែពួកឯងទាំងអស់គ្នាធ្វើឲ្យប្រយ័ត្នមែនទេណាប្រយ័ត្នរហ័យកណាត់នេះណាអើពួកយើងខ្ញុំរកបាត់កងឃ្លីមួយនៅជើងគេឲ្យខ្ញុំមើលផងអឺដូចជាវាបាត់ទៅណាទៅនៅក្នុងខាត់តើវាហ្នឹងតែវាមិនចង់ឲ្យខ្ញុំគេប្រហែលជាចង់លេងល្បែងស្ពិនភ្នែកឲ្យមើលទៅអត់មាននៅក្នុងខ្លួនរបស់ខ្ញុំទេខ្ញុំខ្លាចជាគ្រូស្ពិនភ្នែកណែឯងកុំសម័យសម័យអីល្បែងអស់នេះពិបាកនឹងហាត់រៀនខ្លាំងណាស់ឯងមិនអាចរៀនទេលោកអើលោកគ្រូអាចារ្យចុះមិនអង្គមែនទេអូប្រជាមានប្រុសថាមានក្មេងប្រុសម្នាក់កំពុងតែស្នាក់រៀននៅអាស្រមគ្រូសិលអាចើភ្នំម្នោះអញ្ចឹងលោកអើចាំនិយាយទៅវគ្គការហាត់រៀនមន្តអង្គមការពីព្រៃនាយមានព្រឹត្តិការចំណាំម្នាក់ដែលរស់នៅក្នុងមហាប្រាសាទចាស់មួយអាចើភ្នំគាត់គឺជាព្រឹត្តិការស្រាវជ្រាវរោគអភិនិហាហើយនឹងចេះមន្តអង្គមទៀតផងគាត់បានរស់នៅជាមួយនឹងកូនក្មេងមួយក្រុមដែលគាត់ដើរចូលមកចិញ្ចឹមនិងហាត់មន្តអង្គមដល់ក្មេងទាំងនោះក្មេងប្រុសម្នាក់នេះជាក្មេងឧស្សាហ៍ណាស់វានៅចិត្តគ្រូវាជានិច្ចហើយអ្វីដែលគ្រូវាធ្វើតាមវាតាមដានរហូត
ថ្ងៃនេះយើងចាំបាច់ត្រូវតែទៅទីក្រុងចំណែកឯនៅទីនេះត្រូវតែដងទឹកដាក់បំពេញអាងនេះពេញដើម្បីធ្វើការពិសោធន៍នៅពេលដែលគ្រូត្រឡប់មកពីទីក្រុងវិញហើយមានលឹកដែរទេក្មេងប្រាប់ប្រយដានេះវាតាមដានលោកគ្រូរបស់វារហូតវាឃើញលោកគ្រូរបស់វាយកកៅអីអង្គុយធ្វើឲ្យខ្លាចទៅជាសេះហើយក៏ជិះចេញទៅពេលនេះលោកគ្រូគាត់ទៅបាត់ហើយខ្ញុំគាត់តែឆ្លៀតឱកាសនេះរៀនមន្តអាគមហើយហើយពេលនេះខ្ញុំទន្ទឹងចាំបានហើយទាំងក្បួនទាំងកាយវិការហើយនឹងរូបភាពខ្ញុំសាក់ល្បងឲ្យអំបោសនេះបោសសម្អាតផ្ទះលើមើលមើលតើវាស័ក្តិសិទ្ធដែរទេនិយាយរួចហើយក្មេងប្រុសនោះក៏ប្រាសិលខាប់យកអំបោសនេះមកឲ្យធ្វើការបោសសម្អាតអំបោសឲ្យធ្វើយ៉ាងណានាំទឹកឲ្យចូលបំពេញក្នុងអាងនេះឆាប់មកចិត្តយើងព្រាមមកឲ្យលឿនឡើងទៅពេលនេះឯត្រូវតែឈរឲ្យត្រង់ហើយងើបក្បាលឡើងបន្ទាប់ពីស្លៀកពាក់ខោអាវហើយឯត្រូវជញ្ជូនទឹកយកមកចាក់អាងនេះឲ្យពេញក្រោយពីស្លៀកពាក់ខោអាវហើយអំបោសនេះក៏យកក្អមពីរយកនឹងដៃក៏បោះពួយសំដៅទៅរកទឹកតែម្ដងអូអំបោសសល់នេះវាមានភាពរហ័សរហួនខ្លាំងណាស់ល្បឿនដែលអំបោះកំពុងតែដងទឹកនេះវាលឿនយ៉ាងប្រសើរនិយាយចំទៅក្នុង1នាទីវាមកដល់ល្មមបានហើយបានហើយសារបាយធ្វើបានសម្រេចហើយឈប់ត្រឹមនឹងសិនទៅឈប់ទៅទោះបីក្មេងប្រុសនោះស្រែកយ៉ាងណាក៏អំបោះសិលមិនស្ដាប់តាមអាជាដែរអូខ្ញុំផ្លេចអញ្ចឹងផ្លេចធ្វើអំបោះនេះឈប់តើខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅណាទៅកន្លែងណាអញ្ចឹងនេះហើយតើឃ្លានណាទៅនេះអំបោះសិលនៅតែជញ្ជូនទឹកចាក់រហូតណែអំបោះនេះឈួតតែដឹងវាចេះតែចាក់ទឹករហូតទៅអញ្ចឹងហើយទោះជាក្មេងប្រុសនេះស្រែកយ៉ាងណាវានៅតែដងទឹកដដែលអាចឈួតទេអាចចង់ចាក់ឲ្យទឹកលិចផ្ទះឬយ៉ាងម៉េចនេះហាឈួតទេអីអំបោះឡប់ៗនេះវាមិនយល់ពីអ្វីទាំងអស់វាមិនស្ដាប់បញ្ជាណាឡើយបើឯងមិនឈប់ទេយើងនឹងកាប់ឯងជា2ពេលនោះឯងនឹងដឹងថាអ្វីជាអ្វីហើយចាក់ទៅមើលទៅនិយាយហើយក្មេងនោះក៏ទៅយកបន្ថែមមួយដល់ធំកាប់អំបោសបាយជា2ភ្លាមស្រាប់តែចំណែកអំបោសទាំង2នោះក៏ខ្លាចទៅជាអំបោស2ក៏ដងទឹកដាក់មកក្នុងអាងដល់ដែលអូខ្ញុំយល់ហើយអំបោសខ្លាចទៅជា2ចំណែកហើយខ្លាចទៅជាអំបោសសល់2វារិតតែដងទឹកកាន់តែកាន់ឡើងហើយពេលនេះទឹកកាន់តែឡើងពេញផ្ទះឡើងរហូតដល់កាន់ចម្ដាលឡើងជិតលិចតុកលោកគ្រូលោកគ្រូនៅណាជួយកូនចៅផងទៅអូអូលោកគ្រូមកដល់ល្មមហើយហើយលោកគ្រូឆាប់ជួយខ្ញុំផងទៅខ្ញុំបានលួចរៀនក្បួនលោកគ្រូហាហើយធ្វើដូចជាលោកគ្រូអញ្ចឹងតែពេលនេះខ្ញុំអាចទទួលបានទេសូមជួយខ្ញុំផងទៅលោកគ្រូជួយខ្ញុំផងទៅលោកគ្រូខ្ញុំសូមវល់លោកគ្រូធំក៏ធ្វើកាយវិការហើយនិយាយបោះសល់ឲ្យឈប់ភ្លាមហើយទៅជ្រុំខាងភ្លាមទៅអូមហាមេរនទេសូមជួយបូមទឹកពីក្នុងកុហានេះឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាឯងត្រូវតែចងចាំមិនត្រូវធ្វើអ្វីគ្មានវិជ្ជាពីគ្រូឡើយឯងស្ដាប់បានហើយទេហាត្រូវតែចងចាំណាស់រឿងនេះអស្ចារ្យខ្លាំងណាស់ចាំបើយើងរៀនមន្តអាគមនោះតើវាមានការបាក់អីទៅលោកអើយនៅប្រតិចារជាគ្រូសិលបានណែនាំហើយការប្រើមន្តអាគមមិនមែនជារឿងធម្មតាទេវាមិនខុសពីយកខ្លួនទៅប្រជែងជាមួយភ្លើងឡើយអំបោះសិលអំបោះសិលឆាប់រៀបចំវិភ័យទៅរងចាំអ្នកណាមកជួយរៀបម្ដងឡើយឲ្យយើងទាំងអស់គ្នាជួយរៀបម្ដងមកជិ
ើងទៅបានហើយយើងរៀបចំសភៅណាដែលយើងឆ្លាញ់ទៅដោយសារតែកន្លែងនេះចង្អៀតហើយវាតូចទេមែនទេឥឡូវនេះរឿងមុនអាគមវាចប់បាត់ទៅហើយខ្ញុំទៅរកកណាត់មកជូតចឹងអើកណាត់ជូតអិតនោះវានៅក្នុងចង្ក្រានបាយឯណោះជាមួយនឹងអំបោសចាំខ្ញុំមកផ្លែខ្ញុំទៅដែរអេកាលីនតើកំពុងតរកអីនឹងខ្ញុំកំពុងតែរកកាត់ឃ្លីណាលោកគ្រូអូចឹងទេអីម៉ែនេះច្បាស់ច្បាស់ចាស់កូនឃ្លីនោះបាត់ទៅហើយមិនក៏អាយដឹងអ្នកអាទៀតអូលោកកាស្តើក៏មិនដឹងហើយតាំងណែកូនចៅទាំងអស់គ្នាពួកឯងកោកហើយនៅអ្នកឯមិនណែយើងបានអ្វីមកផ្ញើអេផ្លែហ្វេនតាអើយើងទៅបៃផ្លែហ្វេននៅថ្មីថ្មីយកមកឲ្យពួកឯងទៀតផងណាអេបងប្អូនទាំងអស់គ្នាឆាប់ក៏ដល់ចេញមកក្រៅមកឯងឃើញទេលោកកាស្តើបានចរា50ត្រពេត្រឹមឲ្យពួកយើងណាអើយណែពួកទាំងអស់គ្នាចាំព្រួយព្រាមទៅណាយើងនិយាយរឿងនេះទៀតឲ្យស្ដាប់រឿងជោគជ័យរបស់សត្វអណ្ដើកលោកសែនដាគាត់បានសាងសង់ផ្ទះរបស់គាត់យ៉ាងល្អហើយនៅពីមុខសួនច្បារសម្រាប់ដាំដំណាំទៀតផងខ្ញុំត្រូវទឹកបន្លែ22ដងឯណោះតែបើមានភ្លៀងហើយមិនបាច់ត្រូវក៏បានដែរនេះគឺជាសត្វតន្ត្រីព្រៃមួយវានេះខ្ជិលខ្លាំងណាស់វាគ្មានធ្វើសួនច្បារដាំដំណាំអ្វីទេពេលវាភ្លៀងគឺវារកកន្លែងស៊ីពេលខ្ញុំភ្លៀងខ្ញុំរត់តម្រង់ចំការការ៉ុតតែម្ដងហើយពេលនេះដល់ពេលស្រោចទឹកទៀតហើយពេលនោះតន្ត្រីវាលោតទៅត្រូវអ្នកស្រីដួលផ្កាប់ស្ងាតែម្ដងទីនេះហាមឃាត់ជាចំការរបស់យើងឯងល្មើសនឹងច្បាប់អរសុំទោសអ្នកស្រីអណ្ដាតខ្ញុំមានការបញ្ញាប់ដូច្នេះហើយទើបជ្រើសរើសយកផ្លូវកាត់ឆាប់ទៅដល់ចំការណាអ្នកស្រីសុំទោសផងចោឯងមានការបញ្ញាប់ហេតុអីក៏ឯងមិនទៅផ្លូវនោះឯងមកកាក់ក្នុងចំការយើងទៅវិញជើងយើងខ្លៃមែនបាយរត់ណាស់ជាមួយយើងច្បាស់ជាមិនឈ្នះយើងទេអូអ្នកស្រីនិយាយបែបនេះធ្វើឲ្យខ្ញុំអស់សំណើចខ្លាំងណាស់អ្នកស្រីអើយអូឯងជឿអេបើឯងជឿសាក់លបងជាមួយនឹងយើងទៅចាំមើលទៅយើងផ្ដោះគ្នានៅថ្ងៃស្អែកបានអ្នកណារត់ដល់ចំការឯងមុនថ្ងៃរះឯងច្បាស់ជាឈ្នះយើងជាមិនខានទេអូចង់ប៉ណ្ណឹងជាមួយខ្ញុំផងហេអសនាចមែនគាត់ជួនពេលនោះមានសត្វកញ្ជ្រោងនិងសត្វឆ្កែព្រៃដើរមកជួបគូចំនួនទាំងពីររបស់ទាំងអស់គ្នាជួយធ្វើសាស្ត្រខ្ញុំផងលោកស្រីដាងនេះចង់ខ្លោះជាមួយខ្ញុំរត់ប៉ណ្ណឹងគ្នាឯទៅដើរគឺរបងចំការរបស់ខ្ញុំនេះណាអឺនេះតែគួរតែរកចំនួនឆ្កែលឿនបំផុតអ្នកទាំងអស់គ្នាមើលខ្ញុំពេកហើយតែមិនដីទេមើលងាយសិនចុះទេទាំងអស់គ្នាចាំមើលចេះណាខ្ញុំថាអ្នកស្រីមិនអាចយកឈ្នះគេបានទេអណ្ដើកក៏មកដល់ផ្ទះរបស់ខ្លួនហើយគេក៏ចាប់ដេកពីក្បាលប្រឡប់ដើម្បីយកកម្លាំងប្រគួតនៅថ្ងៃស្អែកពេលព្រឹកឡើងនាឡិការោគេក៏ងើបមនីមនីយ៉ាងប្រញាប់បំផុតយកនំប៉ាំងយកប្រូម៉ាហើយនឹងសន្លឹករបស់សាឡាត់ដាក់ចូលទៅក្នុងកញ្ច្រែងខ្ញុំបានព្រមបានរួចរាល់អស់ហើយសត្វអណ្ដើកក៏ធ្វើដំណើរឆ្ពោះទៅកន្លែងណាត់ចំណែកឯសត្វតន្សាយនៅដេកនៅឡើយដោយវាមើលងាយគូប្រកួតរបស់វាថាมันអាចរត់ឈ្នះវាបានឡើយតែប៉ុណ្ណេះយើងបានលោកស្រីអណ្ដើកពោសិនមកធ្វើជាខ្ញុំកញ្ជាហើយហើយកាលណាបើគាត់ចាញ់យើងហើយហាងើបតាមសម្រួលសៀបបានឆ្ងាញ់មានខ្ញុំបំរើតាមក្រោយហើយពេលនេះនោះហើយអស់ចាណាអស់ចាមែនទែនហើយពេលនេះណានៅពេលព្រឹកព្រលឹមឡើងសាកសិមិទ្ធៈទាំងអស់ក៏នៅរងចាំនៅទីនេះលោកស្រីអណ្ដើកបានធ្វើដំណើរទៅហើយគេចំណាយពេលយ៉ាងតិចណាស់ក៏មួយអាទិត្យដែរទម្រាំទៅដល់ទីដែលត្រូវដឹងថាចាញ់ឈ្នះនោះអើយហើយឃើញទេក៏កំពុងតែលោតលោតទៅហើយនោះសំសាយព្រៃក៏លេចឃើញសត្វអណ្ដើកកំពុងតែដើរកឹមកឹមដូចនេះក៏វាយតម្លៃថាមួយអាទិត្យទៀតទៅដល់ទីដៅឆ្លៀតឱកាសកំពុងតែប្រកួតនេះសំសាយដកសិតបេះផ្លែឈើធ្វើជាចំណីបន្តមកទៅលេចបងប្អូនជីដូនមួយគេបេះផ្លែឈើយ៉ាងច្រើនយកទៅជប់លៀងមិត្តភ័ក្តិរបស់គេនៅឯព្រៃម្ខាងទៀតអស់ស្រីឆ្អែតងងុយដេកខ្លាំងណាស់គេដេកមួយសន្ទុះសិនតើបាទហាសត្វសំសាយពេកដេកធ្វើប្រងើយហាក់ដូចជាគ្មានដឹងរឿងអ្វីទាំងអស់ចំណែកអណ្ដើកញីនេះឈ្មោះពោសិតកំពុងតែបន្តដំណើររបស់គេទៅមុខទៀតមិនឈប់ឈរឡើយសត្វកណ្ដុលហើយនឹងខ្ចងសោកក៏មកជួយអបអរសាទរលោកស្រីអណ្ដើកផងដែរអេល្អ
ពេលនេះសត្វឆ្កែព្រៃកញ្ជ្រងហើយនឹងសត្វឯទៀតរងចាំសរសៃនៅឯទីលានផ្ដាច់ព្រាត់គេក៏លើកឃើញសត្វអណ្ដើកកំពុងតែដើរមកកើមកើមដោយមិនបង្អង់យូរពួកគេទាំងបីមើលងាយសត្វអណ្ដើកយ៉ាងខ្លាំងគ្នាសង្ស័យថាសរសៃព្រៃនោះវានៅពួនក្បែរក្បែរនេះឯងដោយឯងនិយាយអញ្ចឹងវារងចាំសត្វអណ្ដើកមកក្បែររបងនេះវានឹងលោតតែម្ដងទៅច្បាស់ជាឈ្នះហើយបន្តទៀតមកល្អខ្លាំងណាស់ឆាប់ដើរមកចំណែកឯសត្វសង្ស័យព្រៃឯនោះវិញដេកស្រមុកមួយសន្ទុះទៅភ្ញាក់ដឹងខ្លួនភ័យព្រោះឃើញព្រះអាទិត្យរៀបលិចទៅហើយគ្រាន់តែដឹងខ្លួនខកពេលទៅហើយវារត់ដាក់លេខ1យ៉ាងតែបាញ់តែម្ដងវាបានផ្លាស់ទៅទីលានឲ្យត្រូវទទួលជ័យជំនះនោះអូលោកស្រីអណ្ដើកឈ្នះហើយសោកស្ដាយណាស់សត្វអណ្ដើកបានមកដល់ទីមុនដូច្នេះសត្វសង្ស័យព្រៃទៅទទួលបរាជ័យយ៉ាងអាម៉ាស់បំផុតពេលនេះឯងឃើញទេការតស៊ូរបស់ខ្ញុំគឺបានជោគជ័យហើយការទទួលជោគជ័យរបស់សត្វអណ្ដើកធ្វើឲ្យសត្វដែលធ្វើជាសាក់សិទ្ធិទាំង3ក្បាលមានការធាក់ផ្អើលយ៉ាងខ្លាំងចាប់តាំងពីពេលនោះមកសត្វសង្ស័យព្រៃតាមបំរើអ្នកស្រីអណ្ដើកគ្រប់ពេលវេលាពេលទៅទិញចំណីឬទៅរកចំណីសត្វសង្ស័យតែងតែយកកន្ត្រកតាមក្រោយចង្វាយស្រីរបស់ខ្លួនជានិច្ចដោយដើរថ្នមថ្នមហើយយឺតយឺតបំផុតទៅតាមក្រោយខ្នងអណ្ដើកលោកអកាសតាតើយើងអាចយកអណ្ដើកមួយមកចាំក្នុងសួនយើងបានទេចំណែកខ្ញុំវិញមិនដើរឃើញសោះចំណែកខ្ញុំវិញក៏មិនដើរឃើញដែរប្រហែលជាមានមួយទេលោកអកាសតាអូគឺថាទីនេះច្បាស់ជាមានសត្វអណ្ដើកដូច្នេះហើយយើងត្រូវតែធ្វើរបងពាត់ចំការរបស់យើងវាផ្លែនរដ៏ធំនៅថ្ងៃមួយផ្លែនរធំវាបានជ្រុះធ្លាក់មកឯកឯងហើយក៏រមៀលទៅនឹងចិត្តកំប្រុកមួយអញហើយស្អីស្អីស្អីនេះធំម៉េចហ្នឹងអូយងាប់ហើយងាប់ហើយហើយហើយស្អីគេចេះពេលនោះសត្វកំប្រុកក៏ដើរលបលបទៅចិត្តផ្លែនរដ៏ធំនេះអញអូយដល់ហើយមីស្រាប់តែផ្លែនួយមកដល់កន្លែងឯងកំពុងឃ្លានផោះផ្លែនរចំណីឆ្ងាញ់ឲ្យធំស៊ីអាមិនចាប់នឿយតែស៊ីសត្វកំប្រុកសាឡបងប្រកងចាប់ផ្លែនរនេះហើយវារុញក៏មិនកម្រើកទៀតទីបញ្ចប់វាអស់សង្ឃឹមក៏ប្រើថ្មិញវាខំតែម្ដងរឹងយ៉ាងនេះខំមិនដាច់ទៅអើយលើកក៏មិនរួចខំក៏មិនបែកវារកមជ្ឈបាយប្រមៀនផ្លែនរនេះដើម្បីទៅគិចនឹងអ្វីមួយឲ្យបែកជាពីរផ្លែនរនេះរមៀលចុះពីលើភ្នំទៅទៅគិចនឹងប្រអប់ដាក់សម្បត្តិរបស់សត្វចំសាលោកបានទៅសាយបំបីផ្លែនរនេះទៅហើយបើយើងបំបីអីយើងប្រមាណអែផ្លែនរខ្ញុំរកឃើញខ្ញុំឲ្យបងតិចតួចតែបានផ្លែណាអាយ៉ាការងារធំយ៉ាងនេះមិនអាចឲ្យតិចតួចបានទេឲ្យច្រើនមកយើងបបែកបានណាឯងមិនសឹកចិត្តយកទៅវិញទៅអែណែលោកបានសាយរំលីសាយអែលោកបងយកពាក់កណ្ដាលបានទេពេលនោះសត្វតន្សាយសាក់របងខំបំបីអុយឲ្យចាំបោះវាខឹងដូចខំដាច់គេវាខំដាច់មិនក៏បំបីទេអាលោកវៃសាសត្វតន្សាយទៅយកដំបងមួយយ៉ាងធំដើម្បីវាយបំបីផ្លែនរប៉ុន្តែផ្លែនរនេះក៏បានខ្ទាតទៅទីកន្លែងទៅទើដង្កៀបឈើដែលមានសត្វស្វាកំពុងតែអង្គុយនៅទីនោះអេខ្ញុំសាឡបងបំបីវាមើលងាយបំផុតគ្រាន់តែផ្លែនរប៉ុណ្្នឹងអត់បញ្ហាទេអ្នកតាពីចាំមើលណាណែពួកឯងចាំមើលណាយើងបំបីឲ្យមើលហិអាយ៉ាចង្រៃយកអីខ្លាំងម៉េចវិញតែទីមិនបីសោះអូយអានេះរឹងមុំជាងថ្មដាទៅទៀតសត្វស្វាខំប្រឹងហែកអស់កំភឹងដៃខឹងខ្លាំងពេកគេទាប់ផ្លែនរនេះមួយជើងផ្លែនរក៏ប៉ាំងទៅធ្លាក់ទៅលើរូងខ្លាឃ្មុំអូអាណាពត់បាយមកបងមកខ្លាឃ្មុំមិនបើទេផ្លែនររបស់ខ្ញុំឲ្យជួយហែកទៅជួយហែកខ្ញុំទីណាអើកាងឬមិនបើធម្មតាទេបើសិនជាខ្ញុំបបែកវាបានយកទាំងពីរចែកខ្ញុំដែរទេបានតែកដាលតែកដាលតើបងអត់តែកដាលណាឲ្យឲ្យចាក់ខ្ញុំកាត់យកមិនទៅហាក្រាសិកាគ្មានចំណាយទេបងតែពួកយើងមិនសល់មករួយហើយខ្ញុំហែកសឹងឆ្លាប់ទៅហើយវាហើយណាឲ្យព្រៃការពាក់កណាលដែរណែពួកឯងលប់ហើយវៃផ្លែនរនេះយើងជាអ្នករកឃើញបែរយកពាក់កណាលទៅហើយយើងបានស្អីទៅវៃហាអរទូជាចូលយូចែកផ្លែនរនេះជា4ចំណែកបានណាព្រមយូចាប់ដល់ធ្វើការព្រៀងទៅយ៉ាងយ៉ាងអឥឡូវនេះយូចាប់ដល់ធ្វើការហើយកណិតខ្លាខ្មុំអញ្ចឹងក៏បានដែរវ៉ៃអឥឡូវចាប់ដល់ហើយណូអូខ្ញុំចាប់ដល់ហើយ
ក្រាន់តានិយាយរួចព្រៀនសัตว์ខ្លាឃុំក៏ចាប់ផ្លែនរនោះមកបោកអស់មួយទំហឹងដៃក៏ប៉ុន្តែផ្លែនរនោះបានធ្លាក់មកចំក្បាលវាពកពន់ក៏ជើងមិនតែប៉ុណ្ណោះផ្លែនរនោះក៏ខ្ទាតចេញពីខ្លាឃុំធ្លាក់ទៅក្នុងបឹងបាត់តែម្ដងអូយក្បាលខ្ញុំពោកបាត់ហើយខ្ញុំសុកចិត្តទេខ្ញុំទៅរកទូកចៅស្រង់យកវាមកវិញអើយអីខ្ញុំបាត់ខ្លាឃុំឯងគេអន់ទុកបែរលេចជាមិនខាននេះឯងបើចាំឯងចាំល្អណាស់ល្បងសត្វខ្លាឃ្មុំក៏អុំទូកទៅកណ្ដាលបឹងដើម្បីទៅស្រង់ផ្លែនរយកមកវិញពេលនោះមានសត្វអំពែមួយកំពុងតែហើរស្វេចខ្វាច់នៅទីនោះហើយក៏និយាយថាអ្នកទាំងអស់គ្នាចាំជាគ្មានប្រាជ្ញាមែនគ្រាន់តែបំៃផ្លែនរប៉ុណ្ណឹងបំៃមិនបានណាតើខ្ញុំវិញណាអ្នកទាំងអស់គ្នារងចាំមើលណាអេអូតខាងម្លេះវិញអាខ្លួនតូចបាសៃតូចណែណែនេះខូចក្បាលយើងប៉ុណ្ណាណីយើងទៅលេចផងឯងគាត់ណាមែនថាប្រើការភ្លាមអូឆាប់ឡើងនៅពេលសត្វទាំងអស់កំពុងតែជជែកគ្នាខ្លាឃ្មុំក៏រកឃើញផ្លែនរហើយហែសម្ដងយកមកលើគោកសត្វជាកម្មរងចាំឲ្យសត្វទាំងអស់សើចចំអកឲ្យអស់ចិត្តសិនហើយវាក៏ដើរទៅជិតផ្លែនរនោះតែម្ដងនៅក្នុងសភាពស្ងៀមស្ងាត់ពេលនោះវាក៏យកចំពោះវាចោះលើផ្លែនរ3ដងបន្ទាប់មកផ្លែនរនេះកងគឺស្រាប់តែមានសត្វដង្កូវមួយក្បាលអើតក្បាលចេញពីក្នុងផ្លែនរនោះចេញមកហើយអ្នកណាហេអ្នកណាគោះទ្វារខ្ញុំមិញហ្នឹងរួចចាប់ការរំជួលផែនដីបលែងរំជួលហើយរនៅហ្នឹងហាអើហើយយ៉ាងមិញហ្នឹងមិនជាគោះអញ្ចឹងសូមអភ័យតើខ្ញុំផងតើបានទេខ្ញុំមិនដឹងថាផ្ទះនេះផ្ទះរបស់លោកទេហើយមាននឹងស្អែងកាន់ណានៅផ្ទះខ្ញុំសាក់សាក់កំពុងតែបានផងហើយស្រាប់តែរំជួលតែម្ដងតែទ្វារខ្ញុំវិលវិញស្រាប់តែហើយណាអីយ៉ូមកពេលនោះសត្វកំប្រុកសត្វទន្សាយសត្វស្វានសត្វខ្លាឃ្មុំទាំងអស់គ្នាចូលមកសុំទោសសត្វដង្កូវលោកអាចកាស្ទាស់យើងអាចបរិភោគបានទេម៉ែប៉ះយើងគ្នាវាឆ្នាបរិភោគអីមកតែនោះម៉ែលោកអាចកាស្ទាស់យ៉ាងម៉េចតើខ្លាចឹងពិបាកនឹងបបាយយកមកហូបនោះតើមែនទេអីរួចយ៉ាងណាទៅអើមានគ្រប់យ៉ាទាំងអស់នឹងណាហើយប៉ះយីផ្អែមឆ្ងាញ់ហើយអើមែនណាតែមិនឈ្ងុយទៀតណាម៉ែណាអើលោកអាចកាស្ទាស់ព្រោះយើងចង់ដឹងឥឡូវយើងទៅរកទាំងអស់គ្នាទៅឥឡូវយើងទៅរកផ្លែនរទាំងអស់គ្នាទៅអីប៉ុន្តែវាសើមយ៉ាងនេះតើមិនទៅអើមានអីពិបាកទៅពួកយើងត្រូវតែប្រមូលយកផ្លែនរនោះឲ្យមុនពេលនៅកំប្រុកគេយកទៅណោះអើអត់ឃ្លានទេលែងឃ្លានហើយហើយចំណែកខ្ញុំទៅទៅខ្លាចទឹកភ្លៀងសម្បើមហើយហើយខ្ញុំក៏អញ្ចឹងដែរខ្លាចតិចខ្លាចអើបើអញ្ចឹងយើងទៅរើសម្នាក់មួយម្នាក់មួយទៅលោកអើផ្ទះស្បែកជើងឲ្យវិញទៅអើអើបើជើងជើងចូលណោះចាំស្អីប្រឹកយើងទៅអស់គ្នាទៅតាមម្ដងទៅណាពាក់មួកឲ្យបានធំត្រូវហើយទៅតែពាក់មួកទៀតផងអើបើយើងពួកយើងទៅអស់គ្នាយល់ព្រមទៅអស់គ្នាទៅប៉ុន្តែលោកអើនិយាយរឿងឲ្យខ្ញុំស្ដាប់ទៀតទៅលោកអើរឿងអីទៅវាការឈឺចាប់របស់សេសាសេសាថ្ងៃនេះមានសុខភាពដូចជាមិនសូវល្អសោះពេលនេះគេកំពុងតែទូរស័ព្ទទៅដុកទ័រអេតွာដើម្បីឲ្យលោកដុកទ័រមកព្យាបាលគេអើឡូដុកទ័រសុំជួយមកត្រឹមពិនិត្យជំងឺខ្ញុំបន្តិចមកថ្ងៃនេះមិនស្រួលខ្លួនទេមួយសន្ទុះក្រោយមកដុកទ័រអេតွာក៏មកដល់គេក៏ចាប់តាមត្រួតពិនិត្យភ្លាមណែសេសាពេលនេះលោកកំពុងតែមានជំងឺគ្រុបដាសាយនៅប្រទេសកដើមបានដាច់ស្កាកាហើយត្រូវតែដេកយ៉ាងតិច3ថ្ងៃតាមឯងដេក8ថ្ងៃលើក្រែត្រូវឲ្យមានតែប្រជុំ3មួយនេះទេបើលោកធ្វើតាមខ្ញុំនឹងឆាប់ជាសះស្បើយមែនអររយៈពេលមួយសប្តាហ៍សេសាក៏ស្រួលខ្លួនឡើងវិញគេក៏ងើបផ្លែតស្ទុះចេញពីក្រែហើយរត់យ៉ាងលឿនទៅតាក់នឹងកម្រាលព្រំធ្វើឲ្យគេដួលគ្រិចជើងម្ខាងទៀតអាយយ៉ោមិនក៏សយខ្លាំងម្លេះគ្រិចជើងម្ខាងទៀតបន្ទាប់មកដុកទ័រអេតွာក៏មកព្យាបាលរុំជើងឲ្យគេលោកចាំបាច់ត្រូវតែសម្រាប់មួយអាទិត្យទៅបានងួតបណ្ដោយមួយអាទិត្យហ្នឹងអុយអបសុកស្លាប់ហើយ
ដើម្បីឲ្យពេលវេលាកន្លងផុតទៅយ៉ាងឆាប់រហ័សសេសាអបសុកក៏បានសិទ្ធិរូបគំនូរជីវចលមួយកំសាន្តលេងដោយការធ្វើជ្រាន់គេក៏ដើរចេញទៅខាងក្រៅចែកដនទៅជន់លើកំរាលដែលមានខ្ចងនៅពីក្រោមអីយ៉ាចាប់យ៉ាងខ្លាំងអូយអាចក្រៃយ៉ណាមកនៅក្នុងកំរាលអត់អើយក្រោយមកគេក៏ទៅខាងក្រៅដើម្បីយកចូលអាកាសស្រាប់តែពេលនោះគេឃើញសត្វឆ្កែអ្នកជិតខាងកំពុងតែពួមអៅរបស់គេយកមកហែកលេងដូចជាកណាត់ជូតអត់អញ្ចឹងគេខឹងខ្លាំងណាស់ក៏ចាប់ឆ្កែនោះភ្លាមដកឲ្យឈប់ឈប់ឲ្យអើឲ្យឲ្យចូលទល់មុខនឹងសត្វឆ្កែនោះព្រាមអើរបស់សេសាខ្លាចទៅជាកណាត់ដុំដុំទៅហើយគេអស់សង្ឃឹមខ្លាំងណាស់ក៏ត្រឡប់មកដេកលើក្រែវិញពេលនេះគេដេកលើក្រែដូចជាអស់សង្ឃឹមអញ្ចឹងអាយយ៉ោលោកអើលោកហេតុអីក៏អផាត់អីខ្លាំងម្ល៉េះអើយក្តៅក្តៅរួចពីរឿងមួយចូលរឿងមួយធុញដល់ចិត្តអីអើយលោកដល់ព្រឹកស្អែកឡើងដោយសុខភាពរបស់គេបានល្អឡើងវិញសេសាគាត់ញ៉ាំចំណីអាហារយ៉ាងច្រើនធ្វើឲ្យគាត់ហល់យ៉ាងខ្លាំងអាយអើយអីកាពះខ្ញុំប្រហែលជារហែកខ្ទេចអស់ហើយមើលទៅវាឈឺខ្លាំងយ៉ាងនេះអត់តែដេកលើក្រែសិនឲ្យវាស្ងៀមតិចក្រែនោះបាត់ឈឺយោពេលនោះសេសាក៏ឡើងទៅលើក្រែដេកដេកមិនសំណុកបន្តិចរួយខ្នងបន្តិចឈឺពោះបន្តិចឈឺត្រចៀកត្រឡប់ទៅខាងណាក៏មិនបានស្រួលដែរមិនតែប៉ុណ្ណោះគេក៏ចាប់កោពោះឃ្លានទៀតហើយស្អប់ដល់ហើយវៃអាពោះឈឺមាត់តែឃ្លានអត់ម៉េចទេដាក់ខែទៀតណាបានទៅយកម្ហូបអាហារដែលគេជួចចិត្តដូចជាទឹកព្រួយច្របាច់គេមិនភ្លេចយកទេសនាវដីដែលគេជួចចិត្តមើលយកមកជាមួយដែរហើយដើរតម្រង់ក្រែដេកតាមម្ដងតែគួរឲ្យស្ដាយចំពោះដែលគេជួចចិត្តមើលនោះវារហែកបាត់ទៅហើយនេះអាចចង្រៃណាតែតែមកឲ្យតម្ពួរឯងចោលតោះតែតែសេនេះសេសាទាញខ្មៅដៃយកមកគូក៏បាក់ទៅទៀតសេសាមិនអាចគូគំនូដែលខ្លួនចង់បានបន្ថែមពីលើនេះទៅទៀតនំប៊ីស្គីដែលសេសាគេយកមកនោះមានធំខ្លាំងឈ្ងុយខ្លាំងដងហើយតែនេះសេសាអបអរផតអស់សង្ឃឹមខ្លាំងសេសាក៏ឈោងដៃទៅយកទឹកកែវគ្រួចច្របាច់ចូលមកផឹកហើយអាចទៅជូសំបើមខ្លាំងដែរលោកឯងសេសាបង្ខំចិត្តផឹកទឹកគ្រួចច្របាច់ទាំងជូតែម្ដងជារបស់លោកប្រហែលជាហើយពេលនេះទោះជាដុកទ័រនិយាយយ៉ាងណាក៏សេសាមិនចង់ស្ដាប់បានខ្ញុំលែងនៅពីក្រែហើយលោកដុកទ័របានធ្វើដំណើរទៅផ្ទះមីនីកគឺជាសត្វកណ្ដុរញីមួយស្អាតអស្ចារ្យហើយត្រូវជាអ្នកចិត្តខាររបស់សេសាទៀតមនុស្សអាចរមជួបបានសេសាចេញពីក្រែបោចាស់មិនអីទេខ្ញុំយល់ព្រមមីនីកក៏ចាប់ដើមសរសេរសម្បត្តិអ្នកចិត្តខាងជាទីស្រឡាញ់អស់មិនមែនទេមិត្តសម្លាញ់ជាទីស្នេហាខ្ញុំមានកិត្តិយសណាស់អញ្ជើញលោកមកពិសារទឹកតែនៅផ្ទះខ្ញុំវេលាម៉ោង5រៀបភ្លឺសូមលោកអញ្ជើញមកផ្ទះខ្ញុំរំខានខ្ញុំរៀបចំទទួលលោកហត្ថលេខាមីនីកតាមចេញមកផ្ទះខ្ញុំកំខានអីសោះព្រោះថាខ្ញុំហាក់ដូចជាស្រឡាញ់លោកគ្រាន់តែឃើញសេចក្តីសម្បត្តិប៉ុណ្ណោះសេសាស្ទុះផ្លែតចុះពីលើក្រែហើយទៅរៀបចំតុបតែងខ្លួនយ៉ាងសង្ហាបំផុតគេបាញ់ទឹកអប់លើខ្លួនគេយ៉ាងឈ្ងុយឈ្ងប់បន្ទាប់មកគេត្រៀមសម្រួលពុកមាត់របស់គេយ៉ាងត្រឹមត្រូវគេដោះត្រចៀកយ៉ាងម៉ត់ចត់ហើយគេចាប់ផ្ដើមស្លៀកកាអាវយ៉ាងស្អាតបាតគេពាក់មួកដូចជាមួករបស់ស្ដេចអញ្ចឹងហើយគេក៏ធ្វើដំណើរមកផ្ទះមីនិកដែលមានទាំងកាន់បាច់ផ្កាមួយដុំផងមុននឹងចុចកណ្ដឹងផ្ទះមីនិកស្បតែកលេខឃើញសម្បត្តិមួយអេកំចោលផ្ទះខ្ញុំឲ្យសាប់កំពុងតកើតជំងឺឆ្លងអូយមិនដឹងជាហេតុអីគេក៏ចាប់ផ្ដើមបេះផ្កាដែលគេកាន់មកនេះស៊ីតែម្ដងអេសេសាខ្ញុំកំពុងលេងសើចកំចាប់អារម្មណ៍អីណាចូលមកចូលមកអូនញ៉ៃហ៎អីចូលមកលោកអាកាសតាថ្ងៃក្រោយគេមករៀបការដែរទេយើងក៏មិនដឹងដែរនៅក្នុងកលតិសៈនេះសេសាកំពុងតែមានជំងឺធ្ងន់ណាស់គេប្រកាសជាបានជាសះស្បើយប្រកាសជាសះស្បើយហើយខ្ញុំគិតថាប្រកាសជាជាមិនខាន់នេះព្រោះមានដុកទ័រម្នាក់តាមព្យាបាលគេរាល់ពេលវិញពួកគាត់បង្ខាត់ទាំងម្សៅដោយសារតែនំស្កាឡេតនោះហើយមិនចង់ឲ្យពួកគាត់បរិភោគលោកអាចតោងខ្ញុំចង់ស្ដាប់រឿងមួយទៀតគឺរឿងរបស់ឪតោងគឺរឿងរបស់លោកអាយបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែរៀបប្រដាប្រដាក្នុងផ្ទះនេះបានល្អផង
យើត្រាំប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែធ្វើឲ្យថ្នមថ្នមណាទឹកចិត្តទៅលោកអើប្រព័ន្ធអស់នោះវាផុយស៊ុយខ្លាំងណាណែពួកឯងទាំងអស់គ្នាធ្វើឲ្យប្រយ័ត្នមែនទេណាប្រយ័ត្នរហ័យកណាត់នេះណាអើពួកយើងខ្ញុំរកបាត់កូនឃ្លីមួយនៅជើងក្រែឲ្យខ្ញុំមកផងអត់ដូចជាវាបាត់ទៅណាទៅនៅក្នុងខាត់ប៉ាវានឹងតែវាមិនចង់ឲ្យខ្ញុំគេប្រហែលជាចង់លេងល្បែងស្ពិនស្នេហ៍ឲ្យមើលទៅអត់មាននៅក្នុងខ្លួនរបស់ខ្ញុំទេខ្ញុំខ្លាចជាគ្រូស្ពិនស្នេហ៍ណែឯងកុំសម័យសម័យអីល្បែងអស់នេះពិបាកនឹងហាត់រៀនខ្លាំងណាឯងមិនអាចរៀនទេលោកអើលោកគ្រូអាចារ្យចូលបណ្ដាគមមែនទេអូប្រជាមានប្រុសថាមានក្មេងប្រុសម្នាក់កំពុងតែស្នាក់រៀននៅអាស្រមគ្រូសិលឯជើងភ្នំម្នោះចុះឲ្យចាំនិយាយទៅវគ្គការហាត់រៀនមន្តអាគមការពីព្រៃនេះមានព្រឹត្តិការណ៍ចំណាំម្នាក់ដែលរស់នៅក្នុងមហាប្រាសាទចាស់មួយឯជើងភ្នំគាត់គឺជាព្រឹត្តិការណ៍ស្រាវជ្រាវរកអភិនិហាហើយនឹងចេះមន្តអាគមទៀតផងគាត់បានរស់នៅជាមួយនឹងកូនក្មេងមួយក្រុមដែលគាត់ដើរចូលមកចិញ្ចឹមនិងហាត់មន្តអាគមដល់ក្មេងទាំងនោះក្មេងប្រុសម្នាក់នេះជាក្មេងឧស្សាហ៍ណាស់វានៅជិតគ្រូវាជានិច្ចហើយអ្វីដែលគ្រូវាធ្វើតាមវាតាមបានរហូតថ្ងៃនេះយើងចាំបាច់ត្រូវតែទៅទីក្រុងចំណែកឯនៅទីនេះត្រូវតែដងទឹកដាក់បំពេញអាងនេះឲ្យពេញដើម្បីធ្វើការពិសោធន៍នៅពេលដែលគ្រូត្រឡប់មកពីទីក្រុងវិញហើយមានលឺដែរទេក្មេងប្រុសប្រយដានេះវាតាមដានលោកគ្រូរបស់វារហូតវាឃើញលោកគ្រូរបស់វាយកកៅអីអង្គុយធ្វើឲ្យខ្លាចទៅជាសេះហើយក៏ជិះចេញទៅពេលនេះលោកគ្រូគាត់ទៅបាត់ហើយខ្ញុំគាត់តែឆ្លៀតឱកាសនេះរៀនមន្តអាគមហើយហើយពេលនេះខ្ញុំទន្ទឹងចាំបានហើយទាំងក្បួនទាំងកាយវិការហើយនិងរូបភាពខ្ញុំសាក់អបងឲ្យអំបោះនេះបោះសម្អាតផ្ទះលើមើលមើលតើវាស័ក្តិសិទ្ធដែរទេនិយាយរួចហើយក្មេងប្រុសនោះក៏ប្រាសិលខាត់យកអំបោះនេះមកឲ្យធ្វើការបោះសម្អាតអំបោះឲ្យធ្វើយ៉ាងណានាំទឹកឲ្យចូលបំពេញក្នុងអាងនេះឆាប់មកចិត្តយើងព្រាមមកឲ្យលឿនឡើងទៅពេលនេះឯត្រូវតែឈរឲ្យត្រង់ហើយងើបក្បាលឡើងបន្ទាប់ពីឆ្លាក់ពាក់ខោអាវហើយឯត្រូវជញ្ជូនទឹកយកមកចាក់អាងនេះឲ្យពេញក្រោយពីឆ្លាក់ពាក់ខោអាវហើយអំបោះនេះក៏យកក្អមពីរយកនឹងដៃក៏បោះពួយសំដៅទៅរកទឹកតែម្ដងអូអំបោះសោនេះវាមានភាពរហ័សរហួនខ្លាំងណាស់ល្បឿនដែលអំបោះកំពុងតែដងទឹកនេះវាលឿនយ៉ាងប្រសើរនិយាយឲ្យចំទៅក្នុង1នាទីវាមកដល់ល្មមបានហើយបានហើយសារបាយធ្វើបានសម្រេចហើយឈប់ត្រឹមនឹងទៅឈប់ទៅទោះបីក្មេងប្រុសនោះស្រេចយ៉ាងណាក៏អំបោះសិលមិនស្ដាប់តាមអាជាដែរអូខ្ញុំផ្លេចអញ្ចឹងផ្លេចធ្វើអំបោះនេះឈប់តាខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅណាទៅកន្លែងណាអញ្ចឹងនេះហើយតាឃ្លានណាទៅនេះអំបោះសិលនៅតែជញ្ជូនទឹកចាក់រហូតណែអំបោះនេះឈួតទៅដឹងវាចេះតែចាក់ទឹករហូតទៅអញ្ចឹងហើយទោះជាក្មេងប្រុសនេះស្រេចយ៉ាងណាវានៅតែដងទឹកដដែលអាចឈួតទេអាចចង់ចាក់ឲ្យទឹកលិចផ្ទះឬយ៉ាងម៉េចនេះហាឈួតទេអីអំបោះឡបឡបនេះវាមិនយល់ពីអ្វីទាំងអស់វាមិនស្ដាប់បញ្ជាណាឡើយបើឯងមិនឈប់ទេយើងនឹងកាត់ឯងជា2ពេលនោះឯងនឹងដឹងថាអ្វីជាអ្វីហើយចាក់ទៅមើលទៅនិយាយហើយក្មេងនោះក៏ទៅយកបន្ថាមួយដល់ធំកាប់អំបោះបែកជា2ភ្លាមស្រាប់តែចំណែកអំបោះទាំង2នោះក៏ខ្លាចទៅជាអំបោះ2ក៏ដងទឹកដាក់មកក្នុងអាងដល់ដែលអូខ្ញុំយល់ហើយអំបោះខ្លាចទៅជា2ចំណែកហើយខ្លាចទៅជាអំបោះសល់2វារត់តែដងទឹកកាន់តែកើនឡើងហើយ
ពេលនេះទឹកកាន់តែឡើងពេញផ្ទះឡើងរហូតដល់កាន់ចម្ដាលឡើងជិតលិចតុកលោកគ្រូលោកគ្រូនៅណាជួយកូនចៅផងទៅអូអូលោកគ្រូមកដល់ល្មមហើយហើយលោកគ្រូឆាប់ជួយខ្ញុំផងទៅខ្ញុំបានលុយរៀនក្បួនលោកគ្រូហាហើយធ្វើដូចជាលោកគ្រូអញ្ចឹងតែពេលនេះខ្ញុំមិនអាចទទួលបានទេសូមជួយខ្ញុំផងទៅលោកគ្រូជួយខ្ញុំផងទៅលោកគ្រូខ្ញុំសូមវល់លោកគ្រូធំក៏ធ្វើកាយវិការហើយនិយាយមកសល់ឲ្យឈប់ភ្លាមហើយទៅជ្រុំខាងភ្លាមទៅអូមហាមេឃរន្ទះសូមជួយបូមទឹកពីក្នុងកុហានេះឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាឯងត្រូវតែចងចាំមិនត្រូវធ្វើអ្វីគ្មានវិជាពីគ្រូឡើយឯងស្ដាប់បានហើយទេហាត្រូវតែចងចាំណាស់រឿងនេះអស្ចារ្យខ្លាំងណាស់ជាបើយើងរៀនមន្តអាគមនោះតើវាមានការបាក់អីទៅលោកអើយនេះព្រឹទ្ធាចារ្យជាគ្រូសិលបានណែនាំហើយការប្រើមន្តអាគមមិនមែនជារឿងធម្មតាទេវាមិនខុសពីយកខ្លួនទៅបញ្ចេញជាមួយភ្លើងឡើយអំបាសិលអំបាសិលឆាប់រៀបចំសភៅទៅរងចាំអ្នកណាមកជួយរៀបម្ដងឡើយឲ្យយើងយើងទាំងអស់គ្នាជួយរៀបម្ដងមកជើងទៅបានហើយយើងរៀបចំសភៅណាដែលយើងស្រឡាញ់ទៅដោយសារតែកន្លែងនេះចង្អៀតហើយវាតូចទេមែនទេឥឡូវនេះរឿងមន្តអាគមវាចប់បាត់ទៅហើយខ្ញុំទៅរកកណ្ដាលមកជូតសិនអើកណ្ដាលជូតអេតនោះហើយវានៅក្នុងចក្រានបាយឯណោះជាមួយនឹងអំបោសចាំខ្ញុំមកផ្លែខ្ញុំទៅដែរអេកាលីនតើកំពុងតរអីនឹងខ្ញុំកំពុងតែរកកាត់ផ្លែណាលោកគ្រូអូអញ្ចឹងទេឯងម៉ាក់នេះគេបានជាបានចាំកូនផ្លែនោះបាត់ទៅហើយមិនក៏ឯងដឹងនេះឯងបង្ហាញបានទេតើហើយខ្ញុំមានសំណួរសួរលោកឯងខ្លះចាក់ខ្ទមទាំងអស់គ្នាសងពីអ្វីដែរទៅផ្លែល្ពៅមកធ្វើជាកែអីអង្គុយផ្អែកទៅអូទេហាផ្ទំរបស់យើងនេះសាំងសំពីស្រុកស្លាត់នៅផ្លែល្ពៅអូបាយធ្វើបានអញ្ចឹងរត់តែប្រសាហើយហើយពួកយើងក៏ដេកស្គីក្នុងផ្ទំនេះតែម្ដងបាទដូច្នេះល្អមែនទេល្អខ្លាំងណាស់អ្នកទាំងអស់គ្នាត្រៀមរួចហើយនៅណាមានមួយទៀតមិនតាន់ត្រឹមត្រូវទេអ្វីទៅដែរមិនត្រឹមត្រូវនោះយើងគ្រាន់តែនិយាយយើងមិនតាន់បានធ្វើឯណាវាក់សត្វស្វានិងសត្វរំពេកាលពីដើមមានហាងគ្រឿងទេសមួយដែលសាងសង់នៅក្នុងព្រៃនៅក្រោមឈើមលប់ដល់ត្រឈឹងត្រឈៃហាងនេះគឺជាហាងសត្វស្វាហើយនិងសត្វរំពេអេលវីគេបានទៅកំងផ្លែឈើយ៉ាងច្រើនដើម្បីយកមកបញ្ជូនក្នុងហាងរបស់គេពេលនេះអ្នកចំនួនតូចតាទាំងអស់កំពុងតែដឹកនាំផលិតផលរបស់ខ្លួនមកបញ្ជូនក្នុងហាងអេលវីសត្វរំពេបានរៀបចំម្ហូបអាហារនិងអីវ៉ាន់របស់គេយ៉ាងល្អបំផុតបន្ទាប់ពីគេនឹងចំណាយប្រាក់ឲ្យទៅអ្នកលក់ដែលដឹកនាំផលិតផលរបស់គេមកចំណែកប៉ាពុំជាអ្នកលក់គេកំពុងតែថ្លឹងក្រូចឲ្យអ្នកទិញហើយនឹងកាត់ប៉ាត់ទេលក់ឲ្យអ្នកទិញផងដែរនឹងគេមានតួនាទីមួយទៀតជាអ្នកកាត់លុយហើយនឹងអាប់លុយទៅឲ្យភ្ញៀវវិញអេអរគុណនៅពេលធ្វើការឬក៏លក់ដូរនៅក្នុងមាត់ប៉ាពុំតែតែមានរបស់សម្ភារចិននេះបោះសម្អាតកៅដំណាប់ផ្លែឈើដោយប៉ាពុំដួសស៊ីគ្មានសល់ការពីលក់បណ្ដាស៊ីបណ្ដាឯអលឹកក៏ប៉ាពុំស៊ីមិនឈប់ដែរគ្រប់ធម្មជាតិដែលទឹកធ្វើជាដំណាប់ក៏ប៉ាពុំស៊ីមិនសល់បន្ទាប់មកក៏ផឹកទឹកដោះគោទៀតផងអេមកឯងស៊ីថានឹងឯងច្បាស់ជាស្លាប់ជាមិនខានទេពេលនេះចំណីអាហារនៅក្នុងហាងទាំងប្រមាណត្រូវអស់រលីងដោយប៉ាពុំស៊ីនៅសល់តែអំបោសនិងសាប៊ូដែលស៊ីមិនកើតឥឡូវនេះវាអស់អីស៊ីទៀតហើយគឺនៅសល់តែផ្លែត្រសក់មួយតែប៉ុណ្ណោះទេ
ដែលប៉ាពុំវាមិនហ៊ានស៊ីខ្លាំងតែប៉ាពុំអញជារបស់ត្រូវលអស់ទៅហើយតើយើងត្រូវគិតយ៉ាងណាទៅប៉ាពុំពេលនេះឲ្យមុខដោយអស់សង្ឃឹមយើងត្រូវរកមជ្ឈបាយដើម្បីនឹងចំណេញមកបំពេញហាងរបស់យើងហើយប្រសិនបើយើងមានតោកយើងច្បាស់ជាធ្វើដំណើរបានយ៉ាងស្រួលហើយដែរបានបាត់ចានអស់ណាណាអូខ្ញុំមានមជ្ឈបាយហើយងាយទេអារឹកធ្វើទូកនោះណាចាំមកផ្លេតទៅបានហើយសត្វស្វាវាពេញចិត្តនឹងធ្វើការងារនេះណាវាតែយកអណាមួយយ៉ាងធំមកអាផ្លែត្រសក់ឲ្យចែកចេញជា២ក្រោយមកវាក៏ជោគយកគ្រាប់ត្រសក់ចេញពីសម្បោរអស់ចំណែកពាក់កណ្ដាលនៃផ្លែត្រសក់ក៏ក្លាយទៅជាទូកដ៏ធំល្អមួយយើងធ្វើកិច្ចការប៉ុណ្ណឹងបានហើយតរដេកសិនទៅណាយើងទៅដេកអីសិនមិនល្អដើម្បីធ្វើដំណើរទៅទីជំនាញព្រះអាទិត្យបានចែងចាំងយ៉ាងស្រស់ស្អាតអូយថ្ងៃនេះព្រះអាទិត្យល្អខ្លាំងណាអូយជាពេលវេលាដែលយើងចេញដំណើរល្អណាស់ណាសត្វស្វាបានលើកចំណាយត្រសក់មួយចំហៀងដែលគេធ្វើជាទូកនោះយកមកដាក់ក្នុងទឹកហើយប្រមូលអីវ៉ាអវ៉ាន់យកមកដាក់ពីលើទូកនោះគ្នាចេញដំណើរទៅជាមួយសត្វរំពេអេឯគួរតែស្ដាងស្លាប់ឲ្យធំធ្វើជាក្រោងទៅត្រាយយើងធ្វើជាក្បាលឯងធ្វើជាចង្កោតម្រងក្បាលទៅណាគួរសប្បាយរីករាយខ្លាំងណាស់ដែលអាចបណ្ដាយខ្លួននៅលើទឹកបានដូចនេះការធ្វើដំណើរបែបនេះគួរឲ្យសប្បាយរីករាយជាពន់ពេកតែមិនអាចឆ្លងផុតពីការត្រេកត្រៀមបានដែរអូយផ្លេចឲ្យឈឹងទុកនេះធ្វើអំពីសបតសក់យើងគួរតែចិត្តវាបន្តិចបើបីសម្រួលកាពះសិនទៅបានវាក៏ចាប់ហូតកំបិតស្នៀតចេញពីចង្កេះយកមកកាត់មួយចំណិតតូចដាក់3ស៊ីត្រសក់មួយដុំនេះចូលទៅក្នុងមាត់ទំពាលាន់នៅសូវគ្រឹបគ្រឹបគួរឲ្យឆ្ងាញ់ពេលនេះវាលែងប្រាកូនកំបិតទៀតហើយវាប្រាថ្មិញវាខំទុកនេះម្ដងការស្រីគ្លៀនរបស់វាធ្វើឲ្យវាស៊ីទុកនេះអស់មួយចំហៀងធំធ្វើឲ្យទឹកទន្លេចូលក្នុងទុករបស់វាហើយអ្នកទាំងពីរក៏លិចទៅកណ្ដាលទន្លេនេះទៅអូអូអូជិះផងជិះផងជិះផងមិនទៅទុកលិចយ៉ាងជិះផងទុកបានលិចទៅក្នុងទឹកដោយសារការស្រីគ្លៀនរបស់វាហើយវាលិចលងរហូតដល់ទឹកពេញពោះទៀតផងសំណាងល្អហើយដែលការលិចលងនេះវានៅចិត្តច្រាំងទន្លេហើយទឹកទន្លេនេះក៏វារាក់មិនជ្រៅប្រមាណដែរវាក៏ខំសវេសវាហែលមកច្រាំងដោយតដាតដុះឆ្លក់ទឹកផងរឿងវានេះកាលណាស់សាតឯងនឹងហេតុអីក៏ឯងឃ្លៀមខ្លាចខ្លាំងអញ្ចឹងអាចឈប់ស្ដីបន្តខ្ញុំទៅឆាប់ជួយខ្ញុំផងខ្ញុំរងាខ្លាំងណាសត្វទាំងពីរនេះបានវិលត្រឡប់មកភូមិឋានវិញសត្វស្វាកំពុងតែអង្គុយផឹកទឹកក្តៅហុយទលោមខ្ញុំចង់បានតែពីសត្វនេះឯងផឹកបន្តែវាអត់ទៅហើយឯងនេះគួរឲ្យស្រឡាញ់ណាស់ខ្ញុំនឹងសាងសង់ទូកមួយទៀតដើម្បីឲ្យយើងបានធ្វើដំណើរទៅទីទំនេញហើយខ្ញុំសន្យាជាមួយឯងថាខ្ញុំនឹងធ្វើខំប្រឹងតែសម្លាញ់យើងមិនអាចជួយអីឯងបានទេយើងបានត្រឹមតែប្រាប់ឲ្យប៉ុណ្ណឹងឯងអូឯងទុកចិត្តគ្នាចុះណាស់គ្នាធ្វើការងារនេះតែម្នាក់ឯងក៏បានដែរណាមិនអីទេចាប់តាំងពីពេលនោះមកហាងរបស់សត្វទាំងពីរនេះត្រូវបានសត្វជាច្រើននៅក្នុងព្រៃជុលមកទិញយ៉ាងកុសកលសំណាងអស់ដែរនឹងសត្វខ្ទប់របស់វាគឺរសាខ្ទប់របស់វានោះមិនមែនសាងសង់ដោយទៅសោះអើហើយនិយាយទៅហើយហើយឯងក៏ឯងនិយាយដូចនេះដោយសារតែវាស្រីគ្លឿនពេកនឹងណាទៅវាធ្វើដូចនេះខ្ទប់នោះវាស៊ីមិនបានទេហ៊ានទៅស៊ីធ្លាក់មកបែកខាវាតែពួកយើងនេះអាចលក់ដូរនៅក្នុងផ្ទះនោះបាននិយាយចឹងអត់ស្អាតទេតែមានរឿងអីទៅតែពួកយើងគេក្នុងខ្ទប់បានទេទេទេមិនបានទេទុកឲ្យដេកនេះឯងបានហើយទៅច្បាស់សិនចាំខ្លាចហ្នឹងណាត្រូវហើយអូឡាន់ម៉ាចាក់ខ្នងទៅលេងរួចហើយលោកតោះគុំតិចទៅក្រៃអីចង់ខ្លាចទៅជាអ្នកដាំដំដំអីតែចំណាយខ្ញុំមកខ្ជិលណាស់ម៉ាបើកាកំប៉ុងស្រាប់ស្រាប់ស៊ីទៅវាងាយស្រួលអើអាបើកស្រាប់ងាយវាស្រួលហើយក៏ប៉ុន្តែណាកាដាំវាវេទនាតែអញ្ចឹងអាហ្នឹងហ៎វាបបាបន្លែដែលគេដាំមកដាក់ក្នុងកំប៉ុងនោះគឺបានមកដោយការកាប់ដីដូចជាឯកាប់អញ្ចឹងហ៎ប៉ុន្តែកាប់នោះវាហត់ឥឡូវនេះចេះចុះណាដើម្បីតបស្នងដល់ពួកឯងដែលជួយកាប់ដីដល់យើងនោះណាយើងនិយាយរឿងមួយឲ្យឯងស្ដាប់ទៅចុះណាយើងនិយាយរឿងមួយឲ្យឯងស្ដាប់
និយាយតែអញ្ចឹងញាក់សិនវៈសន្តានត្រឡាចនិងលពើនៅរដូវភ្លៀងធ្លាក់តារបស់អរិយាងតែងតែដាំដំណាំគ្រប់មុខនៅក្នុងសួនច្បារខាងមុខផ្ទះរបស់គាត់ពេលនេះគាត់កំពុងតែជម្រះស្មៅចេញពីក្នុងរោងដំណាំរបស់គាត់ជារៀងរាល់ថ្ងៃគាត់ថែទាំចម្ការរបស់គាត់បានល្អណាស់ហើយគាត់ប្រើអរិយាងឲ្យជួយស្រោចដំណាំគាត់ជារៀងរាល់ថ្ងៃដែរអាសដាតឡាលោកលពៅឲ្យមិនមើលក្រោមវាឲ្យជាប់ដើមរដូវឲ្យអស់អាលីដែរដឹងហើយបីជំទាស់ហើយដាំបោះឥឡូវខ្ទេចខ្ទីអស់ហើយចេញមកដែរមកបន្តែលោកតាអូគ្មានបន្តែបន្តែទេឯងកំពុងតែជឿខំបន្តែតែបកកាច់ដល់លោដល់ថាអឺអាចទៅគឺតូចពេកទេបាទជួយផ្ទះដល់ពេលស្មើជឿស្រួលបោះឲ្យលោកឲ្យវិញចាស់ដល់មិនឲ្យជីតាវាខំបន្តទៅទៀតវាក៏រុញរទេះរុញមួយដឹកបន្លែដែលជីតាវាដកនិងបេះទាំងប្រមាណដើម្បីជញ្ជូនយកមកផ្ទះតាខ្ញុំពេលគាត់ខឹងខ្ញុំម្ដងម្ដងណាស់ដល់ខ្ញុំនឹងជញ្ជះគាត់អញ្ចឹងវាគួរឲ្យដៅចិត្តដល់ហើយអត់មិនចង់ដាក់មិនដឹងតាមមិនដឹងអីឡើយប៉ុន្តែឯងទៅតូចពេកខ្លាំងឈ្នះគាត់ចេះធំទៅអើយវ៉ាតសមួយវាធំផន់ជួឥឡូវទៅតាមបាត់វាស្អុយអីហ៎អើឯងមិនស្គាល់ហ៎មិនស្អុយអត់ទៅហ៎ស្អុយអីស្អុយអេមិនដឹងអីទេស្អុយមិនស្អុយលោកតាឯងដាំខ្លួនឯងឯងយកទៅទុកខោខ្លួនឯងទៅអីឯងតបងផងទៅឥឡូវឯងក្មេងប្រុសម្នាក់នេះវាកំពុងតែបន្លែងលេងជាមួយនឹងចិត្តារបស់វាធ្វើឲ្យចិត្តារបស់វាខឹងយ៉ាងខ្លាំងហើយមកវាក៏ធ្វើជាញេះញោចដាក់ចិត្តារបស់វាទៀតតែឯងបើចិត្តស្ួរឯងកំប្រូនបើយើងចាំបាត់ទៀតក៏ពេលគូរ៉ៃក៏បងអាចមើលអេតាមរត់ឯងរត់ឯងរត់អូយការរត់ខ្លួនទៅទៅយកទៅចាំបានស្រាយឯងឯងទៅទៅឯងធ្វើមិនអើអាចចាំឲ្យអើខ្ញុំទៅឆាឆាគាត់សិនឲ្យគាត់ខឹងលេងបាត់ពួនជាមួយគាត់សប្បាយសឹងអីអីយ៉ាអីយ៉ាអូបងក៏ដំប៉ាំបែកខ្យល់ដល់សដាលពៅអូអីយ៉ាមិនខ្លាចទៅចំដាលពៅហើយលោកខ្មាខ្ញុំបកកើតពាក្យថ្មីថ្មីល្អណាអូចុកអអូចុរៃយោហើយក៏អាយបឆាឆៅដល់យើងចឹងអាធ្វើឲ្យបន្លែរបស់យើងខ្ទេចខ្ទីអស់ហើយទៅអាចមើលណាហឺអូចុរៃយោមែនវ៉ែហើយក៏ឲ្យឡើងមេចាក់ខ្ចីចឹងអាសណ្ដាលអពើអើយហើយធ្វើអីក៏មិនកើតធ្វើអីក៏មិនកើតដែរមនុស្សយ៉ាងម៉េចទេអាបើឆាយចាប់បំផ្លិចបំផ្លាញតំដាំផ្លែជឿរបស់យើងទាំងអស់ហ្នឹងឯងដែលបើឲ្យគ្មានការងារធ្វើទេមកតាមយឺទៅចក្រានបាយល្អជីជីអរណាស់ឲ្យកំដៅពោឲ្យសរឲ្យពឹកចិត្តពោពោរបៀបទៅឲ្យតាហ៊ានដូរត្រូវឲ្យប្រាប់ហើយយ៉ាងម៉េចក្នុងខួរក្បាលបើចេះតែយ៉ាងម៉េចឆ្ងល់ដែរហ្នឹងតែអាសដាលំពើឲ្យចូលលេងអុកជាមួយយើងដែរទេអើប្រាប់មើលលេងអុកអីលោកតាអើអត់មកលេងសិនណាអើអើយងាប់ហើយអ្នកទី2នេះអាចច្បាស់ជាប់ដែរតែដេកមុនហើយលេងបាច់ដេកទេអឺដល់ស្រួលបងតាំងខ្ញុំហើយអូឥឡូវដល់ពេលទៅពេលហើយទៅពេលរាចាំស្អែកប៉ោរទៀតណាអឺឲ្យគ្រាប់បាត់ហើយសុំមិនតែលេងអុកឈ្នះឲ្យមិនដែរតែសែឲ្យមួយម៉ាត់ណាទេលោកតាឲ្យលោកតាមិនមិនប្រាប់មិនមិនប្រាប់នឹងមិនប្រាប់មិនមិនប្រាប់អីតោកំប្រាប់មកកំប្រាប់ដែរបងប្រមួយឲ្យឆាប់គ្រោះមកស្រស់ស្រស់អាប់ពេលប្រងឲ្យលោកដែលក្រោយបុយស្រស់ស្រោផោទៅធ្វើការណាហើយពាក់អបោផោក្តៅខ្លាំងណាស់ថ្ងៃនេះយកទៅហើយ
អើតែពេលនេះបណ្ដោះកលៃធ្វើការហើយឯងឆាប់ទៅរស់ដីរើឲ្យកុំភ្លេចយកក្រុមបលៃរដាផងណាមានគាត់តែប៉ុណ្ណឹងឯងអូតាអើមានប៉ុណ្ណឹងទេគ្វីក្រៅវាអីទៅមានតលៃរលពៅទេណាឆាប់យកទៅដាំពៅណាឲ្យយកទៅដាំពៅមានគាត់តលៃលពៅតែប៉ុណ្ណឹងទេអញ្ចឹងមានអីលំបាកណាហើយអឺអានេះនិយាយចេះទៅសៅឯណាបើឲ្យបញ្ចូលស្រាប់អត់ទៅហើយគាត់តលៃលពៅជាពុទ្ធពិសេសដាំទៅបានផលពេញចិត្តខ្លាំងអើអើអើណ៎ណ៎សតាតលៃយូនេះកុំផលលូតខ្លាំងពេកយកខ្ទេចចំបាំអាយអូអាចគូដៃដល់ឲ្យខប់ខ្ទេចលោហើយគឺខ្ញុំមិនសប្បាយជ្រុលពេកតាអូចឹងឲ្យទៅឆាប់ទៅទៅទៅដាំពៅឲ្យលូតលោអើយតាមើលស្រាប់ខ្ញុំមកខ្ញុំទៅជួយលោកយាយវិញល្អជាងចៃនៅជួយធ្វើការលោកតាទៀតទេអូយហើយមេឃនឹងក៏បាត់ថ្ងៃក្តៅវិញខ្លាំងនេះប្រហែលជួបផលពិបាកហើយមើលតែមែនតែត្រូវឲ្យដសារតែវាមិនចេះចុះសំរងនឹងគ្នាសោះហ្នឹងមើលតែជាតារបស់គេជាមនុស្សកាយសាហាវសម្បើមហើយមិនដូចអើកាស្ទោយើងនេះមីនេះអើកាស្ទោយើងសុភាពរៀបសារសម្បើមអេទេគ្រប់សិនដាតឡាច់ដល់លពៅហើយចាំផ្លែសិនមកហើយពេលនេះដល់ពេលយើងត្រឡប់ទៅផ្ទះវិញហើយអ្នកទាំងអស់គ្នាគួរត្រឡប់ទៅផ្ទះវិញទៅណាអើត្រូវហើយត្រូវតោះយើងដាំបន្លែដាំបន្លែអេឆាំឡើងបង្ហាយការងារសិនណែមកចឹងអេខ្ញុំបង្ហាយការងារហើយបាទខ្ញុំដាំមកដាំតបលីឲ្យចង់និយាយដល់ទីចង់ដាំបន្លែនៅរោងរបស់យើងព្រោះដីវានៅសើមតាមយើងដាំទៅបានល្អណាស់ហ្នឹងទេយើងចាំតាមគេនិយាយត្រូវត្រៃហើយយើងដាំដើមស្រូវទៅហើយស្រូវវាទុំយើងបេះយកមកលក់ទូទាំងពិភពលោកតែម្ដងទៅណាសម្ដីឪគាត់ចាប់អារម្មណ៍ដល់ហើយមែនទេប៉ុន្តែខ្ញុំមិនចេះធ្វើដូចឪទេហើយអញ្ចឹងគាត់យ៉ាងម៉េចទៅគាត់យ៉ាងម៉េចពេលយើងដាំដោះហើយយើងជួយធៀបទាំងអស់ចូលរួមមកទស្សនកិច្ចកន្លែងយើងឲ្យដឹងថាយើងដាំអើប៉ុន្តែយើងជួយគេមកយើងត្រូវតែដាំដំណាំរបស់យើងឲ្យបានច្រើនមិនថាអញ្ចឹងអីអើអើដាំបានច្រើនទៅគឺល្អហើយសម្រាប់អ្នកទាំងអស់គ្នាអើកាស្ទ័រយើងស្ទុកទុកឲ្យបានចានណាមែនទេអើមែនហើយខ្ញុំឃើញយកក្របមកផងទៅអើមែនណាក្របអត់ឃើញយកមកអីណាក្របឯងឆ្លៀវវៃមែនព្រះរឿងក្របក៏តែនិយាយហ្នឹងឯងយកក្របដាំគាត់ស្ពៃគាត់លពៅអីហ្នឹងយកមកដាំដាក់ពេញដីត្រូវមែនហើយដាក់ស្ពៃដាក់លពៅអីអើបើតាមគិតរបស់អ៊ំណាការដាំដំណាំរបស់យើងនេះមិនអាចយកទៅលក់ដូរបានទេឲ្យតែបានគ្រប់គ្រងក្នុងគ្រួសាររបស់យើងទៅគឺបានហើយមិនថាអញ្ចឹងអីអើអ្នកទាំងអស់គ្នាយកដូចខ្ញុំដែរទេវគ្គកូនសិភើវេទមន្តរបស់អាស៊ីបាលអីចាអូយក្បៅនេះធ្ងន់ដល់ហើយលោកអើយសម្រាប់បន្តិចសិនហើយអេឈប់សម្រាប់អីយ៉ាអូយហាហឹមអាយសភើស្អីគេហ្នឹងម៉េចអាយអាចសភើវេទមន្តមួយដែលយើងអាចចង់ក្រងដោយផ្ទាល់ដៃសូមអញ្ជើញទៅសេលើកណ្ដាស់សភើនេះចុះប្រើតាមប្រាថ្នាចង់បានអីបាននឹងដោយប្រាថ្នាសូមជម្រាបថាមួយសន្លឹកនេះទៅសេបាទតែមួយមុខតែប៉ុណ្ណោះទេហើយបើអញ្ចឹងគិតសារល្បងមើលសិនណាសូមឯងស្រាអាយ៉ាស្រាណាអស់ចាស្រាមែនណានេះវេទមន្តមែនមើលទៅខ្វីប្រុសនេះចរិតល្អណាស់ដូច្នេះចាំបាច់ត្រូវតែជួយការងាររបស់គេទៅបានហើយក្រោយពេលនិយាយហើយគ្រូសិលនោះក៏ប្រែកលាខ្លួនធ្វើជាឆ្កែតូចមួយអីចាំមកពីណាវិញវាន់ផ្ទះទីដឹងអីស្អាតដល់ហើយហាហាគួរស្រឡាញ់លោកស្រីអ្នកនាងកញ្ញាទាំងអស់សូមអញ្ជើញទីស្ពៃរបស់ខ្ញុំស្ពៃរបស់ខ្ញុំគឺជាស្ពៃល្អលេខ1
មើលតិចណាវិញអីអីអាឡាត់ណាយកស្បៃហោះហើពីណាយកមកលក់អីចង់បោកប្រាញ់ប្រាប់ឲ្យហើយក៏មកបោកតែស្ទែបានទេណាតោះយើងអូយសយដល់ហើយវិញឯងឃើញទេថ្ងៃលក់ស្បៃមិនដាច់ទេព្រោះស្បៃវាហោះរស័តតាមខ្យល់សំជាសយមែនណាមកពីខ្ញុំគិតមិនឃើញអូយហាពេលនេះខ្ញុំសរសេរអ្វីមួយទៀតឲ្យឯងកំពុងតែធ្វើស្អីហ្នឹងតើឲ្យខ្ញុំសរសេរសិនណាអូយនឹកឃើញហើយណែគឺជាបណ្ដាំឯណាណាណាមនុស្សស្ងៀមមើលកំពុងតែសេនេះអូបណ្ដាំសាស្ត្រាចារ្យស៊ីប៉ាល់ក៏ផ្ដែផ្ដាំឲ្យតែសេហ្នឹងមួយតំពាល់ម្ដងសុំតែមួយមុខម្ដងមិនពីរមុខម្ដងកើតទេអូយឯងឆ្កែឆ្លៀងវៃមែនតើនុយល្អណាស់គិតថាសុំឲ្យកបោបលុយរបស់ខ្ញុំពោពេញលុយដែរច្រើនសាក់លបងមើលចេញមកមើលសិនអូយលុយច្រើនណយលុយច្រើនណាស់តែប៉ុណ្ណឹងខ្លាចជាសទ្ធីហើយណាកូនឆ្កែតូចអើយយ៉ាងទៅនៅផ្ទះពីរអ្នកណោះអូយស្អីចេះអាលុយរបស់ខ្ញុំអាមិនបានតែងខ្ទេចខ្ទីអស់ហើយធ្លាក់ទឹកអស់លីងទៅហើយលុយអើយលុយអាឡើយត្រូវតែសេមកសម្ពាល់ទៀតហើយទៅបានណាសំទុកគេទៅប្រមូលប្រាក់មកវិញអីមិនកើតទេប្រាក់ទាំងនោះវាលេចតែបាត់តលេអស់ទៅហើយឥឡូវនេះសុំម្ដងទៀតសរសេរសុំសុំកើតជាត្រីដើម្បីតបាត់តលេនឹងយកលុយមកវិញឲ្យតតអស thấy thế chấm đẹp lộ spay nâng xa cả năm chấm bàn tê ấy nhầm đẹp lộ spay ta ê dòng ra hê dô chơ ai chô bọc nông xâm ba dư thú ấy chăm chê mì tu nó bao dư đâu ui xôi bê nằm bò quá vậy ai dòng không bàn thô bói សូមអើបដូរដែលខ្លាចទៅជាត្រីនោះឲ្យទៅជាមនុស្សដូចដើមវិញមកហោះហាដេកតែមកសលេបនេះអើយគាត់មានកម្លាំងតិចអីចេះឆ្កែទៅណាបាត់ហើយកូនឆ្កែទៅណាទៅហើយអាយុយអីបើនេះធ្ងន់ដល់ហើយហើយអឺមិនកំពុងតែយួរសັບអាក្រក់ផងហ្នឹងណាអើបន្តែខ្ញុំចង់បានកូនឆ្កែគ្រាន់តែទៅផ្សារបណ្ដាលបានពីរនាក់វាមិនអប់សក់អើទៅណាបាត់ទៅកូនឆ្កែហ្នឹងវិញកូនចៅទាំងអស់គ្នាចាប់ប្រមួយវ៉ៃវ៉ាន់ទៅប្រយ័ត្នវាប៉ះភ្លៀងណាអីធញណាដល់តែស្ដាប់អីម៉ាននេះប្រម៉ែប្រមោលីវ៉ាន់ខ្ចប់ដាក់មកលឿនណាវិជ្ជាខ្ចប់អស់នេះនេះគេមានលក្ខណ្ឌមួយសូមកុំឲ្យប្រដាប់ប្រដាទាំងអស់នេះវាធ្ងន់ដូចបាវមិញហ្នឹងណាមិនបាននេះខ្ជិលលីណាប្រាប់ហើយទៅអកស្ទាដឹងទេពេលនេះជាផាក់ដូចអ្នកទាំងអស់គ្នាមកមកណារបស់អ្វីមួយរបស់នោះជាស្អីទៅគឺជាប្រអប់ប៉ាលីអ្នកតាំងពីត្រៀមខ្លួនហើយណាខ្ញុំបានរបស់ហើយអើអូអូគឺខ្លោចតា
បែនសែនម៉ាំងហេតុអីក៏អាយយករបស់នេះមកធ្វើអីសំឡេងរបស់វាលាន់ឮខ្លាំងដាស់ជាខ្លាំងណាស់អូយបែកដាស់ជាអស់ហើយអូយឈប់ឡំតៃយើខ្លាំងខ្លាំងណាស់អ្នកទាំងអស់គ្នានិយាយអញ្ចឹងធ្វើមកទៅជប់អីសាច់អូយដល់និយាយអញ្ចឹងយើងនឹងដល់រឿងនីតិមួយចង់និយាយឲ្យពួកឯងស្ដាប់អូបាញ់ចុះឲ្យចាំនិយាយតាំងលោកឲ្យចាំនិយាយទៅខ្ញុំឥឡូវនេះចាំស្ដាប់ណារឿងបីសែរបស់លោកត្រាវិនស្គីនៅក្នុងទូដាក់ខោរបស់លោកតាវិនស្គីមានបីសាច់មួយឈ្មោះថាអ៊ីញ៉ាចំណីអាហាររបស់បីសាច់គឺការបន្លាយគេទៅវាអាចរស់នៅបានជារៀងរហូតថ្ងៃនេះដូចជាស្រីក្លៀនដល់ហើយបើបានបន្លាយឲ្យគេខ្លាចទៅមានកម្លាំងឡើងវិញបីសាច់បើសិនជាចង់រស់នៅឲ្យមានកម្លាំងខ្លាំងក្លាលុះត្រាតែបានបន្លាយមនុស្សឲ្យខ្លាចនេះហើយគឺជាចំណីរបស់បីសាច់អ៊ីញ៉ាបានមកស្នាក់នៅក្នុងផ្ទះរបស់សាស្ត្រាចារ្យដូរ៉ន្ត្រីថ្ងៃនេះគឺជាថ្ងៃពុទ្ធដូច្នេះហើយយើងច្បាស់ជាបានបម្លែងកូនសិស្សរបស់សាស្ត្រាចារ្យត្រាវិនស្គីទៀតហើយបន្តិចទៀតមានក្មេងប្រុសក្មេងស្រីយើងនឹងបម្លែងយកចំណៃអារម្មណ៍មកជួយកម្លាំងរបស់យើងហើយអូដល់មកហើយតើប៉ណ្ណេះបានការហើយអូទ្វាក៏ដឹងរੋហើយតែលោកគ្រូខ្ញុំមិនបានជួបអាការមកទេមិនបាច់បើកទូនោះទេនេះគឺជាសំឡេងសាស្ត្រីម្នាក់ឈ្មោះក្លេម៉ង់ទីនហេតុអីក៏លោកសាស្ត្រាចារ្យមិនឲ្យកូនសិស្សពាក់អាវក្រៅមកដើម្បីបើកទូរបស់ខ្ញុំនេះអូយសួយដល់ហើយចាប់ឲ្យវាយូរឡងនេះមកគ្រូហើយឯងដោះអាវក្រៅដាក់ទៅក្នុងទូភ្លាមទៅគឺជាកុមារីម្នាក់ដ៏ស្អាតលេវីយូឡុងទៀតផងគេម្នាក់នេះយើងដូចជាមិនដែលស្គាល់សោះពេលនេះបានឆ្ងាញ់មកហើយលោកចង់ធ្វើឲ្យខ្ញុំខ្លាចទេអូហូខ្ញុំដឹងហើយបីសាច់ក្នុងទូខោអាវតែតែបន្លាយក្មេងចឹងឯងតែគ្មានគ្រោះថ្នាក់ឯដល់ក្មេងទេខ្ញុំសូមអនុញ្ញាតឲ្យលោកគាត់ឈ្មោះខ្ញុំចាស់ខ្ញុំឈ្មោះអាល់បេតិនចាស់ចំណាយលោកឈ្មោះអីដែរអូអ៊ីយ៉ាអ៊ីយ៉ាអបេតិនកូនកំពុងតែធ្វើស្អីគ្រូនៅចាំណាឲ្យលឺឡើងទៅយើងចាប់ផ្ដើមធ្វើភ្លាមទៅអីញ៉ាបន្តិចទៀតជួបគ្នាកំធាញ់ត្រាន់អីឯសោះណាខ្ញុំធ្លាប់អស់ហើយជួបដល់វាសាយក្នុងទូខោអាវនោះហើយពេលនេះខ្ញុំច្បាស់ជាអត់លាក់ហើយក៏ប៉ុន្តែបានស្ដាប់សំឡេងវីយូឡុងរបស់នាងតូចនេះដូចជាសប្បាយចិត្តយ៉ាងដែរទោះបីយ៉ាងណាក៏ដោយក៏យើងមិនអាចបបងចំណីអាហារឆ្ងាញ់បានដែរអីញ៉ាលោកមិនបាច់ធ្វើអ្វីឲ្យខ្ញុំខ្លាចទៀតទេខ្ញុំមិនខ្លាចឡើយព្រោះខ្ញុំដឹងសាតិជារបស់លោកណាបីសាច់អ៊ីញ៉ាអស់សង្ឃឹមដាក់ក្បាលអន់ចុះសងំស្ងៀមក៏ប៉ុន្តែអ៊ីញ៉ានៅតែរងចាំបែលទីនជានិច្ចព្រោះពេលនេះវាអត់សុខខ្លាំងណាស់សួស្តីអ៊ីញ៉ាលោកមិនសូវអស់កម្លាំងទេថ្ងៃនេះខ្ញុំលែងមានចិត្តចង់មកចិត្តទូនេះទៀតហើយគឺម្ដាយខ្ញុំតែងតែយកខោអាវខ្ញុំទៅដាក់ក្នុងទូឲ្យព្រោះខ្ញុំខ្លាចបិសាចនៅក្នុងទូខោអាវខ្លាំងណាស់ខ្ញុំមិនហ៊ានបើកទូនោះទេគេនិយាយត្រូវខ្ញុំក៏ខ្លាចបិសាចដូចតែគ្នាហ្នឹងចាប់ពីពេលនេះតើកំសង់សាយអីទៀតណាកាលពីអេបេទីនបានបញ្យល់ប្រាក់ក្មេងៗទាំងអស់នោះមកក្មេងៗក៏លែងភ័យខ្លាចជាមួយអ៊ីញ៉ាទៀតហើយលាសិនហើយអ៊ីញ៉ាចាប់ពីពេលនោះមកអ៊ីញ៉ាមិនអាចធ្វើឲ្យគេភ័យដូច្នេះវាក៏អត់ចំណីអាហារទៅតាមនោះដែរអីញ៉ាលោកកំពុងតែកាត់អីហ្នឹងនាងទូអាបេទីនណានាងក៏ដឹងស្រាប់ហើយបើខ្ញុំមិនអាចធ្វើឲ្យគេភ័យទេខ្ញុំប្រកាសជាស្លាប់ហើយអីញ៉ាខ្ញុំមិន
ចង់ឲ្យលោកស្លាប់ទេដូច្នេះលោកគួរតែចេញទៅក្រៅជាមួយនឹងខ្ញុំទៅដើម្បីអារម្មណ៍របស់លោកធំពេលនេះលោកក៏តែបន្លាចមនុស្សខកខើចទៅក៏បន្លាចមនុស្សស្លូតត្រង់ឯងនាងតូចអាល់បឺតិនគ្រូទុកចិត្តលើឯងហើយការចេញទៅប្រឡងប្រជែងលើកនេះឯងត្រូវតែជោគលេខមួយឲ្យបានណាពេលនេះឱកាសហុចឲ្យខ្ញុំហើយខ្ញុំត្រូវតែធ្វើយ៉ាងណាឲ្យអាល់បឺតិននេះភ័យខ្លាចខ្ញុំនឹងមានកម្លាំងឡើងវិញអអីញ៉ាឯងកំពុះបែបដាស់ឲ្យសោះប្រមូលអារម្មណ៍ចំអាត់កាពះវិញតែនអីញ៉ាធ្វើតាមបាល់ទីនដោយស្រូបយកខ្លាញ់នឹងចំណីអាហារចូលក្នុងចំមោះរបស់វាចាប់តាំងពីពេលនោះមកបីសាយអីញ៉ាលេងនៅក្នុងទូកៅរបស់សាស្ត្រាចារ្យត្រាវិនស្គីទៀតហើយរស់នៅយ៉ាងម៉េចទៅលោកអើកាសតូខ្ញុំភ័យខ្លាចខ្លាំងណាស់លោកអើកុំខ្លាចអីកាលនោះបីសាយអីញ៉ាបានធ្វើដំណើរទៅសម្ដែងដូចរន្ត្រីជាមួយអាល់បឺទីនរហូតព្រោះថាបីសាយនេះវាស្រូបរហូតវិញហើយលេងការទៀតហើយណាអើយខ្ញុំចិត្តចិត្តស្ដាប់ណាស់លោកអើកាសតូរួចចាក់បាល់ទីននឹងធ្វើអីដែរតើអាល់បឺទីននឹងខ្លាចទៅជាអ្នកកូនវិយូឡុងយ៉ាងល្បីល្បាញដែលគេទទួលស្គាល់ទូទាំងពេជ្រប្រទេសទាំងអស់គឺគេមានឈ្មោះល្បីល្បាញខ្លាំងណាស់ខាងកូនវិយូឡុងនេះអ៊ីញ៉ាចាំមិនដឹងអូអ៊ីញ៉ាគេធ្វើដំណើរទៅតាមអេបឺទីនគ្រប់ទីកន្លែងទាំងអស់ដើម្បីសម្ដែងតន្ត្រីហើយជួយជ្រោមជ្រែងអាល់បេនីឲ្យខ្លាចទៅជាតន្ត្រីករដ៏ល្បីល្បាញបំផុតក្នុងពិភពលោករឿងនេះល្អអស្ចារ្យក៏ប៉ុន្តែស្ដាប់ទៅក៏ឲ្យភ័យខ្លាចខ្លាំងណាស់ខ្ញុំចង់ខ្លាចជាអ្នកតន្ត្រីបើអញ្ចឹងខ្ញុំរត់ទៅយកស្គរសិនអើយយើងទាំងអស់គ្នាបង្កើតជាតន្ត្រីមួយទេអូល្អក្រាន់បានតើនេះអើយឥឡូវអូនឯងចង់លេងបទភ្លេងអីខ្ញុំចង់លេងចម្រៀងសម័យអើបើអញ្ចឹងចង់លេងបណ្ដារមណ្ដាទេយ៉ាងម៉េចបទភ្លេងរបស់យើងល្អដែរទេលោកអើកាសតាដាក់មើលទៅគ្រាន់បាដែរប៉ុន្តែរៀងដូចជារញ៉េរញ៉ៃបន្តិចពួកឯងទាំងអស់គ្នាត្រូវតែប្រមូលអារម្មណ៍ទៅវាពីរោះមកពីពួកយើងលេងនៅក្នុងផ្ទះដូច្នេះហើយបានវាមិនសូវពីរោះប្រហែលជាមិនមែនចឹងទេអូឯងចង់និយាយអំពីអេកូជាបំពង់សំឡេងមែនទេត្រូវហើយអូជឿនឹកឃើញរឿងមួយណាឆាប់និយាយទៅពួកយើងចាប់ពួកយើងចាប់ដូច្នេះឆាប់ទុកឧបករណ៍តន្ត្រីរបស់ពួកឯងស្រួលសិនទៅវានឹងថ្នាក់ធ្នោមវាបានល្អទៅត្រូវហើយធ្វើយ៉ាងណាកុំឲ្យវាភ័យខ្លាចប៉ុន្តែឯងធ្វើខ្ញុំខ្លាចរាល់តែពេលនឹងតែមើលដែរយើងធំឡើងខ្លាយទៅជាគ្រូប៉ែតមកហាត់ពួកឯងកុំឲ្យភ័យខ្លាចអីតទៅទៀតហ្នឹងណាមិនគេរងចាំដល់អង្ការទៀតទេហើយពេលនោះនៅតែខ្លាចដដែលហើយងឹតទៀតហើយបានជាឯងខ្លាចដល់ពេលយប់វាគ្មានបិសាចទេពេលយប់ខ្លាចញ័រខ្លួនហើយងឹតឈឹងហ៎មែនទេខ្ញុំឃើញគេញ័រខ្លួនចេះតែថាហើយថាអីមែនហ្នឹងអើនេះនិយាយចឹងចាំយើងទៀនរឿងឲ្យមួយដល់អូចឹងនិយាយរឿងតែអូកាស្ទាស់និយាយរឿងវិញដល់អើចាយោវាគ្មាននរណាម្នាក់មើលឃើញបិសាចពេលព្រឹកមួយនោះលោកស្រីសាត់កំពីងដងកំពុងតែជម្រះស្មៅនៅក្នុងសួនច្បាររបស់គាត់ហើយអាណាគេយកបន្តាទៅនៅណែណាទៅអងឃើញមើលអីក៏ឃើញតែប៉ុណ្ណេះឆ្ងាញ់មាត់ហើយវើយហើយញ៉ាំអីអីណាមើលឃើញសល់សោះហើយតែណាមកណាណាស៊ីអីហ្នឹងអុយបិសាចតាបិសាចបិសាចជួយផងអីបិសាចណាស៊ីតាខ្ទេចហ្នឹងប្រាប់ឲ្យហ្នឹងដោយសារការមើលមិនឃើញដោយគ្មានវ៉ែនតាពាក់លោកស្រីកំពីងដងមើលឃើញលោកទន្សាយព្រៀលព្រៀលក៏ស្មានតែបិសាចរត់យ៉ាងលឿនតម្រង់ទៅមាត់បឹងឃើញលោកស្រីកង្កែបកំពុងតែអង្គុយនៅលើស្លឹកឈើអើបាយអី
មកហើយអីអីអូលោកស្រីកង្កែបតើមិនមានឃើញរឿងអីកើតឡើងដែរទេលោកស្រីកង្កែបអត់មានឃើញអីទេវើយអត់ឃើញតោះតែសោះហើយអេគួរឲ្យភ័យណាស់ណាភ័យសម្បើមហីគឺមានសត្វកដោមួយដែលមករកកន្លែងយើងនេះហើយណែវាមានកចោវែងវែងឯងកូនវាស្រួចស្រួចផងណារួចឆៃណាវាគោះភ្លេងគោះភ្លេងទៀតផងគឺបិសាចបិសាចគេមកស៊ីកែបណាគេថាបិសាចកែបណាអីអយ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 អាយអាយធម្មជាហាអីអយមិននៅទេខ្ញុំលាសិនហើយអញកដុំឆែបឲ្យលោកចែងកែបមានរឿងអីដែរអូហើយលោកចែងកែបអត់លោកទៀលោកទៀបើយើងមានរឿងថំផាយពួកយើងច្បាច់ទៅវិញមកអូលោកចែងកែបខ្ញុំជឿឡើងមកលើមកនិយាយគ្នាឲ្យចូលបោះចិនតើឲ្យមានរឿងកាលឡើងអុយលោកទៀអើយមិនស្មានសោះថាមានសัตว์មួយកូនវែងវែងតិចវែងវែងយ៉ាងស៊ីពួកអូលោកនេះប៉ិតទេហើយអីប៉ិតប្រកាសមែនណារឿងនេះគឺរឿងប៉ិតតែប្រកាសមែនតិចវាវែងវែងកូនជួយស្រួលតែពេលនេះកំពុងតែស្វែងរកស៊ីអីហើយអូចូលបើកាសាទៀក៏វាស៊ីដែរទាំងហើយយកទៅហើយជួយបងជួយបងអូយអើយលោកទីអើយចូលបកលោកមកទីនេះអញលោកប្រើខ្ញុំចាំបាច់ត្រូវប្រាប់ដំណឹងអភ័យខ្លាចដល់លោកឲ្យដឹងជីមុនណាបិសាចមកក្បាកចង់លេងជ័យទៅកែបហើយនោះៗៗគីមកហើយគីមកហើយមុតដូចជាកបិតចឹងណាស់ថ្មិញគេអូយូអត់ជឿទេអើបានជឿទេសាក់ឡើងមើលទៅខ្ញុំអត់ដឹងដែរហ្នឹងណាអូយឡូឡាឡាឡាតោះតោះជួយបងអាយ៉ាលោកប្រាមានការអីរត់តបាញ់អូយគួរឲ្យប្រាប់ណារឿងនេះសបាគៀមកដល់ទីនេះជាបខាទេលោកស្រីក៏មានដោបានគេប្រាប់លោកស្រីកែបហើយលោកស្រីកែបបានគេប្រាប់លោកទីហើយលោកទីបានគេប្រាប់ខ្ញុំពេលនេះមិនស្វែងក៏បានកំពុងទៅដើរមកទីនេះណាបើមិនជឿទេលោកជុកឲ្យនៅទីនេះទៅខ្ញុំចង់លាលោកជុកទៅហើយណាអូបើមិនជឿទេលោកជុកនៅទីនេះចោះនៅគឺជាជាមខាទេក៏ចោះវិញបានយ៉ាងខ្ញុំជប់ឯងនៅវិញស៊ីដែរអូយបើរត់បើរត់មកហើយបកហើយអញ្ចឹងនៅបានទេត្រូវតែដាក់មីប្រូចហើយបានមកលៀនសិនហើយអូជួយផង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 អូអូអាយ៉ាបងសាយជួយផងបងសាយជួយផងណែលោកស្រីកពីងដូងបាននិយាយប្រាប់លោកស្រីកកែបលោកស្រីកកែបបាននិយាយប្រាប់លោកទាហើយលោកទាបាននិយាយប្រាប់លោកប្រើលោកប្រើបាននិយាយប្រាប់ខ្ញុំថាមានបីសាយចោវែងវែងថ្មិញមុតស្រួចច្បាស់ជាស៊ីពួកយើងស្លាំខានទេខ្ញុំខ្លាចដល់ហើយបងសាយហេហើយខ្ញុំទៅជួបមិញវាអត់ឃើញស្អីតើក៏សោះនឹងមានឃើញស្អីលោកស្រីកពីងដូងគាត់ថាអត់ទេហើយមិនក៏បានតែយិនចឹងហាឬនេះវាចប់ត្រឹមនឹងឯងអើយខ្ញុំហ្នឹងឯងហ្នឹងឯងសមោសន្តសាយធ្វើឲ្យរសេចពីងដូងខ្លាញ់មែនទេត្រូវមែនហើយឬហ្នឹងវាអញ្ចឹងហើយហ្នឹងណាអូបាទដល់ចិត្តក៏ប្រាប់អ្នកទាំងអស់គ្នាឃើញទីកោភ័យខ្លាចគឺអារម្មណ៍មិនល្អតាមពិតនោះគឺមកពីអារម្មណ៍យើងទេចាំមកគេថាមកឈ្មោះរបស់វាជានិចនឹងណាគឺពិតជាអស្ចារ្យណាអញ្ចឹងធ្វើមកយើងបានស្គាល់សត្វទាំងអស់នោះទៅយើងមិនអាចស្ដាប់សត្វទាំងអស់នោះបានគ្រប់ទីហើយយើងក៏មិនបានជួយវាដែរសំណាមសត្វនោះមានហើយសត្វនោះវាធំគ្រាន់តែលើកវានោះប្រហែលជាមិនបានធំទេគ្មានទេព្រោះថាសត្វយៈទាំងអស់នោះវាបាត់រូបរាងលើផែនដីយើងហើយបាត់បង់រូបរាងផែនដីនោះទេមានជឿឲ្យទេឲ្យថាសត្វទាំងអស់នោះបាត់បង់ហើយហើយលោកអើយអាចទៀមរឿងនេះប្រាប់ខ្ញុំបានទេឬសត្វតែមាននៅលើផែនដីយើងរហូតដល់ប្រភេទនេះសត្វអីខ្លះទៅអើយគឺជាសត្វដែលរស់នៅក្នុងសួនច្បារឬក៏ហៅថាសត្វអីអញ្ចឹងណាសត្វនោះហៅថាមីឆាម៉ាឆាមីឆាគឺជាសត្វកំពីងដូងហើយចំណែកម៉ាឆាគឺជាសត្វខ្លាឃ្មុំមិត្តរបស់សត្វមួយគូនេះវារស់នៅផ្សេងៗគ្នាព្រោះថាសត្វទាំងពីរនេះវាមានមាត្រខុសគ្នា
សត្វកំពីងដងវារស់នៅក្នុងរូងដីហើយចំណែកសត្វខ្លាឃ្មុំវារស់នៅក្នុងរូងថ្មម៉ាឆាវាមានរូងរបស់វាឆាតឆាយក៏ប៉ុន្តែគួរឲ្យស្ដាយមីឆាដែលជាមិត្តរបស់វានោះមិនអាចចូលមកលេងបានឡើយព្រោះរូងរបស់វាតូចជាងមីរបស់វានៅពេលម៉ាឆាមកលេងផ្ទះមិត្តរបស់វាម្ដងម្ដងវាតែងតែលូកដៃរបស់វាទៅកកាយនៅឯមាត់រូងអូបងចូលអត់ឡាតោះយឺតតោះយឺតតោះតោះនេះជារដូវផ្ការីកមីឆាវាចេញពីក្នុងរូងរបស់វាមកដកដង្ហើមស្រូបយកខ្យល់អាកាសភ្លាមនោះវានឹកឃើញមិត្តរបស់វាភ្លាមគឺម៉ាឆាសត្វកំពីងដងវាក៏ធ្វើដំណើរឆ្ពោះទៅរូងសំណាញ់របស់វាពេលធ្វើដំណើរមកដល់រូងម៉ាឆាវាក៏យកកញ្ចក់របស់វាធ្វើជាសញ្ញាដើម្បីដាស់មិត្តរបស់វាឲ្យចេញមកលេងជាមួយនឹងវាចាញ់មកផឹកកាហ្វេជាមួយគ្នាតើណាអាម៉ាម៉ាដាក់ទឹកខ្មុំនេះចូលទៅក្នុងកាហ្វេទៅប្រហែលជាមានរសជាតិហើយមើលទៅមិត្តសម្លាញ់ទាំងពីរនេះគេនិយាយរៀបរាប់ពីការស្រមើស្រមៃរបស់គេនៅរដូវការរីកនេះយើងគិតធ្វើដំណើរកំសាន្តទៅតាមឆ្នេរទន្លេហើយមិនយើងអង្គុយសម្រាកក្រោមដើមឈើសប្បាយមែនទេក្រោយពីមួយមតិគ្នាហើយម៉ាឆាបានរៀបចំចំណីអាហារមានបង្អែមរៀបចំដាក់ចូលទៅក្នុងកន្ត្រកទាំងអស់ដាក់ចូលដាក់ចូលដាក់ចូលកន្ត្រកអីយូយ៉ាយ៉ាពេលនេះបានឆ្ងាញ់មាត់ហើយមាននំប្របាច់យ៉ាងទាំងអស់មានតាំងពីដំណាប់ការ៉ុតនិងនំធ្វើអំពីការ៉ុតទៀតផងចាំខ្ញុំមកជិះដាក់យកកន្ត្រកនេះចោលព្រោះវាធ្ងន់ខ្លាំងណាស់អាយុម្បាលទេអរគុណអរគុណអមអីទេយើងនាំគ្នាទៅហូបនៅឆ្នេរទៅណាមើលតែក្រោមដើមពោរបស់យើងនោះក្រោយពីវាបរិភោគហើយវានាំគ្នាដួសទឹកទន្លេមកផឹកមិនចាំបាច់ដើរទៅរកទីឆ្ងាយឡើយណាចំណីអាហារទាំងនេះណាពិតជាឆ្ងាញ់អស្ចារ្យព្រំពេចនោះមានទន្សាយមួយមកពីឆ្ងាយស្រែកស៊ីចំណីម៉ាឆាអំនំធ្វើពីក្រដាសហ្នឹងមានតាមយោទៅនេះចាំហើយអាអូយក្រោយពីបរិភោគឆ្អើរឹងខ្ញុំមានចិត្តចង់ទៅដេកអើយណាងួយគេអើតោះអើយពួកគេនាំគ្នាសម្រាកនៅទីនេះរហូតដល់ព្រះអាទិត្យរៀបលិចទៅគេរូបព្រះស្ទុះងើបឡើងរៀបចំអីវ៉ាន់អីវ៉ាន់ដាក់ក្នុងកន្ត្រកហើយនាំគ្នាធ្វើដំណើរទៅផ្ទះរៀងរៀងខ្លួនជួនកាលវាទាំងពីរអ្នកក៏បបួលគ្នាមកស្ទូចត្រីអាចចំណែកម៉ាឆានាងខំប្រឹងចាក់កន្សែងចាក់ហើយចាក់ទៀតចាក់យ៉ាងញាប់ដៃញាប់ជើងបំផត់ដើម្បីឲ្យទាន់រដូវដើមរដូវនេះជិតផុតរដូវផ្ការីកចូលរដូវភ្លៀងហើយថ្ងៃនេះមីកអុសស្អាតពពកបានចិត្តភ្លៀងក៏ធ្លាក់ចុះមករន្ទះលាន់លឺក្ដុងក្ដាំងពេលនោះមីឆាគេចាប់បីសំឡាញ់របស់គេរត់កាត់ភ្លៀងតម្រង់រូងរបស់វាតែម្ដងលោកមកដល់រូងសត្វខ្លាឃ្មុំខ្លាឃ្មុំក៏បង្កាត់ភ្លើងកម្ដៅខ្លួនដើម្បីឲ្យស្ងួតទឹកនៅរដូវក្តៅពេលថ្ងៃយូរជាងយប់មិត្តសម្លាញ់ទាំងពីរនេះកំពុងតែសំណេះសំណាលគ្នានៅក្រោមពន្លឺព្រះអាទិត្យនៅពេលថ្ងៃរហូតដល់ពេលយប់នៅក្រោមពន្លឺព្រះច័ន្ទគេនៅតែសំណេះសំណាលគ្នារហូតបន្ទាប់មកគេក៏សម្រេចចិត្តបែកគ្នាដើម្បីទៅរកកន្លែងដេករៀងរៀងខ្លួនម៉ាឆាជាសត្វកំពីងដងបានចូលមកដល់រូងរបស់វាហើយវាតម្រង់ទៅក្រែកដេកតែម្ដងឯចំណែកមីឆាជាសត្វខ្លាឃ្មុំវាដេកនៅក្នុងរូងរបស់វានៅលើកំរាលពុកដែលធ្វើអំពីផ្លែឈើក្រៀមនិងវាដេកប្រមាណស្រមៃនំដ៏ឆ្ងាញ់ពិសារបស់ម៉ាឆាធ្វើឲ្យវាស៊ីនៅរដូវក្តៅនោះចំណែកម៉ាឆាវិញនាងគិតតែពីចាក់កន្សែងទាំងយប់ទាំងថ្ងៃគឺត្រៀមដើម្បីឲ្យមីឆាជាសម្លាញ់របស់គេឲ្យបានមុនរដូវរងានេះនេះគឺជាថ្ងៃចុងក្រោយនិមិត្តសម្លាញ់ទាំងពីរដើរលេងកំសាន្តជាមួយគ្នាព្រោះថារដូវរងានឹងឈានចូលមកដល់ហើយអូទៅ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 អូលីសណោអូលីសណោឆាប្រាយយំអរគុណច្រើនហើយដល់ម៉ាឆាអាយកសែងទៅរំកតទៅឯនៅក្នុងរូបក្នុងរបស់ឯងបានសុខសប្បាយណាក្នុងដួងចិត្តរបស់ឯងនៅខ្ញុំខ្លះផងណាយំក៏លុបដកឲ្យដល់ម៉ាឆាស
ត្វខ្លាឃ្មុំដែលខំធ្វើដំណើរឆ្ងាយទៅឆ្ងាយទៅដើម្បីតម្រង់ទៅរូងភ្នំរបស់វាអៃម៉ាឆាសត្វកំពីងដូងក៏ដើរវើត្រឡប់ចូលទៅក្នុងរូងវាដែរនៅក្នុងរូងថ្មរបស់មីឆាវាកំពុងតែរុំកន្សែងរុំកកដេកយ៉ាងស្ងៀមស្ងាត់នៅលើកម្រាលពូកដែលធ្វើអំពីស្លឹកឈើក្រៀមនៅរដូវធ្លាក់ទឹកកកវាក៏ដូច្នោះហើយសត្វទាំងអស់តែងតែសង្ងំនៅក្នុងរូងរៀងរៀងខ្លួនតែពួកគេបានសម័យអីខ្លះទេអើគេសម័យសម័យនៅខែក្តៅពេលតែគេដើរកំសាន្តនៅឆ្នេរទលីនឹងណាគេដើរពេកនេះក្រុមណាបោតទៀតទេអើត្រូវហើយពួកយើងអាចយកព្រះច័ន្ទមកបានណាអើយហើយកុំនិយាយអញ្ចឹងដូចជាអួតណាបានហើយបានហើយកុំនិយាយគ្នាទៀតណាអើយអញ្ចឹងក៏បាននិយាយដូចនេះយើងនឹងឃើញរឿងនេះទៀតមួយអូបើអញ្ចឹងឲ្យកាត់ទៅឆាប់និយាយព្រាមមករឿងកលលនឹងចៅ4នាក់កាលពីប្រែងនេះមានចៅ4នាក់ដើរស្វែងរកលួចគ្រប់ភូមិទាំងតែមួយពួកគេបានធ្វើដំណើរឆ្លងកាត់ព្រៃចូលក្នុងភូមិមួយមានអ្វីកាលានឹងអាយ៉ាស្គលលូវិស្គលពួកយើងនៅទីនេះអ្នកណាក៏ខ្លាចវាដែរគ្មានអ្នកណាហ៊ានទៅជិតទេវាទេទោះបីតែសត្វព្រៃក៏មិនហ៊ានទៅក្បែរចាក់វាដែរពេលវាឃ្លានស៊ីគោមួយឯណោះណាមរតករបស់វាមរតករបស់វាអាចជាតិទេវីឲ្យសោះប្រយ័ត្នមានគ្រោះថ្នាក់ណាដឹងទេអូយឃ្លានដល់ហើយអញមិនគិតដូចខ្ញុំដែរទេហើយគាត់តាយ៉ាក់មួយមានអ្វីអស្ចារ្យទៅរងចាំពេលងឹតសិនទៅខ្ញុំនឹងទៅចូលទៅចង្ក្រានបាយរបស់វាលុយម្ហូបអាហារដែលយកឲ្យពួកយើងញ៉ាំបានណាទុកចិត្តចុះចំណែកខ្ញុំណាចាប់ទៅកន្លែងទឹកសាររបស់វាហើយខ្ញុំនឹងយកសារទាំងនោះទៅថុកឲ្យពួកឯងផឹកមិនបាច់បារម្ភទេណាចំណែកខ្ញុំចូលទៅក្រោលសេះដើម្បីលួចសេះនេះដឹករបស់របរដែលយើងលួចបានចាក់ចេញពីទីនេះឲ្យឆ្ងាយចំណែកខ្ញុំខ្លាចខ្លាំងណាស់ខ្ញុំមិនទៅជាមួយពួកលោកទេណាខ្ញុំសុខចិត្តរងចាំពួកឯងនៅទីនេះចុះបើឃើញទេវាកំសាន្តណាស់ណែពួកយើងត្រៀមខ្លួនទៅខ្ញុំចូលទៅចង្ក្រានបាយរបស់វាហើយពេលណាឃើញភ្លើងសញ្ញាឈើគូសរបស់ខ្ញុំគូសហើយការងារស្រេចបាច់ហើយណាចូលព្រៀងទៅលឿនទៅពេលចូលមកដល់គេបានប្រមូលផ្លែឈើយ៉ាងច្រើនហើយគេលូកហោប៉ៅដើម្បីយកឈើគោះឲ្យសញ្ញាទៅគ្នាគេអូសម្លេងក្តុំក្តាំងក្នុងចក្រានបាយច្បាស់ជាមានចោលលួចចូលស៊ីមហូបហើយតែបើយើងឃើញណាពួកឯងប្រកាសជាស្លាប់តែម្ដងហើយអូអូអូពូនសិនហ៎ហើយគ្រាន់តែសាន7មានសម្លេងក្រុមក្តាំងដែរនេះណែវាអត់សញ្ញាហើយមើលតើមិនអីទេខ្ញុំទៅហើយណាពួកឯងត្រៀមខ្លួនកាប់បើគ្មានមនុស្សទេគ្នានឹងស្រេចជាសញ្ញាដូចជាសត្វមានយំអញ្ចឹងណាតែបើលឺចូលទៅចុះអូចឹងណាយកទៅលោវាភ្នាក់ទៅយកអាណាជួយមកកន្លែងរបស់យើងចាំមើលតែយើងចាប់បានហើយយំឲ្យសក់ឈឺមួយតំណក់ទេណាហើយរត់ទៅដេកពុំមិនបានសោះនេះហើយចង្រៃយោអោះរត់ចំណេញលឺមកពីណាបើគ្មានមនុស្សសោះអញ្ចឹងនៅខាងក្នុងច្បាស់ជាមានសុវត្ថិភាពសញ្ញាសត្វមានបានយំហើយខ្ញុំទៅហើយណា
អាសត្វចង្រៃហេតុអីក៏ឯងមិនទៅមុខអញ្ចឹងតើលើឡើងទៅអូហឺលើនេះបើសិនជាយើងបានជួបឯងនោះយើងនឹងសម្លាប់ឯងឲ្យស្លាប់មួយកន្លែងតែម្ដងហើយហឺរត់តែដេកពួនមិនបានអូយធុញមែនអើអ្នកទាំងអស់គ្នាណាណាជួយខ្ញុំផងទៅអើខ្ញុំមកខាងច្បាំងឯណាអាយឆាមិនបាច់បារម្ភទេខ្ញុំនឹងនាំពួកឯងចេញទៅក្រៅឲ្យទាល់តែបានណាលឿនបំផុតទុកចិត្តចុះអូអើយឲ្យលើឡើងបន្ថែមលបឿនឲ្យលឿនឡើងទៅលោកអើយប្រយ័ត្នយះតាមតនឲ្យលោហើយណាលឿនឡើងទៅលបងហើយហើយឆាអាលបងលាសិនហើយលបងណាសូមរត់ឲ្យលឿនទៅណាអានេះខ្ញុំផងទៅអាសំពះតែចន់ណាលបងឲ្យលឿនបំផុតទៅលឿនឡើងអូយពួកអាចង្រៃយើងតាមសម្លាប់ឯងអត់ទៅបានយើងនឹងស៊ីអីអស់យើងនឹងសម្លាប់ឯងមិនសមម្នាក់ទេឯងចាំតែមើលចុះអាយុយអាយុយលឿនឡើងលឿនឡើងហើយឲ្យលឿនតិចឡើងហើយវាដល់ឥឡូវហើយអាបីនេះឲ្យឈប់សិនកុំអល់ទៅណាហេឈប់សិនទៅអាយុយលឿនឡើងលឿនឡើងអាយុយអូអីអូយហើយហ៎មកកុំងឹតម្លេះហើយខ្ញុំក៏មិនដឹងដែរអត់មកក៏ប្រចាំគ្មានសោះអញ្ចឹងហ៎ងឹតសូនឈឹងតែម្ដងហើយនេះអូអ្នកណាគេដើរមកអត់បងប្អូនទាំងអស់គ្នាកុំភ័យអីគឺខ្ញុំតាអូអ្នកទាំងអស់គ្នាត្រូវមើលឲ្យច្បាស់ទៅល្អជាងណានេះអាចប្រចាំបានត្រូវហៅគឺជាប្រចាំពេលខ្ញុំឃើញអ្នកទាំងបីកំពុងតែមានគ្រោះថ្នាក់ខ្ញុំឡើងទៅលើចុងឈើហើយលោតចាប់ប្រចាំតែម្ដងទៅពេលនេះផុតពីគ្រោះថ្នាក់ហើយអូសមផងសមផងសមផងរឿងក៏វាចាប់ត្រឹមហ្នឹងទៅពួកគេទាំងអស់នោះអូខេតើបងដែរមិនសូវតែមានម្នាក់ដែរណាអូមានអំកទេមែនទេនេះតើឲ្យខ្ញុំនិយាយបាត់នេះហើយបងស្រីប្រហែលលុយឆ្លាញ់គេមែនទេជាមួយនឹងចាស់សុភាពបរោះនោះគេតើបងនោះឆ្លាញ់គ្នាហាក់ដូចជាបងតើកាកាតានិយាយរឿងប្រេងនៅវាហោះថាខ្ញុំដាក់ពេញមើលទីនោះវាគ្មានផ្ទះនេះឯងមកមកស្មាគ្មានអីតោះបាត់ជាខាយហៅអូពេលនោះណាប្រេរហោថាមិនទាន់មានកំណត់ដល់ឡើយទីគ្មានកន្លែងសម្រាប់ធ្វើសួនច្បារបានដំណាំឡើយដាចាំជើធំធំឲ្យស្នាក់នេះណាប្រេរតែកហៅទីហោដូចជាឆ្នៃប្រេរវាដេញចាប់ទីកូនសត្វកាខ្ទាន់ចឹងឯងមែនទេណាទីខំចែកគ្នាទៅតែលោកអើកាស្ដោមានសត្វស្លោស្លោដែរតែលោកអើឯងអូមិនឯងទេចាំយើងទៀនរឿងឲ្យឯងស្ដាប់ណាអាសត្វទាំងអស់នោះក៏មានកាយសាហាវទាំងអស់ដែរវាគោបំណងរបស់សត្វជ្រូកពណ៌ក្រហមខុសគេនៅរដូវក្តៅផ្ទៃមេឃស្រឡះល្អពេលព្រឹកនិងពេលល្ងាចព្រះអាទិត្យតែងតែមានពណ៌ក្រហមហើយរាងមូលដូចជាបាល់អញ្ចឹងសត្វជ្រូកមួយវាឈ្កួតនឹងសម្រស់ផ្ទៃមេឃនិងព្រះអាទិត្យដែលមានពណ៌ក្រហមមូលដូចបាល់នោះវាតែងតែឈរនៅលើភ្នំហើយសម្លឹងមើលទៅជើងមេឃជានិច្ចគោបំណងរបស់វាវាចង់បានបាល់ក្រហមនោះមកនៅជាមួយនឹងវាខ្ញុំចង់បានបាល់ក្រហមនេះមកដេកអោបគោបំណងរបស់សត្វជ្រូកនេះវាគិតឈ្កួតឈ្កួតចង់ចាប់ព្រះអាទិត្យយកមកដេកអោបតែម្ដងចាប់តាំងពីវាគិតដូច្នេះមកវាលែងធ្វើអ្វីទាំងអស់វាអង្គុយតែសង្កត់រងចាំពីព្រឹកហើយនឹងពីល្ងាចកិច្ចការធ្វើនៅជុំវិញផ្ទះមានដាំដំណាំជាដើមវាក៏លែងដាំដែរសូម្បីតែនៅក្នុងផ្ទះវាក៏វាលែងបោះសម្អាតដែរហើយចំណែកចានរបស់វាវាស៊ីកោរហូតវាមិនខ្ចីនាងទេហើយវាក៏រត់ទៅដេកមិនខ្វាយខ្វល់អ្វីទាំងអស់នៅក្នុងផ្ទះរបស់វាជាក្លិនអាក្រក់យ៉ាងខ្លាំងថ្ងៃមួយសត្វជ្រូកនេះវារុញរទេះឡើងលើភ្នំរងចាំចាប់ព្រះអាទិត្យដាក់រទេះដើម្បីយកចូលទៅក្នុងផ្ទះវាវាឡើងឆ្លងកាត់ទឹកដីរបស់ឆ្កែព្រៃខ្មៅដែលវាមិនខ្វល់អ្វីឡើយវាគិតថាធ្វើយ៉ាងណាសម្រាប់គោបំណងរបស់វាឲ្យបានវាលែងភ័យព្រួយនឹងគ្រោះថ្នាក់ដែលប្រុងមកយាយីខ្លួនវាជាដាច់ខាត
ឺវាមានគោលបំណងមួយឈួតចង់បានបាល់ក្រហមនោះយកមកចូលក្នុងផ្ទះរបស់វាតែប៉ុណ្ណោះដូច្នេះហើយទើបវាខំរុញរទេះឡើងលើភ្នំដល់ព្រះអាទិត្យតែម្ដងដើម្បីចាប់យកមកដាក់នៅក្នុងរទេះរបស់វាក៏ប៉ុន្តែវាឡើងដល់កំពូលភ្នំវានៅតែមិនបានចាប់ព្រះអាទិត្យបានទៀតវាខំឆែកមើលគ្រប់ទីកន្លែងក្រែងលោមានបាល់ក្រហមនេះនៅលើកំពូលភ្នំវាបានឡើងមកលើកំពូលភ្នំនេះហើយរៀបនឹងល្ងាចទៅហើយក៏បានជួបផ្លែល្ពៅធំមួយពណ៌ក្រហមដូចជាព្រះអាទិត្យអញ្ចឹងវាមានសេចក្តីត្រេកអរយ៉ាងខ្លាំងនឹងដោយការនៅហត់នៃការប្រឹងប្រែងឡើងមកលើកំពូលភ្នំនោះវាក៏ដេកក្បែរល្ពៅនោះទៅពុទ្ធោបើក៏ហោមរកឃើញហើយតែនេះជុំដេកក្បែរព្រលឹមឡើងយកទៅហើយលោកដល់ថ្ងៃស្អែកព្រឹកឡើងសត្វជ្រូកពណ៌ក្រហមនេះវាគិតថាវានឹងយកបាល់ពណ៌ក្រហមចូលទៅក្នុងផ្ទះវាក្រោយពីលើកផ្លែល្ពៅនេះដាក់រទេះហើយវាក៏រុញរទេះរបស់វាចុះមកវិញរត់សាប់ទៅតាមផ្លូវបត់បែនវាក៏លេចមើលទៅជ្រុំម្ខាងវាក៏បានជួបនឹងអ្វីមួយដែលវាមិនចាប់អារម្មណ៍អ្វីទាំងអស់ទីនេះហើយគឺជាទឹកដីរបស់ឆ្កែព្រៃពណ៌ខ្មៅនោះពេលសត្វជ្រូកពណ៌ក្រហមនេះចូលទៅដល់ក្នុងផ្ទះរបស់វាវាក៏ដាក់រទេះចុះហើយវាក៏ចេញមកដកការ៉ុតដែលនៅសល់តែ2មើមប៉ុណ្ណោះយកមកស៊ីឆៅភ្លាមសម្រួលនឹងការស្រេកឃ្លានរបស់វាក្រោយមកវាក៏ប្រាស់ខ្លួនដេកលក់នៅលើដីបាត់ទៅឆ្លៀតឱកាសនៅពេលជ្រូកពណ៌ក្រហមនេះដេកលក់ឆ្កែព្រៃខ្មៅក៏ចូលទៅក្នុងផ្ទះឃើញផ្លែល្ពៅពណ៌ក្រហមមូលដូចបាល់វាលែងនឹកឃើញចង់ស៊ីសាច់ជ្រូកពេលនេះវាបែរគិតថាយកផ្លែល្ពៅនេះទៅធ្វើម្ហូបវិញផ្លែល្ពៅនេះគួរឲ្យឆ្ងាញ់ណាស់សត្វឆ្កែព្រៃកំពុងតែរិះរកមធ្យោបាយធ្វើយ៉ាងណាសូមចែកចំណាយពីសត្វជ្រូកពណ៌ក្រហមនោះឲ្យបានពន្ធិឆ្ងាញ់ណាមើលទៅអាហាឆ្ងាញ់ណាឆ្ងាញ់ណាពេលដែលវាកំពុងតែកឹកវាក៏រត់ចេញមកសម្លឹងមើលទៅសួនច្បារវាគ្មានសណ្ដាប់ធ្នាប់ហើយមើលមកក្នុងបន្ទប់បាយវិញមានចានមានឆ្នាំងកកង្វល់រកអ្វីមកព្រៀបផ្ទឹមពុំបានដើម្បីយកចិត្តសត្វជ្រូកឆ្កែព្រៃខ្មៅជួយបោសសម្អាតបន្ទប់បាយឲ្យស្អាតដើម្បីឲ្យជ្រូកពណ៌ក្រហមនេះវាពេញចិត្តសត្វឆ្កែព្រៃក៏បានអញ្ជើញជ្រូកទៅកន្លែងរបស់វាល្អណាស់សូនច្បាស់នឹងផ្ទះខ្ញុំចម្រុះរើស្រាប់តែហើយបើសិនជាសម្លាញ់ឯងឲ្យខ្ញុំទៅនៅចាំទៅសត្វជ្រូកពណ៌ក្រហមវាគ្មានការផិតផ័យជាមួយនឹងឆ្កែព្រៃខ្មៅនោះឡើយវាដឹកដៃឆ្កែព្រៃទៅចង្អុលអំពីរឿងព្រះអាទិត្យនេះមិនមែនជាព្រះអាទិត្យទេគឺជាផ្លែល្ពៅណាអ្នកខ្ញុំប្រកាសធ្វើម្ហូបណាចាប់ខ្ញុំធ្វើឲ្យហូបណាឥឡូវនេះវាធ្វើការជាមួយគ្នាវាដាំដំណាំនឹងស្រោចទឹកហើយសត្វឆ្កែព្រៃនេះវាយកផ្លែល្ពៅទៅធ្វើជាម្ហូបជាបង្អែមជាដំណាប់ដោយសារការប៉ិនប្រសប់របស់សត្វឆ្កែព្រៃខ្មៅដែលមានថ្វីដៃក្នុងការធ្វើម្ហូបនោះសត្វទាំងពីរក៏ខ្លាចទៅជាមិត្តជិតស្និទ្ធពេលល្ងាចពួកវាតែងតែនាំគ្នាទៅអង្គុយមើលព្រះអាទិត្យលិចព្រោះថានៅរដូវក្តៅទីមេឃមានសម្រស់ល្អខ្លាំងណាស់បែរអញ្ចឹងវាទាំងពីរអាចទៅជាមិត្តជិតស្និទ្ធតែគ្នាហើយមែនទេត្រូវហើយវាទាំងពីរអ្នកខ្លាចទៅហើយអ្នកអាចជ្រូកពណ៌ក្រហមនោះវាលែងលបឡើងលើភ្នំទៀតហើយតែនិយាយចឹងធម្មជាតិបង្កើតមនុស្សខុសគេមែនទេអើត្រូវហើយសត្វដែលធម្មជាតិបង្កើតមកវាតែងតែមានឈ្មោះរបស់វាជានិច្ចនឹងណាគឺពិតជាអស្ចារ្យណាស់តែយ៉ាងធ្វើម៉េចយើងបានស្គាល់សត្វទាំងអស់នោះទៅយើងមិនអាចស្ដាប់សត្វទាំងអស់នោះបានគ្រប់ទីហើយយើងក៏មិនបានជួយវាដែរតែឡោះសំណាមសត្វនោះមានត្រូវហើយមកវាធំគ្រាន់តែលើកវានឹងប្រហែលជាមិនបានធំឯណាគ្មានទេព្រោះថាសត្វយក្សទាំងអស់នោះវាបាត់រូបរាងលើផែនដីយើងហើយបាត់បង់រូបរាងផែនដីនោះទេមានជឿឲ្យទេឲ្យថាសត្វទាំងអស់នោះបាត់បង់ហើយលោកអើអាចទៀនរឿងនេះប្រាប់ខ្ញុំបានទេហើយសត្វដែលមាននៅលើផែនដីយើងរហូតដល់សប្ដីនេះសត្វអីខ្លះទៅអើគឺជាសត្វដែលរស់នៅក្នុងសួនច្បារឬក៏ហៅថាសត្វអីអញ្ចឹងណាសត្វនោះហៅថាមីឆាម៉ាឆាមីឆាគឺជាសត្វកំពីងដងហើយចំណែកម៉ាឆាគឺជាសត្វខ្លាឃ្មុំមិត្តរបស់សត្វមួយគូនេះ
វារស់នៅផ្សេងផ្សេងគ្នាព្រោះថាសត្វទាំងពីរនេះវាមានមាឌខុសគ្នាសត្វកំពីងដងវារស់នៅក្នុងរូងដីហើយចំណែកសត្វខ្លាឃ្មុំវារស់នៅក្នុងរូងថ្មម៉ាឆាវាមានរូងរបស់វាឆាតឆាយក៏ប៉ុន្តែគួរឲ្យស្ដាយមីឆាដែលជាមិត្តរបស់វានោះមិនអាចចូលមកលេងបានឡើយព្រោះរូងរបស់វាតូចជាងមីរបស់វានៅពេលម៉ាឆាមកលេងផ្ទះមិត្តរបស់វាម្ដងម្ដងវាតែងតែលូកដៃរបស់វាទៅកកាយនៅឯមាត់រូងអូបងជួយអត់ដល់តោះយូរតោះយូរទៅនេះជារដូវការរីកមីឆាវាចេញពីក្នុងរូងរបស់វាមកដកដង្ហើមស្រូបយកខ្យល់អាកាសភ្លាមនោះវានឹកឃើញមិត្តរបស់វាភ្លាមគឺម៉ាឆាសត្វកំពីងដងវាក៏ធ្វើដំណើរឆ្ពោះទៅរូងសម្ដែងរបស់វាពេលធ្វើដំណើរមកដល់រូងម៉ាឆាវាក៏យកកញ្ចក់របស់វាធ្វើជាសញ្ញាដើម្បីដាស់មិត្តរបស់វាឲ្យចេញមកលេងជាមួយនឹងវាចាញ់មកផឹកកាហ្វេជាមួយគ្នាតែណាអាម៉ាម៉ាដាក់ទឹកខ្មុំនេះចូលទៅក្នុងកាហ្វេទៅប្រហែលជាមានរសជាតិហើយមើលតើមិត្តសម្លាញ់តាំងពីនេះគេនិយាយរៀបរាប់ពីការស្រមើស្រមៃរបស់គេនៅរដូវការរីកនេះយើងគិតធ្វើដំណើរទៅតាមតាមឆ្នេរទន្លេហើយនឹងយើងអង្គុយសម្រាកក្រោមដើមឈើសប្បាយណាស់ណាក្រោយពីមួយមតិគ្នាហើយម៉ាឆាបានរៀបចំចំណីអាហារមានបង្អែមរៀបចំដាក់ចូលទៅក្នុងកន្ត្រកទាំងអស់ដាក់ចូលកន្ត្រកអីយូយ៉ាយ៉ាពេលនេះបានឆ្ងាញ់មកហើយមាននំគ្រប់បែបយ៉ាងទាំងអស់មានតាំងពីដំណាប់ការ៉ុតនិងនំធ្វើអំពីការ៉ុតទៀតផងណាចាំខ្ញុំមកជិះដាក់យកកន្ត្រកនេះចោលព្រោះវាធ្ងន់ខ្លាំងណាស់ហើយយូរម្បាទេអរគុណអរគុណអមអីទេយើងនាំគ្នាទៅហូបនៅឆ្នេរទៅឡោះមើលតែក្រោមដើមពោរបស់យើងនោះក្រោយពីវាបរិភោគហើយវានាំគ្នាដួសទឹកទន្លេមកផឹកមិនចាំបាច់ដើរទៅរកទីឆ្ងាយឡើយណាចំណីអាហារទាំងនេះណាពិតជាឆ្ងាញ់អស្ចារ្យរំពេចនោះមានទន្សាយមួយមកពីឆ្ងាយស្រែកស៊ីចំណីម៉ាឆាអននំធ្វើពីក្រដាសណាមានតែមិនយកទៅនេះយាយអូយក្រោយពីបរិភោគឆ្អើរហើយខ្ញុំមានចិត្តចង់ទៅដេកអើយណាងួយគេអស់ទៅហើយពួកគេនាំគ្នាសម្រាកនៅទីនេះរហូតដល់ព្រះអាទិត្យរៀបលិចទៅគេរូបព្រះស្ទុះងើបឡើងរៀបចំអីវ៉ៃអីវ៉ាន់ដាក់ក្នុងកន្ត្រកហើយនាំគ្នាធ្វើដំណើរទៅផ្ទះរៀងរៀងខ្លួនជួនកាលវាទាំងពីរអ្នកក៏បបួលគ្នាមកស្ទូចត្រីហើយចំណែកម៉ាឆានាងខំប្រឹងចាក់កន្សែងចាក់ហើយចាក់ទៀតចាក់យ៉ាងញាប់ដៃញាប់ជើងបំផុតដើម្បីឲ្យទាន់រដូវដើមរដូវនេះចិត្តផុតរដូវការរីកចូលរដូវភ្លៀងហើយថ្ងៃនេះមីកអុសស្អាតពពកបាំងចិត្តភ្លៀងក៏ធ្លាក់ចុះមករន្ទះលាន់លឺក្ដុំក្ដាំងពេលនោះមីឆាគេចាប់បីសំឡាញ់របស់គេរត់កាត់ភ្លៀងតម្រង់រូងរបស់វាតែម្ដងលុះមកដល់រូងសត្វខ្លាឃ្មុំខ្លាឃ្មុំក៏បង្កាត់ភ្លើងកម្ដៅខ្លួនដើម្បីឲ្យស្ងួតទឹកនៅរដូវក្តៅពេលថ្ងៃយូរជាងយប់មិត្តសម្លាញ់តាំងពីនេះកំពុងតែសំឡេងសម្ដែងគ្នានៅក្រោមពន្លឺព្រះអាទិត្យនៅពេលថ្ងៃរហូតដល់ពេលយប់នៅក្រោមពន្លឺព្រះច័ន្ទគេនៅតែសំឡេងសម្ដែងគ្នារហូតបន្ទាប់មកគេក៏សម្ដែងចិត្តបែកគ្នាដើម្បីទៅរកកន្លែងដេករៀងរៀងខ្លួនមច្ឆាជាសត្វកំពីងដងបានចូលមកដល់រូងរបស់វាហើយវាតម្រង់ទៅក្រែកដេកតែម្ដងហើយចំណែកមីឆាជាសត្វខ្លាឃ្មុំវាដេកនៅក្នុងរូងរបស់វានៅលើកំរាលពុកដែលធ្វើអំពីផ្លែឈើក្រៀមនិងវាដេកប្រមាស្រមៃនំដ៏ឆ្ងាញ់ពិសារបស់ម៉ាឆាធ្វើឲ្យវាស៊ីនៅរដូវក្តៅនោះចំណែកម៉ាឆាវិញនាងគិតតែពីចាក់កន្សែងទាំងយប់ទាំងថ្ងៃគឺត្រៀមដើម្បីឲ្យមីឆាជាសម្លាញ់របស់គេឲ្យបានមុនរដូវរងានេះនេះគឺជាថ្ងៃចុងក្រោយនិមិត្តសម្លាញ់ទាំងពីរដើរលេងកំសាន្តជាមួយគ្នាព្រោះថារដូវរងានឹងឈានចូលមកដល់ហើយសម្លាញ់ារីសហាអូទៅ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 ទ
ៃនៅខ្ញុំក្រផងណាខ្ញុំក៏លុបដកអីដល់ណមកឆសត្វខ្លាឃ្មុំដែលខំធ្វើដំណើរឆ្ងាយទៅឆ្ងាយទៅដើម្បីតម្រង់ទៅរូងភ្នំរបស់វាឯម៉ាឆាសត្វកំពីងដូងក៏ដើរវើត្រឡប់ចូលទៅក្នុងរូងវាដែរនៅក្នុងរូងថ្មរបស់មីឆាវាកំពុងតែរុំកសែងរុំកកដេកយ៉ាងស្ងៀមស្ងាត់នៅលើកម្រាលពូកដែលធ្វើអំពីស្លឹកឈើក្រៀមនៅរដូវធ្លាក់ទឹកកកវាក៏ដូច្នោះហើយសត្វទាំងអស់តែងតែស្ងំនៅក្នុងរូងរៀងរៀងខ្លួនតែពួកគេបានសម័យអីខ្លះទេគេសម័យសម័យនៅខែក្តៅពេលតែគេដើរកំសាន្តនៅឆ្នេរទន្លេនឹងណាគេដើរពេកនេះក្រុមណាបោតទៀតតែអើចាំឲ្យម៉ែរងាចូលយ៉ាងណាតាអ្នកទាំងអស់គ្នាមកមកណាខ្ញុំមានរបស់អ្វីមួយរបស់នោះជាស្អីទៅគេជាប្រអប់ប៉ាលីអ្នកទាំងពីរត្រៀមខ្លួនហើយណាខ្ញុំបានរបស់ហើយអើអូអើគឺខ្លាញ់តាបានចេញមកហេតុអីក៏ឯងយករបស់នេះមកធ្វើអីសម្លេងរបស់វាលាន់ឮខ្លាំងដាស់ជាខ្លាំងណាស់អើយបែកក្តារសជាអស់ហើយអើយចាប់លំតែយើខ្លាំងខ្លាំងណាស់អ្នកទាំងអស់គ្នានិយាយអញ្ចឹងផ្ទាល់មកទៅជប់អីសាច់អើយដល់និយាយអញ្ចឹងយើងនឹងដល់រឿងនីតិមួយចង់និយាយឲ្យពួកឯងស្ដាប់អូបានចុះលោកឯងចាំនិយាយតាំងលោកឯងចាំនិយាយទៅខ្ញុំឥឡូវនេះចាំស្ដាប់ណារឿងបីសែរបស់លោកត្រាវិនស្គីនៅក្នុងទូដាក់ខោអាវរបស់លោកតាវិនស្គីមានបីសាច់មួយឈ្មោះថាអ៊ីញ៉ាចំណីអាហាររបស់បីសាច់គឺការបន្លាយគេទៅវាអាចរស់នៅបានជារៀងរហូតថ្ងៃនេះដូចជាស្រីឃ្លានដល់ហើយបើបានបន្លាយឲ្យគេខ្លាចទៅមានកម្លាំងឡើងវិញបីសាច់បើសិនជាចង់រស់នៅឲ្យមានកម្លាំងខ្លាំងក្លាលុះត្រាតែបានបន្លាយមនុស្សឲ្យខ្លាចនេះហើយគឺជាចំណីរបស់បីសាច់អ៊ីញ៉ាបានមកស្នាក់នៅក្នុងផ្ទះរបស់សាស្ត្រាចារ្យដូរ៉ាន់ត្រីថ្ងៃនេះគឺជាថ្ងៃពុទ្ធដូច្នេះហើយយើងច្បាស់ជាបានបន្លាយកូនសិស្សរបស់សាស្ត្រាចារ្យត្រាវិនស្គីទៀតហើយបន្តែទៀតមានក្មេងប្រុសក្មេងស្រីយើងនឹងបន្លាយយកចំណៃអារម្មណ៍មកជួយកម្លាំងរបស់យើងហើយអូដល់មកហើយតើប៉ណ្ណេះបានការហើយអូទ្វាក៏ដឹងរੋហើយទេលោកគ្រូខ្ញុំមិនបានចុះអាការមកទេមិនបាច់បើកទូនោះទេនេះគឺជាសម្លេងសាស្ត្រីម្នាក់ឈ្មោះក្លេម៉ង់ទីនហើយឯកលោកសាស្ត្រាចារ្យមិនឲ្យកូនសិស្សពាក់អាវក្រៅមកដើម្បីបើកទូរបស់ខ្ញុំនេះអូយសួយដល់ហើយចាប់អស់យូរឡងនេះមកគ្រូហើយឯដោះអាវក្រៅដាក់ទៅក្នុងទូភ្លាមទៅគឺជាកុមារីម្នាក់ដ៏ស្អាតលេវីយូឡុងទៀតផងគេម្នាក់នេះយើងដូចជាម្ដាយស្គាល់សោះពេលនេះបានឆ្ងាញ់មកហើយលោកចង់ធ្វើឲ្យខ្ញុំខ្លាចទេអូហូខ្ញុំដឹងហើយបីសាច់ក្នុងទូខោអាវតែតែបន្លាយក្មេងចឹងអញតែក្មេងគ្រូថ្នាក់ឯដល់ក្មេងទេខ្ញុំសូមអនុញ្ញាតឲ្យលោកគាត់ឈ្មោះខ្ញុំចឹងខ្ញុំឈ្មោះអាបេទីនចឹងចំណែកលោកឈ្មោះអីដែរអូអ៊ីយ៉ាអ៊ីយ៉ាអបេទីណាកូនកំពុងតែធ្វើស្អីគ្រូនៅចាំណាឲ្យលឺឡើងទៅយើងចាប់ផ្ដើមធ្វើភ្លាមទៅអីញ៉ាបន្តិចទៀតជួបគ្នាកុំធញត្រាន់អីឯសោះណាខ្ញុំធ្លាប់អស់ហើយជួបដល់បិសាចក្នុងទូខោអាវនោះអើយពេលនេះខ្ញុំច្បាស់ជាអត់លាក់ហើយក៏ប៉ុន្តែបានស្ដាប់សំឡេងយូឡុងរបស់នាងតូចនេះដូចជាសប្បាយចិត្តយ៉ាងដែរទោះបីយ៉ាងណាក៏ដោយក៏យើងមិនអាចបបោកចំណីអាហារឆ្ងាញ់បានដែរអីញ៉ាលោកមិនបាច់ធ្វើអ្វីឲ្យខ្ញុំខ្លាចទៀតទេខ្ញុំមិនខ្លាចឡើយព្រោះខ្ញុំដឹងសារជារបស់លោកណាបីសាច់អ៊ីញ៉ាអស់សង្ឃឹមដាក់ក្បាលអន់ចុះសងំស្ងៀមក៏ប៉ុន្តែអ៊ីញ៉ានៅតែរងចាំបែលទីមជានិច
ព្រោះពេលនេះវាអត់សុខខ្លាំងណាស់សួស្តីអញ្ញាលោកមិនទៅអត់កម្លាំងទេថ្ងៃនេះខ្ញុំលែងមានចិត្តចង់មកចិត្តទូនេះទៀតហើយគឺម្ដាយខ្ញុំតាំងតែយកក្អែខ្ញុំទៅដាក់ក្នុងទូឲ្យព្រោះខ្ញុំខ្លាចមិនសាច់នៅក្នុងទូក្អែខ្លាំងណាស់ខ្ញុំមិនហ៊ានបើកទូនោះទេគេនិយាយត្រូវខ្ញុំក៏ខ្លាចបីសាច់ដូចតែគ្នាហ្នឹងចាប់ទៅពេលនេះទៅកំសងសាច់អីទៀតណាក្រោយពីអេបាទីនបានបញ្យល់ប្រាប់ក្មេងៗទាំងអស់នោះមកក្មេងៗក៏លែងភ័យខ្លាចជាមួយអ៊ីញ៉ាទៀតហើយលាសិនហើយអ៊ីញ៉ាចាប់ពីពេលនោះមកអ៊ីញ៉ាមិនអាចធ្វើឲ្យគេភ័យដូច្នេះវាក៏អត់ចំណីអាហារទៅតាមនោះដែរអ៊ីញ៉ាលោកកពុះទៅកាត់អីហ្នឹងនាងទុយអាបាទីនអានាងក៏ដឹងស្រាប់ហើយបើខ្ញុំមិនអាចធ្វើឲ្យគេភ័យទេខ្ញុំប្រកាសជាស្លាប់ហើយអ៊ីញ៉ាខ្ញុំមិនចង់ឲ្យលោកស្លាប់ទេដូច្នេះលោកគួរតែចេញទៅក្រៅជាមួយនឹងខ្ញុំតើដើម្បីអារម្មណ៍របស់លោកធំពេលនេះលោកក៏តែបន្លាចមនុស្សខកខើចទៅក៏បន្លាចមនុស្សស្លាប់ត្រង់ឯងនាងទុយអាបាទីនគ្រូទុកចិត្តលើឯងហើយការចេញទៅប្រឡងប្រជែងលើកនេះឯងត្រូវតែជួយលេខមួយឲ្យបានណាពេលនេះឱកាសហុចឲ្យខ្ញុំហើយខ្ញុំត្រូវតែធ្វើយ៉ាងណាឲ្យអាល់បេទីននេះភ័យខ្លាចខ្ញុំនឹងមានកម្លាំងឡើងវិញអអីញ៉ាឯងកំពុះប្រាប់ដាស់ឲ្យសោះប្រមូលអារម្មណ៍ចាំអាចកាពះវិញតែនអីញ៉ាធ្វើតាមបេទីនដោយស្រូបយកខ្លាំងនឹងចំណីអាហារចូលក្នុងច្រមុះរបស់វាចាប់តាំងពីពេលនោះមកបីសាអីញ៉ាលែងនៅក្នុងទូកៅរបស់សាស្ត្រាចារ្យត្រាវិនស្គីទៀតហើយរត់នៅយ៉ាងម៉េចទៅលោកអេកាស្តូខ្ញុំភ័យខ្លាចខ្លាំងណាស់លោកអេកុំខ្លាចអីកាលនោះបីសាអ៊ីញ៉ាបានធ្វើដំណើរទៅសំដែងដូចរន្ត្រីជាមួយអាល់បេទីនរហូតព្រោះថាបីសានេះវាស្រូតរហូតវិញហើយលេងការទៀតហើយណាអូយខ្ញុំចិត្តចិត្តស្ដាប់ណាស់លោកអេកាស្តូរត់ចាក់បេទីននឹងធ្វើអីដែរតើអាល់បេទីននឹងខ្លាចទៅជាអ្នកកូនវិយូឡុងយ៉ាងល្បីល្បាញដែលគេទទួលស្គាល់ទូទាំងពេជ្រប្រទេសទាំងអស់គឺគេមានឈ្មោះល្បីល្បាញខ្លាំងណាស់ខាងកូនវិយូឡុងនេះអ៊ីញ៉ាចាំមិនដឹងអូអ៊ីញ៉ាគេធ្វើដំណើរទៅតាមអេបឺទីនគ្រប់ទីកន្លែងទាំងអស់ដើម្បីសម្ដែងតន្ត្រីហើយជួយជ្រោមជ្រែងអាល់បេនីឲ្យខ្លាចទៅជាតន្ត្រីករដ៏ល្បីល្បាញបំផុតក្នុងពិភពលោករឿងនេះល្អអស្ចារ្យក៏ប៉ុន្តែស្ដាប់ទៅក៏ឲ្យភ័យខ្លាចខ្លាំងណាស់ខ្ញុំចង់ខ្លាចជាអ្នកតន្ត្រីបើចឹងខ្ញុំរត់ទៅជើងស្គាល់សិនអើយយើងទាំងអស់គ្នាបង្កើតជាតន្ត្រីមួយទេអូល្អក្រាន់បានតើនេះអើយឥឡូវអត់អាយចង់លេងបាត់ភ្លេងអីខ្ញុំចង់លេងចម្រៀងសម័យអើបើអញ្ចឹងចង់លេងបណ្ដារមណាទេចឹងមិនបាត់ភ្លេងរបស់យើងល្អដែរទេលោកអេកាស្តាតែមើលទៅគ្រាន់បើដែរប៉ុន្តែរឿងដូចជារញ៉េរញ៉ៃបន្តិចពួកឯងទាំងអស់គ្នាត្រូវតែប្រមូលអារម្មណ៍ទៅវាពីរោះមកពីពួកយើងលេងនៅក្នុងផ្ទះដូច្នេះហើយបានវាមិនសូវពីរោះប្រហែលជាមិនមែនចឹងទេអូឯងចង់និយាយអំពីអេកូត្រូវហើយអូជឿនៅឃើញរឿងមួយណាហើយនិយាយទៅពួកយើងស្ដាប់ពួកយើងចាំដូច្នេះឆាប់ទុកឧបករណ៍តន្ត្រីរបស់ពួកឯងស្រួលសិនទៅហើយចាំស្ដាប់ណារឿងមហាយៈអេកូហេតុអីក៏ប៉ាមិនឲ្យខ្ញុំទៅជាមួយម្ដាយរបស់ឯងត្រូវការឯងដើម្បីលូតនំឯងចំណាយប៉ាវិញប៉ាទៅនៅសាត្រីមិនបាច់ត្រូវការចំណុយរបស់ឯងទេដូឡឹងកូនឆាប់ទៅជួយលូតនំម្ដាយទៅប៉ាទៅហើយណា
ប្រមណានីលោកនំស្នោដងរបស់វាតល់តដាច់អស់និងយកលុយទៅឲ្យម្ដាយរបស់វានៅចាំឯផ្ទះក្រោយពីបកលុយឲ្យម្ដាយរបស់វាអស់ហើយវាក៏រត់ទៅឆ្នេរសមុទ្រដើម្បីរងចាំឪរបស់វាត្រឡប់មកពីនេសាទត្រីវិញការរងចាំរបស់វាចាំបាត់ចាំបាត់វាក៏អស់សង្ឃឹមក៏ដាច់ឆ្លងតាមផ្លូវទៅក្រោមម្លប់ដងទាំងឡាយរហូតចូលទៅដល់ព្រៃជ្រៅជិតភ្នំមួយនៅក្នុងព្រៃនេះសម្បូរទៅដោយផ្លែឈើហូបផ្លែវាដើរបន្តរហូតទៅដល់ជើងភ្នំមហាយៈអេកូវាក៏អង្គុយលើដុំថ្មមួយដែលបាក់បែកហើយវាក៏សម្លឹងទៅឆ្ងាយហើយអង្គុយគិតនៅចំពោះមុខវាមានកំពូលភ្នំមួយយ៉ាងធំវាក៏ងើបឡើងសម្លឹងរកមើលវាក៏មានការងឿងឆ្កល់ជាខ្លាំងយើងជិះប្រឡាញ់ឯងហើយឯងចិត្តអាក្រក់ខ្លាំងណាស់យើងឈប់ស្រឡាញ់ឯងហើយឯងចិត្តអាក្រក់ណាស់ក្រោយពីលឺសំឡេងបន្តវិញមកគ្វីមាននេះភ័យតក់ស្រុតយ៉ាងខ្លាំងអាក្រក់ចិត្តដូចយេរីឆានអាក្រក់ចិត្តដូចដូចយេរីឆានអាមានជាកំពុងតែចាញ់ចាយយើងតាំងហើយឈប់មកងាយខ្ញុំទៅហើយឈប់មកងាយខ្ញុំទៅម៉ែមានអាចាក់ស្គតមួយនៅលើកំពូលភ្នំហើយវាកំពុងតែចាញ់ចាយកូនអូកូនចង់និយាយវិជ្ជាអីកូននោះមែនទេហើយចុះគេថាអីកូនដែរខ្ញុំស្រេចឲ្យវាថាវាខុសខានឯងត្រឡប់ទៅនិយាយជាមួយនឹងគេទៅថាខ្ញុំស្រឡាញ់ឯងឯងនឹងបានចម្លើយពីវាជាមិនខានខ្ញុំមិនអាចស្រេចប្រាប់មហាជិះនៅឯកំពូលភ្នំថាខ្ញុំស្រឡាញ់គាត់កើតទេព្រោះថាមើលទៅគាត់អាក្រក់ណាស់ភ្នែកធំធំប៉ុនថ្មអញ្ចឹងម្យ៉ាងទៀតបើតែខ្ញុំនិយាយទៅហើយអ្នកផងទាំងពងលើគេច្បាស់ជាសើចឲ្យខ្ញុំស្លាប់ហើយគេធ្វើយ៉ាងម៉េចអញ្ចឹងចាំបងឯងជិះខ្ញុំតើឯងគិតយ៉ាងម៉េចចាំបងឯងខ្ញុំអាចនិយាយបានថាខ្ញុំស្រឡាញ់ឯងតើបងជាឯងស្អាតណាស់ដូចជាព្រះអាទិត្យចឹងនិយាយខ្សឹបចឹងប្រហែលជាមិនលឺទេឯងស្អាតណាស់ដូចព្រះអាទិត្យចឹងឯងស្អាតណាស់ដូចព្រះអាទិត្យចឹងអោចាអោចាខ្លាំងណាអោចាអោចាខ្លាំងណាម៉ែនិយាយត្រូវហើយមានថាឆ្លាញ់គេដែរទេគាត់បាននិយាយថាម៉ាគាត់ត្រាច់បាក់ខ្លាំងណាក្រោយពីបានលើសំឡេងកូននិយាយដូច្នេះឪពុកសប្បាយរីករាយខ្លាំងណាស់ចាប់កូនលើកឡើងវិះប៉ះជាមួយនឹងផ្លែដូងដែលជ្រុះនៅតាមឆ្នេរសមុទ្រនេះប៉ាប៉ាដឹងទេកូនបានជួបយក្សនៅលើកំពូលភ្នំហើយកូនបាននិយាយឆ្លើយខុសគ្នាទៅរួចចាប់កូនបាននិយាយអ្វីជាមួយយក្សដែរខ្ញុំចង់ទៅលេងភ្លេងនៅលើជើងភ្នំខ្ញុំក៏ចង់ដែរចំណែកខ្ញុំវិញក៏ចង់ដែរព្រោះមានអារម្មណ៍ល្អអាយយ៉ូអើឈឺណាស់រឿងមហាយៈអេកូហេតុអីក៏ប៉ាមិនឲ្យខ្ញុំទៅជាមួយម្ដាយរបស់ឯងត្រូវការឯងដើម្បីលោតនំឯងចំណាយប៉ាវិញប៉ាទៅនេសាទត្រីមិនបាច់ត្រូវការជំនួយរបស់ឯងទេដូចឡឹង
កូនឆាប់ទៅជួយលោកនោះម្ដាយទៅប៉ាទៅហើយណាមែនប្រុសម្នាក់នេះលោកនំស្នោដងរបស់វាតល់តែដាច់អស់នឹងយកលុយទៅឲ្យម្ដាយរបស់វានៅចាំឯផ្ទះក្រោយពីបកលុយឲ្យម្ដាយរបស់វាអស់ហើយវាក៏រត់ទៅឆ្នេរសមុទ្រដើម្បីរងចាំឪរបស់វាត្រឡប់មកពីនេសាទត្រីវិញការរងចាំរបស់វាចាំបាត់ចាំបាត់វាក៏អស់សង្ឃឹមក៏ដាច់ឆ្លងតាមផ្លូវទៅក្រោមលប់ដងទាំងឡាយរហូតចូលទៅដល់ព្រៃជ្រៅជិតភ្នំមួយនៅក្នុងព្រៃនេះសម្បូរទៅដោយផ្លែឈើហូបផ្លែវាដើរបន្តរហូតទៅដល់ជើងភ្នំមហាយៈអេកូវាក៏អង្គុយលើដុំថ្មមួយដែលបាក់បែកហើយវាក៏សម្លឹងទៅឆ្ងាយហើយអង្គុយគិតនៅចំពោះមុខវាមានកំពូលភ្នំមួយយ៉ាងធំវាក៏ងើបឡើងសម្លឹងរកមើលវាក៏មានការងឿងឆ្កល់ជាខ្លាំងយើងចាប់ស្រឡាញ់ឯងហើយឯងចិត្តអាក្រក់ខ្លាំងណាស់យើងឈប់ស្រឡាញ់ឯងហើយឯងចិត្តអាក្រក់ណាស់អីយ៉ាមិនចេះក្រោយពីលឺសំឡេងបន្តវិញមកគ្វីមានអ្នកភ័យតក់ស្លុតយ៉ាងខ្លាំងអាក្រក់ចិត្តដូចយានិឆានអាក្រក់ចិត្តដូចដូចយានិឆានអាមានជាកំពុងទៅចាញ់ចាល់យើងតាំងឯងឈប់មកងាយខ្ញុំទៅឯងឈប់មកងាយខ្ញុំទៅម៉ែមានអាជាឈួតមួយនៅលើកំពូលភ្នំហើយវាកំពុងទៅចាញ់ចាល់កូនអូកូនចង់និយាយពីយាអេកូនោះមែនទេហើយចុះគេថាអីឯកូនដែរខ្ញុំស្រេចឲ្យវាថាវាខុសខានឯងត្រឡប់ទៅនិយាយជាមួយនឹងគេទៅថាខ្ញុំស្រឡាញ់ឯងឯងនឹងបានចម្លើយពីវាជាមិនខានខ្ញុំមិនអាចស្រេចប្រាប់មហាជាតិនៅឯកំពូលភ្នំថាខ្ញុំស្រឡាញ់គាត់កើតទេព្រោះថាមើលទៅគាត់អាក្រក់ណាស់ភ្នែកធំធំប៉ុនថ្មអញ្ចឹងម្យ៉ាងទៀតពេលដែលខ្ញុំនិយាយទៅហើយអ្នកផងទាំងពងលើគេច្បាស់ជាសើចឲ្យខ្ញុំស្លាប់ហើយគេធ្វើយ៉ាងម៉េចចឹងចុះបើឯងជាខ្ញុំតើឯងគិតយ៉ាងម៉េចចំពោះឯងខ្ញុំអាចនិយាយបានថាខ្ញុំស្រឡាញ់ឯងតើបងជាឯងស្អាតណាស់ដូចជាព្រះអាទិត្យចឹងនិយាយខ្សឹបចឹងប្រហែលជាមិនលឺទេឯងស្អាតណាស់ដូចព្រះអាទិត្យចឹងឯងស្អាតណាស់ដូចព្រះអាទិត្យចឹងអូចាអោចាអោចាខ្លាំងណាអោចាអោចាខ្លាំងណាម៉ែនិយាយត្រូវហើយមានថាឆ្លាញ់គេដែរទេគាត់បាននិយាយថាម៉ាគាត់ឆ្លាញ់ប៉ាខ្លាំងណាក្រោយពីបានលឺសំឡេងកូននិយាយដូច្នេះឪពុកសប្បាយរីករាយខ្លាំងណាស់ចាប់កូនលើកឡើងវិះប៉ះជាមួយនឹងផ្លែដូងដែលជ្រុះនៅតាមឆ្នេរសមុទ្រនេះប៉ាប៉ាដឹងទេកូនបានជួបយក្សនៅលើកំពូលភ្នំហើយកូនបាននិយាយឆ្លើយខុសគ្នាទេរួចចាប់កូនបាននិយាយអ្វីជាមួយយក្សដែរខ្ញុំចង់ទៅលេងភ្លេងនៅលើជើងភ្នំខ្ញុំក៏ចង់ដែរចំណែកខ្ញុំវិញក៏ចង់ដែរព្រោះមានអារម្មណ៍ល្អអាយយអូឈឺណាស់
ពួកឯងមិនឃើញទេឯងយើងកំពុងតែជីកដីដើម្បីធ្វើសួនច្បារហើយដាំផ្ការទល់មុខផ្ទះយើងនឹងណាគឺឯងឃើញទេចម្រោះពណ៌ហ្នឹងឯងអើត្រូវហើយដូចជាផ្ការសួនច្បារនេះទេត្រូវណាហើយអញ្ចឹងមែនគួរឲ្យបង្កើតសត្វផងបង្កើតសួនសិននៅទីនេះដើម្បីអីដែរដើម្បីឲ្យសត្វទាំងអស់នៅវាស៊ីស្មៅធម្មជាតិផ្ការផ្លែប្រុងព្រឹត្តល្អមែនហើយឲ្យកាត់ស្ទាល់ល្អមែនបើអញ្ចឹងចាំយើងនិទានរឿងឲ្យពួកឯងស្ដាប់ណាវាសត្វចិញ្ចឹមនៅក្នុងសួនសត្វធ្លាក់ខ្លួនឈឺទាំងអស់ថ្ងៃមួយនាយកសួនសត្វបានធ្ងោថាអលីហិនហើយអូហើយហើយមានរឿងស្អីនឹងលោកអូល្អហើយលោកច ਵਾਈ ស្រុកមកតពេលល្អណាស់អើយក្នុងសួនសត្វរបស់ខ្ញុំសត្វទាំងអស់ឈឺខ្ទេចថាម៉េចមានជំងឺខ្ញុំក៏បដឹកដែរអូត្រីសនឹងក៏ឈឺក៏ពើក៏ឈឺហើយអាសត្វកោវែងស្អីគេសិរាស់របស់ខ្ញុំវាចេះក៏ទួពេកតែខ្លួនហើយខ្ញុំក៏យ៉ាងមិនទៅពេទ្យសត្វនៅក្នុងស្រុកទាំងមូលរត់ញាប់ដៃញាប់ជើងដើម្បីបញ្ជូនសត្វទៅពិនិត្យព្យាបាលលោកនាយកអើយខ្ញុំទទួលសពទៅហៅមិត្តរបស់ខ្ញុំដាស់ដើម្បីយកសត្វនេះទៅព្យាបាលទាំងអស់នឹងក៏បារម្ភអីដាក៏បារម្ភអូយខ្ញុំព្រៃអូខ្លាំងណាស់អើនេះឲ្យទៅយកបាត់របស់ខ្ញុំមកខ្ញុំអត់យល់ពីលោកទេសុំទោសណាស់ខ្ញុំនិយាយពីសារអំរំធ្វើបាត់ស្បាស់រីសុំទោសណាស់ឲ្យចុះសួនសាររបស់លោកយ៉ាងម៉េចអូយសុំជួយសុំជួយជួយពេលនោះលោកដុកទ័រអូវ៉ាឃ្លិចបានយកសត្វនីមួយៗមកធ្វើការពិសោធន៍គ្រប់សត្វតែម្ដងអរអរអបុយនេះសុខភាពល្អស្រួលបូរីវាគ្មានឈឺអីទាល់តែសោះវាគ្រាន់តែហើយហត់អស់កលាក់ដល់បណ្ដឹងពីណាបើលោកនិយាយចឹងខ្ញុំព្រៃអូពីយោយទេក្រោយពីបានពិនិត្យសត្វទាំងអស់គ្រប់ក្បាលទៅឃើញថាពួកសត្វទាំងនេះគ្មានឈឺអ្វីទាំងអស់នោះក៏ឡងមក 4-5 ថ្ងៃលោកដុកទ័រក៏វិលត្រឡប់ទៅប្រទេសអាមេរិកវិញខ្ញុំសូមអរគុណលោកច្រើនហើយដែរលោកដុកទ័រគឺខ្ញុំអរគុណហើយអើលឿនសិនហើយដែរពួកបពាន់ពួកវាបានល្អអើយវាចោលអាបុរីវាក៏បាសជួយចង្កាងចឹងហើយអើយពិតជាវីបយក៏យកអើយអាខារុកដេកដួលអត់ដឹកខ្យល់អីទៀតហើយអើយហើយមានតែមជ្ឈបាយមួយទីត្រូវតែបើកមួយសំភើអាសេថតគ្រូពេទ្យទាំងអស់នៅលើពិភពលោកដើម្បីហៅឲ្យគេជួយទៅបាត់គ្រូពេទ្យទៅទួគីគ្រូពេទ្យបាត់ព្រីសហើយទីឯកទេសខាងលៀបពពកកអើឃើញហើយគ្រូពេទ្យពិសេសអើពិតជាពិសេសបើលោកគ្រូពេទ្យទីត្រូវតែទូរស័ព្ទទៅរកគាត់ហើយទៅបាត់អាឡូលោកហ្វ្រាន់ស្ត្រាចអូលោកនាយកគាត់ជួនពេលឡណាខ្ញុំប្រឹងជួយតម្ដៅទៅបរិសរទៅវិសរីផរបរិយនេះខ្ញុំទៅកន្លែងលោកជីវិតខារីខ្ញុំសូមបងលោកហ្វ្រាន់ស្ត្រាចជួយខ្ញុំផងទៅហើយលោកមិនបាច់ព្រួយបារម្ភទេមានខ្ញុំនៅទីនេះហើយមិនបាច់បារម្ភឡើយលោកសាស្ត្រាចារ្យបានយកប្រដាប់ប្រដាធ្វើការពិសោធន៍មកទាំងអស់មករៀបចំនៅទីនេះដើម្បីធ្វើការពិសោធន៍សត្វដែលឈឺទាំងប្រមាណនៅក្នុងសួនសត្វនេះដែលលោកនាយកលោកត្រូវតែថែទាំពួកវាបានសម្រាប់3ថ្ងៃក្រោយមកពួកវារមៀបកម្លាំងកំផៃឡើងវិញហើយហើយវាជាសះស្បើយឡើងវិញហើយលាស្រោយអេលោកស្រីវារស់លោកស្រីមានរឿងអីមិនជាយំសោកយ៉ាងហ្នឹងលោកស្រីហេតុអីមកជាលោកស្រីយំអញ្ចឹងពួកយើងណាចាំបានសិទ្ធសេរីភាពពេលនេះគេកំពុងតែឲ្យយើងឈឺធ្ងន់ហើយហើយចាំមានគ្រូពេទ្យមកពិនិត្យហើយអានៅ
ពួកគេមកពិនិត្យហើយក៏ប៉ុន្តែថាអត់មានឃើញជំងឺអីដែលឈឺនោះទេតែយើងកំពុងតែឈឺធ្ងន់ណាស់ណាតែត្រង់នេះវាតូចពេកណាសួស្ដីលោកឯងអីយ៉ូក៏ដុំខែវាយើងញ៉ាំព្រឺតបដែរចូលបោះស្កាត់ស្វាតចូលឲ្យវាឃើញសតកោនោះក៏ពុតតែឈឺទេហ៎ខ្ញុំពិបាកចិត្តខ្លាំងណាស់ខ្ញុំគិតថាមានបច្ចុប្បន្នមួយជួយគេអើឲ្យឆាប់ជួយបោះជួយបាយទៅហ៎មានអត្តបទចម្លែកគ្រោះថ្នាក់នៅក្នុងសួនសัตว์សូបកាអានលោកនាយកហេតុអីបានជាសួនសัตว์បាត់ទ្វារដូចនេះម៉ែណៃហេតុអីទៅសូមលោកក៏ព្រួយបារម្ភអ្វីគ្មានរឿងអីដែលធ្ងន់ធ្ងរខ្លះខ្លានោះទេដល់ជួយខ្ញុំចុះអោះគាត់ចេញមកទៅសួរគាត់ទេអមែនណាអូយយយយយយតើគាត់គ្នាសុំជួយសុំជួយជួយចូលសុំជួយចូលដល់ពេលនេះអស់រឿងស្អីទៀតហើយសុំជួយក្រោយពីបាល់ទ្វារសួនសត្វនេះមកគេសម្លឹងមើលឃើញដល់មានត្រង់ទេសត្វទាំងអស់វាមានសេរីភាពបន្ទាប់មកទើបគាត់ពង្រីកសួនសត្វនេះឲ្យធំដូចជាវាលមួយសម្រាប់សួនសត្វដទៃទៀតដែលមានសិទ្ធិសេរីភាពគ្រប់គ្រាន់ចាប់តាំងពីពេលនោះមកពួកសត្វទាំងអស់នោះមានសុខភាពល្អប្រសើរជារៀងរហូតសត្វក៏វាត្រូវការសិទ្ធិសេរីភាពដែរតែការបសុរីភាពមែនអើកាស្តរមែនថាជាមើលខ្ញុំធំតែណាខ្ញុំខ្លាចខ្លួនតែជាគ្រូប៉ែព្យាបាលសត្វហើយចាំមើលទៅណាអូកាលីនេះជាកំណត់ល្អណាស់ណាបើសិនជាឯងខ្លាចតែជាគ្រូប៉ែសត្វឯងមានសុខភាពល្អមិនខាននេះណាមែនទេឯងតែពេលអ្នកហ្នឹងអត់ចេះទេអើកាស្តរចេះថែរក្សាសត្វបានល្អណាស់ណាហ្នឹងទេឯងថាម៉េចណាមិនណែចេះណាក៏ចិញ្ចឹមសត្វយើងធ្វើយ៉ាងណាកុំឲ្យវាភ័យខ្លាចទៅគឺបានហើយយើងត្រូវចេះថែទាំវានឹងថ្នាក់ថ្នមវាបានល្អទៅត្រូវហើយធ្វើយ៉ាងណាកុំឲ្យវាភ័យខ្លាចប៉ុន្តែឯងធ្វើខ្ញុំខ្លាចរាល់តែពេលហ្នឹងតែមើលដល់យើងធំឡើងខ្លាចទៅជាគ្រូប៉ែតមកហាត់ពួកឯងកុំឲ្យភ័យខ្លាចឯតទៅទៀតហ្នឹងណាមិនគេរងចាំដល់កាលទៀតទេឯពេលណាតែខ្លាចដណែហើយងឹតទៀតហើយឯងបានជាឯងខ្លាចដល់ពេលយប់វាគ្មានបិសាចទៅទេយប់ខ្លាចញ័រខ្លួនហើយងឹតឈឹងមែនណាខ្ញុំឃើញគេញ័រខ្លួនចេះតែថាហើយថាឯងមែនហ្នឹងណាអូនេះនិយាយចឹងចាំយើងទៀនរឿងឯងមួយដល់អូចឹងនិយាយរឿងតែឱកាសស្ទើរ